លោកគ្រូជួយប្រាប់ពីរបៀបសូត្រធម៌ថ្វាយបង្គំព្រះបីចប់មុនពេលចូលគេងតើមិនមែនតែនសំណួរនេះល្អខ្លាំងមែនតែនហើយខ្ញុំគិតថាជាប្រយោជន៍ដល់បងប្អូនហើយជាពិសេសជាប្រយោជន៍ដល់បងប្អូនមួយចំនួនធំមែនតើមុននឹងយើងចូលគេងនៅពេលដែលយើងធ្វើបែបហ្នឹងមានន័យថាយើងបានត្រៀមខ្លួនរួចជាស្រេចហើយយើងចូលគេងប្រកបទៅដោយទំនុកចិត្តដោយអត់មានភាពភ័យខ្លាចបើបរាណបញ្ជាក់ទៀតថានៅពេលដែលយើងសូត្រធម៌ថ្វាយបង្គំព្រះបីចប់ហើយប្រៀបដូចជាយើងដាក់ពាត់សេមាអញ្ចឹងអញ្ចឹងអត់មានស្អីមកក្បែរយើងទេមានន័យថាការគេងរបស់យើងក៏លក់ស្កប់ស្កល់ហើយអត់មានសមិនអក្រក់អញ្ញ័យកើតឡើងនោះទេអញ្ចឹងជាទម្លាប់របស់ខ្ញុំមុនពេលចូលគេងខ្ញុំសូត្រធម៌3ចប់ហើយក្នុងការសូត្រហ្នឹងខ្ញុំនឹងសូត្រមួយមួយយើងគួរសូត្រ3ចប់ណាទី1សូត្រថាអ្នកមោពុទ្ធស័កអ្នកមោធម្មស័កអ្នកមោសង្ឃស័កមានន័យថាយើងសូត្រជាការរំលឹកដល់គុណព្រះសម្មាសម្ពុទ្ធជាការរំលឹកដល់គុណព្រះធម៌និងជាការរំលឹកដល់គុណព្រះសង្ឃបន្ទាប់ពីសូត្រធម៌3ចប់រំលឹកគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃហើយខ្ញុំផ្ទាល់ជាបទពិសោធន៍ហើយជាការអនុវត្តផ្ទាល់រយៈពេលជាច្រើនឆ្នាំបន្ទាប់ពីការរំលឹកគុណព្រះសម្មាសម្ពុទ្ធរំលឹកគុណព្រះធម៌រំលឹកគុណព្រះសង្ឃហើយខ្ញុំតែងតែថ្វាយបង្គំខ្នើយ3ដងមុននឹងខ្ញុំចូលគេងមានន័យថាជាការរំលឹកដឹងគុណហើយប្រាប់ខ្លួនឯងថាទោះបីជាយើងហត់ប្រពន្ធណាក៏ដោយលំបាកប្រពន្ធណាក៏ដោយតែយ៉ាងហោចណាស់យើងនៅមានកន្លែងគេងយ៉ាងហោចណាស់យើងនៅមានខ្នើយដ៏ល្អក្នុងការកោយអញ្ចឹងមានន័យថាទោះបីជាបងប្អូនគេងលើក្រែក្តីបងប្អូនគេងនៅលើក្បាលព្រំក្តីគេងនៅលើខ្ទេលក្តីគេងនៅលើសាឡុងក្តីគេងនៅលើអង្រឹងក្តីយើងត្រូវបើកចិត្តទូលាយធ្វើការដឹងគុណទោះបីស្ថិតនៅក្នុងកលៈទេសៈយ៉ាងណាក៏ដោយយើងនៅមានឱកាសតម្រៀបខ្នងយើងនៅមានឱកាសគេងឡើយនៅពេលដែលយើងធ្វើបែបហ្នឹងមានន័យថាយើងបានត្រៀមខ្លួនរួចជាស្រេចក្នុងការគេងឲ្យស្កប់ស្កល់គេងលក់ស្រួលដើម្បីទទួលបានធម៌ពលពេញលេញក្នុងការបំពេញកិច្ចការថ្ងៃស្អែកបន្តទៀតអរគុណច្រើនប្រសិនបើមិនចង់មានចំនួនឬក៏មិនចង់ឲ្យមានរឿងធំនៅក្នុងក្រុមគ្រួសារនៅកន្លែងការងារឬមួយនៅជាមួយមិត្តភក្តិដែលយើងប្រស័យតាក់ទងជារៀងរាល់ថ្ងៃចូលគុំធ្វើរឿងទាំង3នៅខាងក្រោមកាលណាយើងធ្វើរឿងទាំង3ហ្នឹងបញ្ហាធំអាចកើតឡើងក្នុងក្រុមគ្រួសារឬមួយកើតឡើងនៅកន្លែងការងាររបស់យើងអញ្ចឹងមកស្វែងយល់ទាំងអស់គ្នាថាតើរឿងទាំង3នោះមានអីខ្លះទី1ពេលដែលមានចំនួនឆ្លួរប្រកែកគ្នាអអន់ចិត្តគ្នាតូចចិត្តនឹងគ្នាចូលគុំផ្ញើសារតាមទូរស័ព្ទដៃក្តីតាមកុំព្យូទ័រក្តី Facebook Telegram ផ្ញើសារនេះមានន័យថាទាំងសារសរសេរក្តីទាំង voice ជាសម្លេងក្តីព្រោះនៅពេលដែលយើងកំពុងតែខឹងគ្នាកំពុងតែអន់ចិត្តគ្នាការពិតនេះសាររបស់យើងនឹងចេញមកប្រហែលជាពោពេញទៅដោយកំហឹងមកពោពេញទៅដោយសារដែលមិនមានមេត្តាចិត្តអញ្ចឹងធម្មតាយើងខឹងយើងនិយាយទៅយើងជះអារម្មណ៍របស់យើងគឺយើងអត់សប្បាយចិត្តទេអញ្ចឹងទាំងសារដែលយើងសរសេរក្តីទាំងសារដែលយើង voice ក្តីគឺចេញទៅគឺពោពេញទៅដោយភាពក្តៅពោពេញទៅដោយកំហឹងម្ល៉េះហើយគួរតែផ្ដល់ពេលវេលាឲ្យខ្លួនឯងបន្តិចសិនហើយសរសេរក៏សរសេរចុះប៉ុន្តែកុំអាផ្ញើសរសេរហើយនៅលើទូរស័ព្ទក្តីលើកុំព្យូទ័រក្តីលើกระดาษក្តីទុកវាចោលសិនទៅ5នាទី10នាទីឬកន្លះម៉ោងតទៅកន្លះម៉ោងក្រោយមកមើលវិញមកមើលសាររបស់យើងថាតើសារនោះគួរផ្ញើឬអត់បើយើងមើលហើយមើលដោយសតិគ្រប់គ្រាន់ហើយគិតថាផ្ញើបានក៏ផ្ញើចុះប៉ុន្តែខណៈពេលដែលកំពុងតែខឹងកំពុងតែអន់ចិត្តនេះចូលកុំធ្វើបែបនេះមេរៀនទី2ដ៏សំខាន់បរានបានបានថាធ្វើអីក៏ដោយចូលកុំស្មានហួសការពិតមានន័យថាចូលកុំសង្ស័យច្រើនពេកសង្ស័យក៏សង្ស័យចុះប៉ុន្តែនៅពេលដែលយើងសង្ស័យគ្នាគួរតែនិយាយគ្នាគួរតែជជែកគ្នាឬមួយពេលខ្លះហៅគ្នាមកញ៉ាំកាហ្វេញ៉ាំតែជជែកគ្នាឲ្យបានច្បាស់លាស់កុំសង្ស័យតែខ្លួនឯងបង្កើតរឿងប្រឌិតនៅក្នុងចិត្តតែខ្លួនឯងអ្នកដតីមិត្តភក្តិក្តីគ្រួសារយើងក្តីអត់ដឹងសោះយើងបែរជាគិតតែម្នាក់ឯងជួនកាលគិតទៅជាបញ្ហាផ្សេងៗកើតឡើងរឿងតូចទៅជារឿងធំហើយរឿងធំកាន់តែបញ្ហាអញ្ចឹងអ្វីដែលសំខាន់គួរតែជជែកគ្នាគួរតែអង្គុយនិយាយគ្នាឲ្យបានច្បាស់លាស់មេរៀនទី3ដ៏សំខាន់រឿងទៅតឹងមានអ្នកអត់បើកចិត្តស្ដាប់គ្នាពេលខ្លះធ្វើខុសហើយនឹងដឹងតែខ្លួនឯងខុសបកែកយកឈ្នះរៀងៗខ្លួនទៀតអត់បានបើកចិត្តស្ដាប់ថាម៉េចបានរឿងនឹងវាអញ្ចឹងស្ថានភាពនឹងវាអញ្ចឹងបើមិនចង់ឲ្យមានចំនួនមិនចង់ឲ្យមានរឿងចូលបើកត្រចៀកបើកចិត្តប្រកបដោយមេត្តាស្ដាប់គ្នាទៅវិញទៅមកថាម៉េចបានរឿងនឹងវាកើតឡើងនិយាយគ្នាដោយមេត្តាចិត្តស្ដាប់គ្នាទៅវិញទៅមកដោយការឲ្យតម្លៃគ្នាមិនបកែកយកចាញ់យកឈ្នះរៀងៗខ្លួននៅពេលដែលមានបញ្ហាកើតឡើងយើងព្យាយាមប្រកាន់ថាយើងជាអ្នកត្រូវគឺជាអ្នកខុស
បញ្ហាដ៏សំខាន់បំផុតនៅក្នុងគ្រួសារក្តីនៅកន្លែងការងារក្តីនៅពេលដែលមានបញ្ហាម្ដងម្កាលកើតឡើងម្នាក់ម្នាក់គឺព្យាយាមយកឈ្នះរៀងៗខ្លួនព្យាយាមស្វែងរកកំហុសគ្នាទៅវិញទៅមកអញ្ចឹងចូលគិតគូរដល់រួមថាយើងប្រកែកគ្នាដើម្បីអីយើងជជែកគ្នាដើម្បីអីយើងចង់បានដំណោះស្រាយរួមមែនទេបើចង់បានដំណោះស្រាយរួមមួយឲ្យកន្លែងរបស់យើងប្រសើរជាងមុនយើងគួរតែផ្ដោតលើដំណោះស្រាយកុំផ្ដោតលើបញ្ហាផ្ដោតលើដំណោះស្រាយកុំផ្ដោតលើមនុស្ស attack ទៅលើមនុស្សយើងអាច attack ទៅលើ problem មានន័យថាជជែកអំពីបញ្ហាតើយើងគួរដោះស្រាយដោយរបៀបណាមែនយកចាញ់យកឈ្នះរៀងរៀងខ្លួនហើយគិតតែខ្លួនឯងត្រូវគ្រប់រឿងគ្រប់ពេលវេលានោះទេអ្វីដែលសំខាន់នៅកន្លែងនេះគឺបើកចិត្តទូលាយស្ដាប់គ្នាទៅវិញទៅមកហើយជជែកគ្នាអញ្ចឹងសរុបសេចក្តីមកវិញ3ចំណុចទី1នៅពេលដែលឆ្លោះគ្នាអន់ចិត្តគ្នាកុំផ្ញើសារសំឡេងក្តីសារសរសេរក្តីភ្លាមភ្លាមទី2ចូលកុំស្មានច្រើនចូលកុំសង្ស័យច្រើនភាសាបច្ចេកទេសក្នុងពុទ្ធសាសនាលោកឲ្យឈ្មោះថាវិជិកច្ឆាសង្ស័យច្រើនដោយមិនបាននិយាយគ្នាដោយមិនបានជជែកគ្នាគិតតែម្នាក់ឯងអញ្ចឹងកើតរឿងកាន់តែធំហើយអ្វីដែលសំខាន់ទី3នោះចូលកុំមានះចូលកុំរឹងតតឹងយកត្រូវតែម្នាក់ឯងគេខុសរហូតរឿងល្អគឺយើងរឿងខុសគឺគេមិនមែនមានអីអញ្ចឹងគេថាបើកចិត្តឲ្យទូលាយស្ដាប់គ្នាទៅវិញទៅមកផ្ដោតទៅលើគោលដៅផ្ដោតទៅលើដំណោះស្រាយតែកុំផ្ដោតទៅលើបញ្ហាអញ្ចឹងបញ្ហាធំទៅជាបញ្ហាតូចបញ្ហាតូចទៅជាអត់មានអរគុណច្រើនដែលពេលនិយាយអំពីការស្រឡាញ់ចំពោះខ្លួនឯងគោលគំនិតដ៏សំខាន់នៅក្នុងព្រះពុទ្ធសាសនាបានបង្រៀនយើងឲ្យរៀនដោះក្តីស្រឡាញ់ចំពោះខ្លួនឯងជាមុនសិនទើបយើងមានសមត្ថភាពចែករំលែកក្តីស្រឡាញ់ដល់មនុស្សជុំវិញខ្លួនយើងព្រះពុទ្ធអង្គបានសម្ដែងថាណតិអត្តសម្មង្កេមង្គពុំមានក្តីស្រឡាញ់ណាស្មើនឹងការស្រឡាញ់ចំពោះខ្លួនឯងឡើយឧបមាថាយើងកាន់កំសៀវទឹកនៅក្នុងដៃយើងចង់ផ្ទេរទឹកពីកំសៀវទៅប៉ាន់ឬទៅកែវផ្សេងផ្សេងប្រសិនបើនៅក្នុងខ្សៀវរបស់យើងអត់មានទឹកទេយើងអាចផ្ទេរទៅបានទេយ៉ាងណាមិញប្រសិនបើយើងអត់មានក្តីស្រឡាញ់ចំពោះខ្លួនឯងទេយើងមិនអាចចែករំលែកនៅក្តីស្រឡាញ់ដល់មនុស្សជុំវិញខ្លួនបាននោះទេម្ល៉េះហើយជារឿងសំខាន់ខ្លាំងមែនទែនក្នុងការរៀនផ្ដោតក្តីស្រឡាញ់ចំពោះខ្លួនឯងរៀនផ្ដោតស្នាមញញឹមចំពោះខ្លួនឯងអញ្ចឹងយើងអាចចែករំលែកនៅក្តីស្រឡាញ់និងស្នាមញញឹមចំពោះមនុស្សជុំវិញខ្លួនយើងបានងាយស្រួលនៅពេលនិយាយដល់ការស្រឡាញ់មានបងប្អូនមួយចំនួនយល់ច្រឡំថាដោយសារតែជាសិទ្ធិសេរីភាពបេសកកម្មជីវិតរបស់ខ្លួនឯងມັນខ្វល់ពីអ្នកដទៃទោះបីអ្នកដទៃនិយាយមិនគិតមិនទង្វើរបស់ខ្លួនដែលធ្វើទៅມັນខ្លាចប៉ះពាល់ដល់គេទេហើយបណ្ដោយឲ្យខ្លួនឯងធ្លាក់ដំដាបក្នុងសភាពមួយដែលលំបាកពេលខ្លះភ្លេចទាំងថែរក្សាខ្លួនឯងឲ្យមានសុខមាលភាពផ្លូវកាយនិងផ្លូវចិត្តល្អពីព្រោះគិតថាជាសេរីភាពរបស់ខ្លួនចង់ធ្វើមិនក៏បានដែរហើយអ្នកណានិយាយស្អីក៏មិនខ្វល់ដែរអពុកម្ដាយបងប្អូនណែនាំមិនក៏ខ្វល់ដែរដោយសារគិតថាជាសេរីភាពជាខ្លួនឯងបើយើងនិយាយនៃអាស៊ីជ្រៃបន្តិចនៅក្នុងប្រធមខ្លួនយើងនេះមិនមែនជាខ្លួនយើងទេគ្រាន់តែជាការបង្គំនៃខណ្ឌទាំង5ហើយធៀបទាំង4តែប៉ុណ្ណោះអ្វីដែលសំខាន់ទៀតនោះត្រូវដឹងថាខ្លួនយើងនេះមិនមែនមានតែយើងម្នាក់ឯងទេគឺមានឪពុកម្ដាយរបស់យើងយាយតារបស់យើងដូនតារបស់យើងនិងពពកបរោះរបស់យើងប៉ុន្តែបើយើងមិនផ្ដោតក្តីស្រឡាញ់ចំពោះខ្លួនឯងមិនរៀនថែរក្សាខ្លួនឯងមិនស្រឡាញ់ខ្លួនឯងមានន័យថាយើងក៏មិនបានផ្ដោតក្តីស្រឡាញ់ចំពោះយាយតាឪពុកម្ដាយពពកបរោះនិងដូនតារបស់យើងផងដែរបើនិយាយអំពីជីវិតបច្ចុប្បន្នមែនទែនទៅយើងក៏អត់រស់នៅម្នាក់ឯងដែរគឺយើងមានឪពុកម្ដាយមានបងប្អូនមានសាច់ញាតិនិងខ្លះមានសង្សារឬមួយមានក្រុមការងារទៅប៉ុន្តែបើយើងឈឺយើងមានបញ្ហាយើងអត់ចេះថែរក្សាសុខភាពខ្លួនឯងយើងដណ្ដាបសួរថាពួកគាត់សុខចិត្តទេពួកគាត់រីករាយពួកគាត់ប្រកាសជាអត់រីករាយអត់សុខចិត្តទេមកហើយចូលផ្ដល់ការយកចិត្តទុកដាក់ចំពោះខ្លួនឯងផ្ដល់ពេលវេលាខ្លះដើម្បីខ្លួនឯងក្នុងការថែរក្សានៅសុខភាពរាងកាយនិងផ្លូវចិត្តរបស់យើងឲ្យរឹងមាំឲ្យមានធម៌ពលល្អឡើងវិញនៅពេលដែលយើងរឹងមាំយើងមានធម៌ពលល្អយើងអាចចែករំលែកនៅធម៌ពលនិងសេចក្តីសុខហើយជាពិសេសស្នាមញញឹមទៅដល់អ្នកទាំងនោះដែលងាយស្រួលបំផុតដូច្នេះដើម្បីឆ្លើយតបទៅនឹងការថែរក្សាសុខុមាលភាពផ្លូវកាយនិងផ្លូវចិត្តរបស់យើងឲ្យបានប្រសើរមកស្វែងយល់អំពីវិធីងាយៗទាំងអស់គ្នាជាមួយខ្ញុំទី1រៀនថែរក្សាសុខុមាលភាពផ្លូវកាយនិងផ្លូវចិត្តរបស់យើងឲ្យបានប្រសើរតាមរយៈនៃការហាត់ប្រាណយ៉ាងហោចណាស់3-4ដងមួយសប្តាហ៍ហើយជាមួយសុខភាពផ្លូវចិត្តរបស់យើងចូលធ្វើសមាធិជារឿយៗអាមួយថ្ងៃ5ឬក៏10នាទីក៏ជារឿងសំខាន់ក្នុងការបង្កើនធម៌ពលប្រចាំថ្ងៃនោះដែរទី2រៀនរស់នៅជាមួយវិន័យមានន័យថាមិនបដិបដោយឲ្យខ្លួនធ្វើកិច្ចការទាំងឡាយណាដែលមិនជាប្រយោជន៍សម្រាប់ខ្លួនឯងនិងប្រយោជន៍ចំពោះមនុស្សជុំវិញខ្លួនរបស់យើងហើយអ្វីដែលសំខាន់ទៀតនោះវិន័យនឹងហើយដែលធ្វើឲ្យយើង
មានសេចក្តីថ្លៃថ្នូរក្នុងដំណើរជីវិតរបស់យើងទី3រៀនសាបគប់ជាមួយមនុស្សល្អជាមួយមនុស្សដែលមានគុណធម៌ឲ្យបានច្រើនដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខនៅក្នុងដំណើរជីវិតរបស់យើងព្រោះធម្មតាអ្នកដែលមានគុណធម៌អ្នកដែលល្អនោះគឺតែងតែណែនាំយើងឲ្យដើរនៅក្នុងផ្លូវល្អដោយពួកគាត់ផងដែរទី4បង្កើនទម្លាប់នៃការអភិវឌ្ឍខ្លួនឯងមានន័យថាបើកចិត្តទូលាយក្នុងការសិក្សារៀនសូត្រនៅចំណេះដឹងផ្សេងៗចូលរួមវគ្គបណ្ដុះបណ្ដាលនៅសាខាសាលាផ្សេងៗដើម្បីឲ្យខ្លួនយើងនឹងមានការរីកចម្រើនទាំងផ្នែកចំណេះដឹងទាំងការស្គាល់មនុស្សជំនាញខ្លួនផងដែរនៅពេលដែលយើងមានចំណេះដឹងកាន់តែប្រសើរការស្គាល់មនុស្សកាន់តែសាយើងគុណតម្លៃរបស់យើងនៅក្នុងសង្គមក៏កាន់តែឡើងតាមនឹងផងដែរចំណុចដ៏សំខាន់ទី5ចូលបង្កើនទម្លាប់នៃការដឹងគុណឲ្យបានច្រើនបន្តិចនៅក្នុងដំណើរជីវិតរបស់យើងបរិញ្ញាបានលើកឡើងថាការដឹងគុណប្រៀបដូចជាអសតិបដែលផ្ដល់ធម៌ពលពីខាងក្នុងដើម្បីឲ្យយើងរៀនរស់នៅប្រកបដោយភាពរីករាយនិងស្នាមញញឹមច្រើនជាងមុនអរគុណច្រើនក្មេងប្រុសម្នាក់បានសួរឪពុករបស់ខ្លួនពុកពុកជីវិតខ្ញុំមានតម្លៃប្រមាណឪពុកនៅពេលដែលឮអញ្ចឹងហើយញញឹមមើលមកកូនហើយក៏ហុចដុំថ្មម្ដងថ្មចរណៃណាហុចទៅឲ្យកូនប្រាប់ថាកូនឯងយកថ្មនេះទៅលក់នៅផ្សារប្រសិនបើមាននរណាម្នាក់ចង់ទិញកូនកុំនិយាយទាំងអស់គ្រាន់តែលើកម្រាមដៃពីរនៅពេលដែលក្មេងប្រុសយកដុំថ្មទៅដល់ផ្សារហើយក៏មានអ្នកផ្សារចង់ទិញហើយមីងម្នាក់ក៏សួរថាក្មួយក្មួយដុំថ្មនេះលក់មិនដែរលោកឯមីងមានយកទៅដាក់នៅសួនច្បាររបស់មីងក្មេងប្រុសនោះក៏លើកម្រាមដៃពីរមីងក៏បាននិយាយថាចឹងលោកឯមីងមកមានយក2ដុល្លារមីងក្មេងប្រុសនៅពេលដែលលើចឹងហើយក៏អត់មាត់ក៏ដើរត្រឡប់មកផ្ទះវិញម្ដងប្រាប់ឪពុកថាពុកនៅផ្សារគេឲ្យខ្ញុំ2ដុល្លារឪពុកក៏បានប្រាប់ទៀតថាចឹងកូនឯងយកទៅលក់នៅសារមន្ទីរដូចគ្នានៅពេលដែលមានអ្នកម្នាក់ចង់ទិញកូនឯងក៏និយាយទាំងអស់គ្រាន់តែលើកម្រាមដៃពីរកូនប្រុសក៏យកដុំថ្មនោះមកលក់នៅសារមន្ទីរបរោះនៅសារមន្ទីរគាត់តែឃើញក៏សួរទិញថាក្មួយក្មួយដុំថ្មនេះលក់ម៉ាំងក្មេងប្រុសក៏លើកម្រាមដៃពីរចឹងលក់ឲ្យពូមកពូឲ្យ200ដុល្លារក្មេងប្រុសក៏លឺចឹងអខ្លាំងមែនទែនកាន់ដុំថ្មរត់ត្រេមកផ្ទះបញ្ជួរពុកនៅសារមន្ទីរមានបរោះម្នាក់ចង់ទិញដុំថ្ម200ដុល្លារអពុកញញឹមហើយក៏បានប្រាប់ទៀតថាពុកចង់ឲ្យកូនទៅកន្លែងចុងក្រោយកន្លែងទី3គឺទៅកន្លែងឆ្នៃពេជ្រមិនទៅកន្លែងហាងលក់ពេជ្រចឹងកូនយកដុំថ្មទៅលក់ឲ្យម្ចាស់ហាងពេជ្រតែម្ដងទៅក្មេងប្រុសក៏កាន់ដុំថ្មនោះទៅចូលទៅដល់ហាងពេជ្រម្ចាស់ហាងពេជ្រគាត់តែឃើញដុំថ្មក៏បានសួរថាវ៉ាវក្មួយប្រុសដុំថ្មនេះពិតជាអស្ចារ្យមែនទែនហើយកម្រនឹងរកកម្រនឹងបានឃើញណាលោកឲ្យមីងមកមីងចង់បានខ្លាំងមែនទែនលោកឯមីងមកលក់តម្លៃបានក្មេងប្រុសក៏លើកដៃពីរអញ្ចឹងអ្នកមីងម្ចាស់ហាងពេជ្រក៏បាននិយាយថាចុះលោកឯមីងមកមីងឲ្យ2សែនដុល្លារក្មេងប្រុសគ្រាន់តែលើ2សែនដុល្លារអផងរន្ធត់ផងអត់ដឹងថាត្រូវនិយាយម៉េចសោះមែនតើអញ្ចឹងក៏កាន់ដុំថ្មរត់មកផ្ទះបញ្ជូរឪពុកប្រាប់ថាពុកនៅកន្លែងជាងពេជ្រគេឲ្យ2សែនដុល្លារឪពុកញញឹមហើយឪពុកក៏បានសួរទៅកូនថាពេលនេះកូនយល់ពីតម្លៃនៃជីវិតរបស់កូនណាស់ការកើតមកជាបុគ្គលម្នាក់មិនថាយើងកើតក្នុងតកូលអ្នកក្រតកូលអ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភឬក៏សម្ដែងទៅលើពណ៌សម្បុរសខ្មៅនោះទេតែអ្វីដែលសំខាន់គឺជាមួយការគិតឬក៏ជាមួយផ្នត់កំណត់ដែលយើងរស់នៅជាមួយរាល់ថ្ងៃហើយលើសពីនេះទៅទៀតគឺជាមួយក្រុមមនុស្សដែលយើងចំណាយពេលវេលាជាមួយក្រុមមនុស្សដែលយើងសាបគប់ជាប្រចាំប៉ះសិនបើយើងចំណាយពេលជាមួយក្រុមមនុស្សដែរមិនឲ្យតម្លៃយើងមើលមិនឃើញពីគុណតម្លៃរបស់យើងយើងប្រហែលជាមើលឃើញខ្លួនឯងត្រឹមតែ2ដុល្លារដូចដុំថ្មដែលយកទៅលក់ឲ្យអ្នកផ្សារហ្នឹងគឺគាត់មើលឃើញតម្លៃត្រឹមតែ2ដុល្លារអ្វីដែលសំខាន់នោះប្រសិនបើយើងចំណាយពេលវេលាជាមួយក្រុមមនុស្សសាយគប់ជាមួយក្រុមមនុស្សដែលឃើញគុណតម្លៃយើងចេះឲ្យគុណតម្លៃយើងយើងរស់នៅជាមួយភ្នត់កំណត់ដែលយើងគិតថាយើងជំនួសមានតម្លៃអញ្ចឹងប្រហែលជាយើងអាចមើលឃើញខ្លួនឯងដល់ទៅ2សែនដុល្លារប្រៀបដូចយកដុំថ្មទៅលក់ឲ្យជាងពេជ្រអញ្ចឹងឲ្យត្រូវកែពេជ្រគឺគាត់មើលឃើញដុំថ្មហ្នឹងតម្លៃ2សែនដុល្លារអញ្ចឹងមានន័យថាម៉េចមានន័យថាបុគ្គលម្នាក់ៗដែលកើតមកជាមនុស្សនេះគឺជាការកម្រខ្លាំងមែនទែនអញ្ចឹងមានន័យថាយើងកើតមកជាមួយដុំពេជ្រនៅក្នុងខ្លួនរបស់យើងប៉ះសិនបើយើងអត់យល់ពីគុណតម្លៃខ្លួនឯងទេ
មួយជីវិតរបស់យើងប្រហែលជារស់នៅក្នុងគុណតម្លៃត្រឹមតែ2ដុល្លារប៉ុន្តែប្រសិនបើយើងសែគប់ចំណាយពេលវេលាជាមួយមនុស្សដែរយល់ពីគុណតម្លៃយើងឲ្យតម្លៃចេះលើកទឹកចិត្តគ្នាទៅវិញទៅមកអញ្ចឹងយើងមើលឃើញពេជ្រនៅក្នុងខ្លួនរបស់យើងយើងមើលឃើញគុណតម្លៃរបស់យើងដូចគ្នាមនុស្សដែលយើងប្រស្រ័យតាក់ទងជាមួយជាប្រចាំជារៀងរាល់ថ្ងៃពេលខ្លះប្រសិនបើយើងមើលឃើញគុណតម្លៃបុគ្គលនឹងអាចលើកទឹកចិត្តឲ្យគេយល់អំពីគុណតម្លៃរបស់គេឲ្យគេអាចរើកកាយពេជ្រនៅក្នុងខ្លួនរបស់គេបានគឺជារឿងដ៏ល្អបំផុតក្នុងការធ្វើនៅក្នុងដំណើរជីវិតរបស់យើងអត្ថន័យដ៏សំខាន់នៅក្នុងសេរីនេះទីមួយចង់បង្ហាញឲ្យយើងរៀនរស់នៅជាមួយផ្នត់គំនិតវិជ្ជមានរៀនបើកចិត្តឲ្យតម្លៃខ្លួនឯងទី2ការសាប់គប់គឺជារឿងសំខាន់ខ្លាំងមែនទែនម្ល៉េះហើយអ្នកដែលយើងចំណាយពេលវេលាជាមួយអ្នកដែលយើងសាប់គប់ញឹកញាប់យើងគួរតែមើលដែរប្រសិនបើការសាប់គប់របស់យើងការចំណាយពេលវេលារបស់យើងនឹងធ្វើឲ្យយើងមិនឃើញពីគុណតម្លៃខ្លួនឯងធ្វើឲ្យយើងមិនយល់ពីគុណតម្លៃខ្លួនឯងក៏យើងអាចពិចារណាឡើងវិញហើយអ្វីដែលសំខាន់ទី3នោះឲ្យយើងរៀនផ្ដល់ឱកាសឲ្យខ្លួនឯងស្វែងរកកំណត់ទ្របស្វែងរកពេជ្រនៅក្នុងខ្លួនរបស់យើងម្នាក់ម្នាក់ប្រសមាសម្ពុទ្ធសម្ដែងថាការកើតមកជាមនុស្សគឺជាការកម្រខ្លាំងមែនទែនអញ្ចឹងការដែលយើងបានកើតមកជាមនុស្សគឺជារឿងសំណាងខ្លាំងណាស់ម្ល៉េះហើយចូលចំណាយពេលវេលាស្វែងយល់ពីខ្លួនឯងបន្ថែមទៀតឲ្យបានច្រើនស្វែងយល់ពីគុណតម្លៃស្វែងយល់ពីកំណត់ទ្របនៅក្នុងខ្លួនរបស់យើងហើយបើកចិត្តទូលាយក្នុងការរៀនសូត្របំពេញនូវចំណេះដឹងផ្សេងៗដើម្បីឲ្យយើងកាន់តែមានតម្លៃថែមទៀតនៅក្នុងដំណើរជីវិតរបស់យើងអរគុណច្រើនមានលោកយាយម្នាក់ជាអ្នកបដិបត្តិធម៌យូរឆ្នាំហើយហើយថ្ងៃមួយជាថ្ងៃសិលគាត់កំពុងតែអង្គុយបដិបត្តិធម៌នៅក្នុងតូបរបស់គាត់ខណៈពេលដែលគាត់កំពុងតែអង្គុយបដិបត្តិធម៌ហ្នឹងមានក្មេងប្រុសម្នាក់មកស្រែកហៅគាត់ស្រែកលោកយាយលោកយាយលោកយាយនៅពេលដែលលើសំឡេងក្មេងប្រុសហៅហើយគាត់មានអារម្មណ៍ថាហាក់ដូចជារំខានបន្តិចប៉ុន្តែគាត់អាចបានមាត់ហើយគាត់អាចបានឆ្លើយតបដែរនៅពេលដែលលោកយាយអាចឆ្លើយតបក្មេងប្រុសហ្នឹងក៏ហៅលើកទី2ហៅលើបន្តិចលោកយាយលោកយាយអញ្ចឹងលោកយាយក៏ចាប់ផ្ដើមមានអារម្មណ៍ហៀងរំខានបន្តិចទៀតប៉ុន្តែគាត់នៅតែអាចឆ្លើយតបក្មេងប្រុសនៅពេលដែលអាចឃើញលោកយាយឆ្លើយតបអញ្ចឹងលើកទី3មិនត្រឹមតែស្រែកហៅទេគោះទ្វារទៀតគោះទ្វារតោងតោងហើយស្រែកលោកយាយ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 នៅពេលដែលលើសំឡេងហៅទី3គាត់ទប់លែងបានអារម្មណ៍រៀងឈួលមកពីខាងក្នុងហាក់ដូចជាខឹងបន្តិចអីបន្តិចទ្រាំលែងបានងើបពីសមាធិមកបោកស្វាក្រាក់ហើយក៏ស្រែកថាអីអាល្បល់យកណាមករំខានអញគណៈពេលដែលអញកំពុងធ្វើសមាធិមកហៅរញ៉េរញ៉ៃអត់ដឹងរំខានចាស់ទុំហើយជាពិសេសថ្ងៃនេះថ្ងៃសិលផងមកធ្វើយ៉ាងអត់ដឹងបាបនឹងបន់នេះអីក្មេងប្រុសនៅពេលដែលលើអញ្ចឹងក៏ឆ្លើយតបថាលោកយាយគាត់តែខ្ញុំហៅប៉ុណ្ណឹងលោកយាយដូចខឹងខ្លាំងម៉េចអញ្ចឹងមកលោកយាយសូត្រធម៌ហៅឈ្មោះព្រះហងៃលោកយាយគិតថាព្រះខឹងលោកយាយមិនទេមិនទេទៅក្មេងប្រុសហ្នឹងมันមានមំងអីទេដោយសារស្គាល់លោកយាយយូរហើយគាត់ចង់ដឹងថាលោកយាយនៅចេះខឹងទៀតអត់ទេជាការពិតមិនថាយើងចេះបរិយាយធម៌ប៉ុណ្ណាចេះបកស្រាយធម៌ប៉ុណ្ណាហើយបដិបត្តិយូរប៉ុណ្ណាអត់សំខាន់នោះទេអ្វីដែលសំខាន់យើងបានយល់ច្បាស់អំពីការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធហើយយកមកអនុវត្តជាក់ស្ដែងនៅក្នុងដំណើរជីវិតយើងឬអត់ការខឹងក្តីការតូចចិត្តក្តីការអន់ចិត្តក្តីវាជាធម្មជាតិរបស់ប្រជាជនយើងអាចជៀសវាងបានទេពីព្រោះយើងជាមនុស្សយើងអាចជៀសវាងបានទេតែអ្វីដែលសំខាន់នោះនៅពេលដែលមានស្ថានភាពណាមួយកើតឡើងខុសពីការគិតរបស់យើងខុសពីការចង់បានរបស់យើងរំខានដល់អារម្មណ៍របស់យើងប្រសិនបើយើងប្រតិកម្មតបភ្លាមភ្លាមដោយខ្វះការពិចារណាដោយខ្វះសតិរឿងតូចអាចជារឿងធំរឿងធំធ្វើឲ្យបញ្ហាកាន់តែខ្លាំងថែមទៀតមេរៀនដ៏សំខាន់នៅក្នុងរឿងនេះចង់បញ្ជាក់ថាចេះបណ្ណាក៏អត់សំខាន់ទេតែបើយើងទប់មាត់អត់បានទប់អារម្មណ៍អត់បានទប់កាយវិការអត់បានវាអាចបណ្ដាលឲ្យបញ្ហាបុរាណបានលើកឡើងថាសម្ដីសោះជាតិនិយាយសោះពូចម្ល៉េះហើយវាជារឿងធម្មតាទេនៅពេលដែលមានស្ថានភាពណាមួយឬមួយរឿងណាមួយកើតឡើងនៅក្នុងដំណើរជីវិតរបស់យើងអាចជារឿងដែលធ្វើឲ្យយើងសប្បាយចិត្តឬមួយអាចជារឿងដែលធ្វើឲ្យយើងទុកសោកជាពិសេសជារឿងដែលកើតឡើងខុសពីការចង់បានរបស់យើងប៉ះសិនបើយើងប្រតិកម្មតបភ្លាមៗដោយខ្វះសតិដោយខ្វះការពិចារណាប្រហែលជាអាចបណ្ដាលឲ្យបញ្ហាកាន់តែកើតឡើងធំទៀតអញ្ចឹងអ្វីដែលសំខាន់នៅកន្លែងនេះនៅពេលដែលស្ថានភាពណាមួយកើតឡើងនៅក្នុងដំណើរជីវិតរបស់យើងមិនថាជាមួយគ្រួសារជាមួយមិត្តភ័ក្តិឬមួយនៅកន្លែងការងារក៏ដោយមុននឹងយើងឆ្លើយតបមុននឹងយើងប្រតិកម្មតប
បើយើងមានសមត្ថភាពផ្ដល់ពេលវេលាឲ្យខ្លួនឯងត្រឹមតែ3ឬក៏5វិនាទីដកដង្ហើមចេញចូល3ដងសម្រួលអារម្មណ៍ហើយចាំយើងឆ្លើយតបប្រសិនបើយើងឆ្លើយតបភ្លាមៗដោយប្រតិកម្មដោយខ្វះការពិចារណារឿងតូចអាចទៅជារឿងធំរឿងធំអាចបញ្ហាកាន់តែខ្លាំងថែមទៀតអរគុណច្រើនថ្ងៃនេះមានរឿងដ៏ល្អមួយចែករំលែកជាមួយបងប្អូនអស់គ្នាហើយគិតថារឿងហ្នឹងមានបងប្អូនខ្លះធ្លាប់បានអានហើយបងប្អូនខ្លះប្រហែលជាធ្លាប់បានមើលតាមបណ្ដាញសង្គមផ្សេងៗខ្លះមកហើយតែខ្ញុំចង់លើកមកម្សាទៀតឲ្យស្អាតខ្ញុំគិតថាវាមានសារៈសំខាន់សម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងវត្តមួយមានស្រះទឹកដ៏ធំហើយនៅមាត់ស្រះទឹកហ្នឹងមានគង្គក់មួយក្បាលលោតចុះលោតឡើងលោតចុះលោតឡើងដើម្បីរកចំណីខណៈពេលដែលគេកំពុងតែលោតចុះលោតឡើងនេះស្រាប់តែគេឃើញព្រះសង្ឃមួយអង្គរៀបចំបកាយរៀបចំខ្លួននិមន្តទៅបិណ្ឌបាតមានគ្រងចីវរកាន់បាតក៏យ៉ាងទៅណាហើយព្រះអង្គក៏និមន្តទៅចូលភូមិមកស្ទុះក្រោយមកព្រះអង្គនិមន្តត្រឡប់មកវិញមានបាយមួយបាតហើយមានសម្លមានអីទៀតអញ្ចឹងគង្គក់គាត់នៅឃើញហ្នឹងគេគិតថាហីធ្វើជាលោតសង្ឃដូចស្រួលណាអត់ចាំបាច់ធ្វើអីទេដល់មករៀបចំខ្លួនទៅយកបាយពីអ្នកស្រុកមកមកចង់ធ្វើដូចជាលោកដែរបើបានធ្វើដូចជាលោកដែរនឹងអស្ចារ្យបណ្ណាទេជីវិតនឹងតរីរេខ្លាំងហ្មងអញ្ចឹងដៃគុណឆាន់ពេលដែលលោកឆាន់ហើយលោកលៀងបាតលៀងចានអីចាក់ចោលទៅឲ្យមិនសល់បាយសល់អីនៅលើដីពេញហ្នឹងណាអញ្ចឹងមន់ឃើញអញ្ចឹងពេលមន់ឃើញអញ្ចឹងមកដល់ចឹកបាយចឹកបាយស្អាតតែគេគក់គិតទៅហេធ្វើជាមន់ដូចស្រួលមិនបាច់ចាំធ្វើដូចលោកទេព្រោះធ្វើជាលោកត្រូវកោសក់ផងត្រូវលះបង់ច្រើនណាស់ហើយមានវិន័យផងរក្សាសិលអូប្រហែលញញឲ្យច្រើនអត់ចង់ធ្វើជាលោកទេធ្វើត្រឹមជាមន់បានហើយមន់កំពុងតែស៊ីបាយរាយបាយនៅលើដីដោយរីករាយស្អាតតែមានឆ្កែមកក្បាលមកដេញខំមន់ចង់ស៊ីបាយហើយចង់ស៊ីទាំងមន់ទៀតដេញខំរត់ពីមួយទៅមួយមួយគឺថាអីឆ្កែធម្មតាទេអាចចង់ធ្វើជាមន់ទៅធ្វើជាមន់ត្រូវខំស៊ីចិញ្ចឹមខ្លួនតមមកធំដល់ពេលធំឆ្កែមកឃើញចង់ដេញតវៈចង់ដេញស៊ីទៀតអត់ឥឡូវចង់ធ្វើជាឆ្កែបើសិនបានធ្វើជាឆ្កែវិញជីវិតនឹងសុបាយប៉ុណ្ណាមានអំណាចមកឆ្កែពងតាដេញមន់រត់ប្រងប្រាស់ប្រងប្រាយនៅក្នុងវត្តក្បែរស្រះទឹកហ្នឹងស្រាប់តែមានមនុស្សម្នាក់មកដេញឆ្កែទៀតក៏ដេញវាយឆ្កែកុំឲ្យឆ្កែហ្នឹងដេញខំមន់ហើយគេគាត់ថាហេបើបានធ្វើជាមនុស្សអស់ចាមានអំណាចខ្លាំងសំបីតែឆ្កែដែលដេញមន់ហ្នឹងក៏ខ្លាចមនុស្សរត់ផ្អើលពេញនឹងដែរអញ្ចឹងបរោះម្នាក់ហ្នឹងបន្ទាប់ពីដេញឆ្កែហើយក៏ហត់ក៏រត់គាត់មកអង្គុយនៅរោងក្បែរស្រះទឹកហ្នឹងអង្គុយអង្គុយស្រាប់តែរុយមកទុំច្មោះបន្តិចទុំតិចបន្តិចរុយមកច្រើនវិញបកចុះបកឡើងបកចុះឡើងធំឬខឹងជាមួយរុយហ្នឹងទ្រាំអត់បានដើរចាញ់ទៅគេគក់គាត់ថាហេរុយតូចល្អិតមួយហែប៉ុន្តែមានអំណាចមែនតើមនុស្សមានប្រពន្ធណានៃមកបណ្ដឹងឲ្យធ្វើឲ្យចង់យកធ្រាំមួយរុយបានសុខចិត្តរត់ចេញពីកន្លែងហ្នឹងទៅអញ្ចឹងចង់ធ្វើជារុយបើឯងបានធ្វើជារុយវិញដឹងសบายប៉ុណ្ណាទួចល្អិតគេមើលអត់សូវឃើញប៉ុន្តែមានអំណាចធ្វើឲ្យមនុស្សធំហ្នឹងធុញទ្រាន់ឲ្យរត់ចេញបានគេពងតាគិតគិតចឹងគេសម័យគិតចោះកន្លែងស្អាតតារុយហ្នឹងក៏ទៅទុំក្បែរមាត់កញ្កក់គាត់នៅរុយទុំក្បែរមាត់ពឹបកញ្កក់លៀនដាតមកខ្វាច់លេបចូលលេបចូលហើយស្អាតគេគិតមិនទីតាហេគិតចោះកន្លែងអញមិនបាច់ចង់ទៅធ្វើជាស្អីទេសម្បីតែរុយចង់ក្រោយហ្នឹងក៏មកចូលនៅក្នុងមាត់អញណាអញ្ចឹងមកគិតទៅអញធ្វើជាខ្លួនឯងអញគ្រាន់បានតែសັດគិញគក់នេះមិនអន់ណាអញ្ចឹងមិនបាច់ធ្វើអីទេសុំធ្វើត្រឹមគិញគក់បានណានៃអារម្មណ៍ដ៏សំខាន់នៅក្នុងរឿងនេះពេលខ្លះនៅក្នុងដំណើរជីវិតរបស់យើងនេះគឺយើងអត់មានគោលដៅតែពេលដែលយើងអត់មានគោលដៅច្បាស់លាស់នៅក្នុងជីវិតគឺយើងចាប់នេះតិចចាប់នោះតិចអញ្ចឹងវាអត់ដឹងស្អីច្បាស់ដូចបុរាណថាចាប់នេះចាប់នេះចាប់នោះអត់ឈ្មោះត្រង់ណានាំបញ្ហាដល់ជីវិតហើយទី2នៅពេលដែលយើងអត់ច្បាស់យើងអត់ស្គាល់ខ្លួនឯងអញ្ចឹងយើងរត់តាមគេឃើញគេធ្វើនេះល្អចង់ទៅតាមគេឃើញគេធ្វើនោះល្អចង់រត់តាមគេហើយអ្វីទី3គឺនៅពេលដែលយើងធ្វើបែបហ្នឹងគឺចិត្តរបស់យើងអត់ស្ងប់នៅពេលដែលចិត្តយើងអត់ស្ងប់យើងអត់រីករាយហើយក៏អត់ស្គាល់អំពីគុណតម្លៃខ្លួនឯងអញ្ចឹងខ្ញុំគិតថាអ្វីដែលយើងអាចធ្វើបានដើម្បីជួយសម្រួលដល់ដំណើរជីវិតរបស់យើងឲ្យប្រសើរគួរតែផ្ដល់ពេលវេលាឲ្យខ្លួនឯងហើយស្វែងរកខ្លួនឯងថាស្អីគេដែលជាចំណុចពិសេសរបស់យើងស្អីគេដែលយើងពេញចិត្តនៅក្នុងជីវិតរបស់យើងជាការពិតយើងត្រូវបើកចិត្តទូលាយក្នុងការរៀនសូត្រពីមនុស្សជុំវិញខ្លួនរបស់យើងក៏ប៉ុន្តែមិនឲ្យភ្លេចថាស្អីគេដែលជាលក្ខណៈពិសេសរបស់យើងស្អីគេដែលយើងអាចធ្វើបានស្អីគេដែលយើងពូកែហើយចូលធ្វើឲ្យអស់ផលិតភាព
ប៉ុន្តែយើងមានគោលដៅបើកចិត្តទូលាយក្នុងការរៀនសូត្រដើម្បីឲ្យចំណេះដឹងរបស់យើងកាន់តែប្រសើរថែមទៀតអញ្ចឹងវានឹងជួយឲ្យជីវិតរបស់យើងប្រសើរហើយទទួលបាននូវអ្វីដែលយើងចង់បាននៅក្នុងដំណើរជីវិតរបស់យើងអរគុណច្រើនថ្ងៃមួយមានសត្វខ្មុំមួយក្បាលហើរចុះហើរឡើងពីកន្លែងមួយទៅកន្លែងមួយដើម្បីស្វែងរកគ្រាប់លំអងផ្កាហើរហើរទៅក៏ស្រាប់តែទៅដល់ស្រះឈូកមួយហើយនៅក្នុងស្រះឈូកហ្នឹងគឺមានផ្កាឈូកច្រើនមែនទែនដែលរីកក្រពុំស្រស់ស្អាតមានក្លិនមានកេសសម្ដែងមើលទៅគួរជាទីចាប់អារម្មណ៍ខ្លាំងមែនទែនខ្មុំគាត់ទៅដល់ហើយពងតលងជាមួយសម្រាប់ផ្កាឈូកផងលងជាមួយក្លិនផងធំអត់បានក៏ចូលទៅគ្រាប់លំអងផ្កាគណៈពេលដែលកំពុងតែក្រេបហ្នឹងកំពុងតែសប្បាយផងអីផងទៅជក់ចិត្តជាមួយអារសជាតិលំអងផ្កាឈូកហ្នឹងណាហើយគណៈពេលដែលកំពុងក្រេបហ្នឹងថ្ងៃស្អាតតែជ្រេតិចម្ដងតិចម្ដងខ្មុំក៏ដឹងដែរថ្ងៃជ្រេតិចម្ដងម្ដងហ្នឹងប្រហែលណាតិចតិចសិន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 កំពុងតែលងជាមួយអារសជាតិផងលងមួយក្លិនផងតិចសិនតិចសិនស្រាប់តែដល់ពេលថ្ងៃលេចបាត់ថ្ងៃលេចបាត់ផ្កាឈូកហ្នឹងក៏ក្តោបពីរេខ្មុំក៏ជាប់នឹងដែរដឹងតែខ្លួនជាប់ហើយខំហៅចោះហៅឡើងហៅចោះហៅឡើងចេញរួយក៏ផ្លាស់ប្ដូរការគិតថាអត់អីតែស្អែកថ្ងៃរះដល់ពេលថ្ងៃរះការឈូកនឹងវារីដែរអញ្ចឹងពេលដែលវារីអញអាចចាញ់បានគាត់នឹងគិតមិនទាន់បានហើយត្រឹមត្រូវផងសិតតែដំរីមកក្បាលនៅចិត្តស្រះហ្នឹងដើរមកតវ៉ាក់ស៊ីការឈូកហ្នឹងអញ្ចឹងសត្វខ្មុំហ្នឹងក៏អស់ជីវិតអស់ឱកាសនៅក្នុងពោះដំរីតែម្ដងមែនទេនៅក្នុងដំណើរជីវិតរបស់យើងឱកាសអត់មានច្រើនទេមានន័យថាឱកាសល្អវាអាចកើតឡើងម្ដងហើយម្ដងទៀតបានទេបើសិនឱកាសល្អកើតឡើងហើយយើងអត់បើកចិត្តឆក់ឱកាសយកឱកាសហ្នឹងឲ្យធ្វើកិច្ចការហ្នឹងឲ្យអស់ពីលទ្ធភាពដើម្បីបានលទ្ធផលល្អយើងអាចនឹងស្ដាយក្រោយហើយអ្វីដែលសំខាន់ទី2នោះគឺមិនគួរប្រជាពេលម្ដងហើយម្ដងទៀតកុំចាំពេលនេះចាំពេលនោះអូពេលនេះក្តៅធ្វើមិនកើតទេពេលនេះភ្លៀងទៅអត់កើតអញ្ចឹងកាលណាយើងចាំពេលនេះពេលនោះឱកាសល្អវាអាចកន្លងផុតទៅទៀតដោយបរិបទរបស់យើងបានលើកឡើងថាធ្វើអ្វីធ្វើហើយកុំຕົកឡើយនាំបញ្ហាទៅមុខទៀតទី3នៅពេលដែលយើងបានជោគជ័យអ្វីមួយនៅក្នុងដំណើរជីវិតរបស់យើងចូលកុំមានអំនួតកុំវង្វេងភ្លេចខ្លួនធ្លាក់ខ្លួនទៅក្នុងការលោភលន់ដោយករណីសត្វឃ្មុំនៅពេលដែលក្រេបលំអងការអញ្ចឹងតិចទៀតតិចទៀតទៅទៀតរហូតដល់ថ្ងៃលិចគឺបាត់បង់ឱកាសតែម្ដងហើយអ្វីដែលសំខាន់ទី4នោះទីមុនត្រូវទទួលស្គាល់ថាអ្វីៗគ្រប់យ៉ាងនៅក្នុងដំណើរជីវិតរបស់យើងវាអត់ទៀងមកទេហើយក៏វាអត់ដូចការគិតរបស់យើងគ្រប់យ៉ាងដែរម្ល៉េះហើយបើសិនកិច្ចការអីដែលយើងធ្វើថ្ងៃនេះចូលធ្វើវាឲ្យល្អឲ្យអស់ពីលទ្ធភាពសម្រាប់ថ្ងៃនេះយើងអាចរងចាំបានថ្ងៃស្អែកប៉ុន្តែយើងអត់ដឹងថាថ្ងៃស្អែកយើងមានជីវិតនោះទេដូចបរិយាបានលើកឡើងថាក្តារមឈូសមិនមែនសម្រាប់ដាក់តែមនុស្សចាស់នោះទេក្មេងក៏អាចស្លាប់បានដែរម្ល៉េះហើយចូលបើកចិត្តទូលាយរៀនរស់នៅប្រកបដោយសតិស្មារតីអ្វីដែលយើងធ្វើមុននឹងការធ្វើការសម្រេចចិត្តពេលខ្លះទៀមទាឲ្យយើងពិចារណាគិតឲ្យបានគ្រប់ជ្រុងជ្រោយបន្តិចនៅពេលដែលយើងគិតថាវាប្រសើរហើយល្អហើយគ្រប់ជ្រុងជ្រោយហើយចូលធ្វើវាឲ្យអស់ពីលទ្ធភាពសម្រាប់ថ្ងៃនេះតែម្ដងអញ្ចឹងលទ្ធផលនៅក្នុងដំណើរជីវិតរបស់យើងនឹងប្រសើរតទៅមុខអរគុណច្រើនៅពេលយើងនិយាយដល់ពាក្យបង្កើនទំនុកចិត្តលើខ្លួនឯងបង្កើនជំនឿជឿជាក់លើខ្លួនឯងឬនិយាយពាក្យល្អដាក់ខ្លួនឯងពេលខ្លះមិនមែនជារឿងងាយស្រួលទេតែក៏មិនមែនជារឿងដែលលំបាកបំផុតយើងមិនអាចធ្វើបានទេនៅក្នុងវីដេអូនេះខ្ញុំសូមលើក5វិធីដ៏សំខាន់ដែលជួយឲ្យយើងបង្កើនជំនឿជឿជាក់លើខ្លួនឯងខ្លាំងជាងមុនទី1សមាធិសមាធិជួយឲ្យយើងបង្កើននូវសតិស្មារតីឲ្យយើងស្វែងយល់ពីខ្លួនឯងឲ្យយើងស្គាល់អំពីធម្មជាតិរបស់ខ្លួនឯងជាពិសេសទៀតឲ្យយើងស្វែងយល់អំពីចំណុចខ្លាំងចំណុចពូកែរបស់ខ្លួនខ្ញុំជឿជាក់ថានៅលើភពផែនដីនេះមិនថាយើងកើតនៅក្នុងតកូនអ្នកមានកើតនៅក្នុងតកូនអ្នកក្រឬមួយកើតនៅកន្លែងណាក៏ដោយមានន័យថាបុគ្គលម្នាក់ៗមានចំណុចពិសេសរៀងៗខ្លួនតែអ្វីដែលសំខាន់នោះយើងបានចំណាយពេលវេលាស្វែងរកចំណុចពិសេសនោះឬអត់ទី2អភិវឌ្ឍចំណុចខ្លាំងរបស់ខ្លួនមានន័យថាបន្ទាប់ពីយើងស្វែងរកចំណុចខ្លាំងចំណុចពិសេសរបស់យើងហើយយើងអត់ទុកចោលឯងយើងអភិវឌ្ឍវាហ្វឹកហាត់វាបន្តិចម្ដងបន្តិចម្ដងដើម្បីឲ្យចំណុចខ្លាំងរបស់យើងនឹងកាន់តែមានតម្លៃនៅក្នុងដំណើរជីវិតរបស់យើងដោយបរិយាបានពោលថាតក់តក់ពេញបំពង់អញ្ចឹងរឿងរ៉ាវទាំងឡាយក្នុងលោកនេះមិនមែនអាចធ្វើមួយថ្ងៃបានទេគឺយើងត្រូវការពេលវេលាក្នុងការហ្វឹកហាត់វាក្នុងការធ្វើវាបន្តិចម្ដងបន្តិចម្ដងដោះខាត់ឲ្យចំណុចខ្លាំងរបស់យើងនឹងកាន់តែប្រសើរឡើងបាទ
ទីបីរស់ក្នុងវិន័យនៅពេលយើងនិយាយវិន័យគឺវិន័យលើខ្លួនឯងហើយវិន័យលើខ្លួនឯងនេះមិនមែនជារឿងងាយស្រួលទេជារឿងដែលលំបាកបលហើយទាមទារឲ្យយើងមានការលះបង់ទាមទារឲ្យយើងមានការបដិញ្ញាចិត្តច្បាស់លាស់កុំបដែតបដោយឲ្យខ្លួនយើងខ្ជិលច្រអូសទៅតាមអារម្មណ៍របស់យើងពីព្រោះអារម្មណ៍របស់យើងពេលខ្លះយើងចង់ធ្វើតែរឿងណាដែលសប្បាយចង់ធ្វើតែរឿងណាដែលសាមញ្ញសាមញ្ញនៅពេលដែលយើងចង់ធ្វើរឿងធំគឺវាមានការលំបាកយើងវាខ្ទាស់នៅក្នុងចិត្តម្ល៉េះហើយនៅពេលដែលយើងមានវិន័យឧទាហរណ៍ថាត្រូវមានការវិភាគប្រចាំថ្ងៃប្រចាំសប្តាហ៍ប្រចាំខែនៅពេលដែលយើងមានការវិភាគច្បាស់លាស់ប្រចាំថ្ងៃប្រចាំសប្តាហ៍ប្រចាំខែអញ្ចឹងដំណើរជីវិតរបស់យើងនឹងមានការផ្លាស់ប្ដូរហើយអ្វីដែលសំខាន់ទៀតនៅពេលដែលយើងមានការវិភាគវាធ្វើឲ្យយើងរស់នៅជាមួយគោលការណ៍និងគោលដៅច្បាស់លាស់នៅក្នុងជីវិតអញ្ចឹងយើងអត់មានពេល stress អត់មានពេលតានតឹងអត់មានពេលបារម្ភច្រើននោះទេដោយសារអីគេដោយសារតែពេលវេលាប្រចាំថ្ងៃរបស់យើងនិងពេលវេលាប្រចាំសប្តាហ៍របស់យើងគឺយើងមានកាតព្វកិច្ចច្បាស់លាស់ដឹងច្បាស់លាស់ថាខ្លួនឯងត្រូវធ្វើអីដើម្បីឲ្យជីវិតយើងប្រសើរហើយពេលដែលយើងធ្វើគឺយើងធ្វើដោយក្តីស្រឡាញ់រស់នៅដោយក្តីស្រឡាញ់អញ្ចឹងជីវិតរបស់យើងនឹងពោពេញទៅដោយភាពប្រសើរបន្តិចម្ដងបន្តិចម្ដងទីមុនរៀនដកពិសោធន៍មែនទេទៅអ្វីក៏ដោយនៅក្នុងដំណើរជីវិតរបស់យើងនឹងយើងធ្វើតែម្ដងយើងអត់ទាន់ដឹងច្បាស់ហើយក៏យើងអត់ទាន់ខ្លាយជាអ្នកជំនាញទៅលើរឿងនឹងដែរនេះថាយើងដកពិសោធន៍ម្ដងហើយម្ដងទៀតកុំខ្លាចខុសតែកាលណាយើងខ្លាចខុសយើងអត់យល់ច្បាស់នោះទេឡើយយើងធ្វើវាម្ដងហើយម្ដងទៀតដើម្បីឲ្យយើងនឹងស្ទាត់ជំនាញជាមួយកិច្ចការដែលយើងកំពុងធ្វើហើយបើកចិត្តទូលាយក្នុងការរៀនសូត្រពីរៀនច្បងពីគ្រូផ្សេងផ្សេងអានសៀវភៅខ្លះមើល YouTube ខ្លះទទួលចំណេះដឹងឲ្យបានច្រើននៅពេលដែលយើងមានចំណេះដឹងច្រើនមានការដកវិសោធន៍ច្រើនអញ្ចឹងយើងកាន់តែមានទំនុកចិត្តមានជំនឿជឿជាក់លើខ្លួនឯងសម្បីតែអង្គព្រះសម្មាសម្ពុទ្ធមុនពេលដែលព្រះអង្គបានត្រាស់ដឹងគឺព្រះអង្គបានចំណាយពេលវេលាច្រើនក្នុងការដកពិសោធន៍អំពីដំណើរជីវិតរបស់ព្រះអង្គហើយជាពិសេសព្រះអង្គឆ្លងកាត់គ្រូច្រើនមែនទែនពីមួយទៅមួយតម្រាំតែព្រះអង្គបានត្រាស់ដឹងលើខ្លួនឯងអញ្ចឹងមានន័យថាម៉េចមានន័យថានៅក្នុងដំណើរជីវិតរបស់យើងយើងធ្វើស្អីក៏ដោយដើម្បីឲ្យយើងមានជំនឿជឿជាក់លើខ្លួនឯងគឺទាមទារឲ្យយើងធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតតរតែយើងច្បាស់លាស់តរតែយើងប្រកាសប្រជាជាមួយកិច្ចការនឹងចំណុចទី5ដ៏សំខាន់នោះរៀនបង្កើតទម្លាប់នៃការដឹងគុណរៀនបង្កើតទម្លាប់នៃការផ្ដល់ក្តីស្រឡាញ់ចំពោះខ្លួនឯងផ្ដល់ក្តីស្រឡាញ់ចំពោះមនុស្សជុំវិញខ្លួនរបស់យើងផ្ដល់ការដឹងគុណចំពោះខ្លួនឯងផ្ដល់ការដឹងគុណចំពោះមនុស្សជុំវិញខ្លួនរបស់យើងហើយនៅពេលដែលយើងបង្កើតទម្លាប់ធ្វើបែបនេះជារឿយៗយើងនឹងឃ្លាតចាកឆ្ងាយពីភាពឯកាឃ្លាតចាកឆ្ងាយពីភាពតានតឹងនិងការបាក់ទឹកចិត្តជាពិសេសអារម្មណ៍អផ្សុកណាហើយជំនួសមកវិញនៅភាពរីករាយជាមួយខ្លួនឯងរីករាយជាមួយអ្វីដែលខ្លួនកំពុងតែធ្វើទម្លាប់នៃការដឹងគុណបើយើងស្ដាប់ទៅសាមញ្ញខ្លាំងមែនទេប៉ុន្តែវាមានន័យខ្លាំងមែនទែនមានសារៈសំខាន់ខ្លាំងមែនទែនខ្ញុំនៅពេលដែលនិយាយរឿងនេះខ្ញុំព្រឺដែរខ្ញុំនឹកឃើញដល់លោកយាយរបស់ខ្ញុំកាលពីខ្ញុំនៅពេលក្មេងណាតាំងពីខ្ញុំអាយុ9ឆ្នាំរៀងរាល់ពេលមុនដែលគាត់ចូលគេងគឺគាត់សំពះខ្នើយហើយគាត់សូត្រនមោទស្សៈបីចប់ពេលនោះខ្ញុំអត់ទាន់យល់ទេនៅពេលដែលខ្ញុំយល់បើខ្ញុំដឹងថាវាពិតជាអស្ចារ្យខ្លាំងមែនទែនតាំងពីអាយុ9ឆ្នាំមករហូតមកដល់ពេលនេះគឺខ្ញុំធ្វើជាប្រចាំជារៀងរាល់ថ្ងៃមុនពេលដែលខ្ញុំចូលគេងខ្ញុំសំពះខ្នើយ3ដងពេលខ្លះខ្ញុំសូត្រនមោទស្សៈពេលខ្លះខ្ញុំថ្វាយបង្គំព្រះម្ចាស់តែពេលខ្លះខ្ញុំរំលឹកគុណទៅដល់ព្រះសម្មាសម្ពុទ្ធបន្ទាប់ពីរំលឹកគុណដល់ព្រះសម្មាសម្ពុទ្ធហើយខ្ញុំរំលឹកគុណដល់ខ្លួនឯងរំលឹកគុណដល់មនុស្សជុំវិញខ្លួនរបស់យើងនៅពេលដែលយើងធ្វើបែបហ្នឹងវាធ្វើឲ្យយើងរីករាយជាមួយខ្លួនឯងរីករាយជាមួយកិច្ចការដែលយើងកំពុងធ្វើហើយយើងធ្វើវាដោយក្តីស្រឡាញ់អ្វីដែលសំខាន់ទៅនោះបន្ទាប់ពីយើងបង្កើតនូវទម្លាប់នៃការដឹងគុណហើយធ្វើបែបនេះជារឿយៗវាធ្វើឲ្យយើងគេងលក់ស្រួលគេងស្កប់ហើយពាក្យសាមញ្ញថាយើងគេងជាសុខមានន័យថាបន្ទាប់ពីយើងបានធ្វើការដឹងគុណហើយយើងបានប្រាប់ខ្លួនឯងថាថ្ងៃនេះខ្ញុំបានធ្វើល្អគ្រប់គ្រាន់ហើយខ្ញុំបានធ្វើការដឹងគុណរួចរាល់ហើយអញ្ចឹងដល់ពេលដែលខ្ញុំសម្រាកអញ្ចឹងយប់នេះសូមឲ្យខ្ញុំសម្រាកបានពេញលេញថ្ងៃស្អែកនឹងមានធម៌ពលគ្រប់គ្រាន់ក្នុងការធ្វើកិច្ចការល្អថ្មីទៀតអរគុណច្រើនគូស្នេហ៍វ័យក្មេងមកគូស្រឡាញ់គ្នាខ្លាំងមែនទែនទីបំផុតពួកគេក៏បានរៀបការជាមួយគ្នាពិធីមង្គលការដ៏ធំត្រូវបានរៀបចំឡើងភ្ញៀវកិត្តិយសជាច្រើនបានចូលរួមនៅក្នុងពិធីមង្គលការហើយពួកគេសប្បាយរីករាយជាមួយពេលវេលាញ៉ាំម្ហូបអាហារដ៏ឆ្ងាញ់ហើយមានអ្នកខ្លះនិយាយថាពីអ្នកប្តីប្រពន្ធនេះស្អាតស្អាតមែនទែនហើយជាពិសេសនៅពេលដែលស្លៀកសម្លៀកបំពាក់អាពាហ៍ពិពាហ៍ទៅមើលទៅកាន់តែស្អាតស្អាតខ្លាំងមែនទែនហើយមានអ្នកខ្លះក៏និយាយលេងថាតែមើលពីអ្នកស្អាតស្អាតហ្នឹងកូនមិនដឹងស្អាតប៉ុណ្ណាទេជាច្រើនខែកន្លងផុតទៅពីអ្នកប្តីប្រពន្ធរស់នៅយ៉ាងសុខសាន្តហើយប្រកបទៅដោយភាពស្ងប់ស្ងាត់ផងដែរថ្ងៃមួយ
ពីអ្នកប្តីប្រពន្ធហ្នឹងក៏កាន់ដៃគ្នាដើរលេងខាងក្រោយផ្ទះមើលទៅរូនបន្តិចមែនទេហើយបែបផ្អែមល្ហែមខ្លាំងមែនទេអញ្ចឹងប្រពន្ធក៏បាននិយាយទៅកាន់ប្តីថាបងសំឡាញ់អាថ្មីថ្មីនេះអូនទៅតែរៀនចប់សិក្ខាសាលាវគ្គខ្លីមួយស្ដីអំពីរបៀបរឹតបន្តឹងចំណងមិត្តភាពក្នុងគ្រួសារឬមួយអាចនិយាយបានថាអំពីរបៀបធ្វើម៉េចឲ្យប្តីប្រពន្ធស្រឡាញ់គ្នាកាន់តែខ្លាំងជាងមុនហើយនៅក្នុងសិក្ខាសាលាហ្នឹងគេឲ្យយើងទៅសេរៀបរាប់អំពីអ្វីដែលយើងចង់ឲ្យគ្រួសារយើងផ្លាស់ប្ដូរអ្វីដែលយើងមិនពេញចិត្តអំពីប្តីឬប្រពន្ធរបស់យើងដើម្បីឲ្យផ្លាស់ប្ដូរទៅធ្វើយ៉ាងណាឲ្យគ្រួសារហ្នឹងកាន់តែស្រឡាញ់គ្នាជាងមុនកាន់តែប្រសើរជាងមុនហើយនាងក៏បានសួរថាបងខ្ញុំអាចយកលំហាត់ហ្នឹងមកអនុវត្តក្នុងគ្រួសារយើងបានទេបងជាប្តីក្លែកមើលមុខប្រពន្ធដល់ញញឹមហើយក៏បានប្រាប់ថាបានតើអូនអញ្ចឹងទាំងពីរនាក់ក៏យល់ព្រមធ្វើលំហាត់មួយនេះគេក៏បានបែងចែកបន្ទប់ប្រពន្ធនៅបន្ទប់ផ្សេងប្តីនៅបន្ទប់ផ្សេងចំណាយពេលវេលាសឹងតែកន្លះថ្ងៃអង្គុយរកបញ្ហាអង្គុយគិតថាស្អីគេដែលខ្លួនចង់ឲ្យដៃគូផ្លាស់ប្ដូរខ្លួនមិនពេញចិត្តអំពីដៃគូមានន័យថាស្អីគេដែលប្រពន្ធមិនពេញចិត្តពីប្តីប្តីមិនពេញចិត្តពីប្រពន្ធហើយចម្រេចណាស់ខ្លះចង់ឲ្យប្តីឬក៏ប្រពន្ធផ្លាស់ប្ដូរដើម្បីឲ្យមានភាពប្រសើរឡើងក្នុងការបង្កើតសេចក្តីសុខនិងតំណងគ្រួសារកាន់តែប្រសើរព្រឹកឡើងបន្ទាប់ពីញ៉ាំអាហារពីព្រឹករួមគ្នាហើយទាំងពីរនាក់ក៏សម្រេចពិភាក្សាគ្នាទៅលើអ្វីដែលខ្លួនបានសរសេរកាលពីម្សិលមិញប្រពន្ធជាអ្នកអានមុនប្រពន្ធយកกระดาษមកអានហើយអានមួយហើយមួយទៀតមួយហើយទៀតអានអំពីអ្វីដែលខ្លួនបានសរសេរហ្នឹងគឺមានន័យថាអ្វីដែលខ្លួនមិនពេញចិត្តជាមួយប្តីកន្លងមកអ្វីដែលខ្លួនចង់ឲ្យប្តីផ្លាស់ប្ដូរដើម្បីឲ្យប្រសើរឡើងបន្ទាប់ពីអានច្រើនទៅស្អាតទៅប្រពន្ធហ្នឹងក៏ក្លែងមើលមកប្តីមើលទៅឃើញប្តីទឹកភ្នែកលីលងលីលងហើយនាងក៏បានសួរថាបងសម្លាញ់បងមានរឿងអីមែនបរោះជាប្តីបានឆ្លើយថាបងអត់មានអីទេសូមអូនអានបន្តទៀតចុះហើយនាងក៏អានបន្តទៀតរហូតដល់ចប់3ទំព័រគ្រាន់តែសរសេរអំពីអ្វីដែលខ្លួនមិនពេញចិត្តអ្វីដែលខ្លួនចង់ឲ្យប្តីរបស់ខ្លួនផ្លាស់ប្ដូរបន្ទាប់ពីអានហើយនាងបានរៀបចំក្រដាស់នឹងទុកនៅលើតុយ៉ាងស្អាតហើយក៏ក្លែកមើលប្តីរបស់ខ្លួនហើយនាងបានប្រាប់ថាបងសម្លាញ់ឥឡូវដល់ពេលបងអានហើយអញ្ចឹងបងអានម្ដងប្តីចាប់ក្រដាស់មកហើយមើលមកប្រពន្ធប្រកបទៅដោយមេត្តាចិត្តគាត់ក៏បាននិយាយថាអូនសម្លាញ់តាមពិតទៅនៅក្នុងក្រដាស់បងបងបងមានសរសេរអីទេព្រោះបងគិតថាអូនល្អគ្រប់គ្រាន់សម្រាប់បងអូនល្អមែនអូនពូកែអូនគួរឲ្យស្រឡាញ់អត់មានអ្វីដែលបងមិនពេញចិត្តហើយអូនក៏អត់ចាំបាច់កែប្រែដើម្បីបងនោះទេពីព្រោះបងពេញចិត្តអូនជាអូនអ្វីដែលបងមានក្តីសុខបំផុតនៅពេលដែលអូនរស់ជាអូនបែបអូនហើយផ្ដល់ក្តីស្រឡាញ់ចំពោះយើងទៅវិញទៅមកគឺបងពេញចិត្តខ្លាំងណាស់តែប្រពន្ធនៅពេលដែរឬពាក្យទាំងអស់នឹងហើយរំជួលចិត្តខ្លាំងណាស់ទប់ទឹកភ្នែកអត់បានងាកមុខចេញយំហើយងាកមុខចេញជួបទឹកភ្នែកហើយនឹកក្នុងចិត្តថាអញអត់គួរចឹងសោះកណ្ដាស់ដែលសរសេរហ្នឹងគឺពោពេញទៅដោយភាពមិនពេញចិត្តអំពីប្តីចង់ឲ្យប្តីផ្លាស់ប្ដូរចង់ឲ្យប្តីកែប្រែដើម្បីតម្រូវចិត្តរបស់ខ្លួនមែនទេនៅក្នុងដំណើរជីវិតរបស់យើងវាអត់មានអី perfect អត់មានអីល្អគ្រប់យ៉ាងដោយមិនអាចខុសឆ្គងបានទេក្នុងនាមជាមនុស្សវាតែងតែមានកំហុសខុសឆ្គងខ្លះហើយប៉ុន្តែនៅពេលដែលយើងមានកំហុសខុសឆ្គងតើយើងបានរៀនសូត្រអីយើងកែប្រែមិនដើម្បីឲ្យវាប្រសើរទាំងអស់គ្នាហើយអ្វីដែលសំខាន់ជាបុណ្យកុសលដ៏អស្ចារ្យបំផុតនោះនៅពេលដែលយើងចាប់ដៃជាមួយអ្នកណាម្នាក់ឬមួយរស់នៅជាមួយអ្នកណាម្នាក់ដែលគេគោរពស្រឡាញ់យើងទទួលយើងជាយើងពេញចិត្តយើងជាយើងមិនព្យាយាមឲ្យយើងកែប្រែមិនព្យាយាមឲ្យយើងផ្លាស់ប្ដូរដើម្បីគេព្រោះនៅពេលដែលយើងបង្ខំចិត្តនឹងការផ្លាស់ប្ដូរការផ្លាស់ប្ដូរនឹងបានយូរទេពីព្រោះយើងផ្លាស់ប្ដូរមិនមែនជាយើងយើងព្យាយាមផ្លាស់ប្ដូរយើងឲ្យទៅស័ក្តិសមជាមួយគេអញ្ចឹងមានន័យថាយើងអត់បានរស់នៅជាខ្លួនឯងទេក្នុងការរស់នៅជាដៃគូជាគ្រួសារអត់អាចគិតដូចគ្នាទាំងពីរអត់អាចគិតដូចគ្នាទាំងសងខាងនោះទេវាជាការពិតវាមានលក្ខណៈផ្សេងនេះខុសគ្នាប៉ុន្តែយើងបើកចិត្តទូលាយទទួលយកភាពខុសគ្នាទៅហើយបង្រួមចូលឲ្យភាពខុសគ្នានោះបង្កើតការយោគយល់បង្កើតការឲ្យតម្លៃបង្កើតការស្ដាប់ជាងសេចក្តីសុខក្នុងគ្រួសារកាលណាហើយការដែលយើងអង្គុយជជែកគ្នាអំពីកំហុសការដែលយើងជជែកគ្នាអំពីអ្វីដែលយើងចង់ឲ្យផ្លាស់ប្ដូរហ្នឹងបើយើងធ្វើដោយមេត្តាចិត្តបើយើងធ្វើដោយការស្ដាប់គ្នាទៅវិញទៅមកវាជារឿងល្អឧទាហរណ៍ថា
ចំណុចណាមួយដែលយើងមើលឃើញទៅវាខ្វះខាតចំណុចណាមួយដែលយើងមើលឃើញទៅបញ្ហាអញ្ចឹងយើងជជែកគ្នាទៅនិយាយគ្នាទៅកែប្រែសម្រួលទាំងអស់គ្នាដើម្បីឲ្យភាពប្រសើរកើតឡើងនៅក្នុងគ្រួសារទាំងពីរមិនមែនធ្វើដើម្បីយកចាញ់យកឈ្នះមិនមែនធ្វើដើម្បីបំពេញតម្រូវចិត្តរបស់ខ្លួនទេបើធ្វើដើម្បីបំពេញតម្រូវចិត្តម្ខាងម្ខាងវាអាចទៅមួយទេលុះត្រាតែទាំងពីរយល់ព្រមផ្លាស់ប្ដូរទាំងពីរយល់ឃើញអញ្ចឹងហើយចាប់ដៃគ្នាយើងធ្វើបែបហ្នឹងទៅសេចក្តីសុខនឹងកើតឡើងកាន់តែច្រើននៅក្នុងគ្រួសារដោយបារាណបានលើកឡើងថាដើម្បីបង្ការសេចក្តីសុខសុភមង្គលក្នុងគ្រួសារគឺទី1ត្រូវមានភាពអត់ធ្មត់ក្នុងការរស់នៅជាមួយគ្នាចាននៅក្នុងរាវវាតែងតែប៉ះទង្គិចជារឿងធម្មតាទី2បើកចិត្តទូលាយក្នុងការទទួលយកភាពខុសគ្នាទី3ចេះយោគយល់ឲ្យតម្លៃគ្នាទៅវិញទៅមកហើយអ្វីដែលសំខាន់ទី4នោះរៀនបង្កើនមេត្តាចិត្តចំពោះគ្នាឲ្យបានច្រើនពុំនោះសារទេកំហឹងទៅជាកំហល់បញ្ហាតូចទៅជាបញ្ហាធំហើយអ្វីដែលសំខាន់ទី5ចុងក្រោយបរិញ្ញាបានលើកឡើងខ្លីថាប្រសិនបើប្តីខឹងប្រពន្ធគួរតែបន្ថយបើប្រពន្ធខឹងខ្លាំងប្តីគួរតែបន្ថយតិចដើម្បីឲ្យភាពត្រជាក់នៅកើតឡើងនៅពេលដែលភាពត្រជាក់កើតឡើងអញ្ចឹងសេចក្តីសុខកើតឡើងកាន់តែច្រើនក្នុងគ្រួសារអរគុណច្រើនថ្ងៃមួយឪពុកនិងកូនប្រុស២នាក់បានចេញពីវត្តហើយនាំគ្នាធ្វើដំណើរតាមរថភ្លើងត្រឡប់ទៅផ្ទះវិញកូនប្រុសទាំងពីរអ្នករបស់គាត់នឹងម្នាក់អាយុប្រហែលជា7ឆ្នាំម្នាក់ទៀតអាយុប្រហែលជា9ឆ្នាំគណៈពេលដែលកំពុងធ្វើដំណើរនៅតាមរថភ្លើងហ្នឹងកូនប្រុសទាំងពីរហ្នឹងគឺជជែកគ្នារត់លេងបន្លែងគ្នាថ្លង់ពេញរថភ្លើងអញ្ចឹងហើយអ្នកនៅធ្វើដំណើរជាមួយគ្នាហ្នឹងគាត់ចាប់ផ្ដើមមានអារម្មណ៍អត់សប្បាយចិត្តតិចម្ដងតិចម្ដងហើយបន្ទាប់ពីកូនហ្នឹងចេះតែលេងរត់ឆ្លេឆ្លាចុះឡើងចុះឡើងអញ្ចឹងស្ត្រីវ័យចំណាស់ដែលធ្វើដំណើរជាមួយគ្នាហ្នឹងទ្រាំលែងបានអញ្ចឹងគាត់ក៏ងើបមកសួរឪពុកថាអ្នកឯងជាឪពុករបស់ក្មេងទាំងពីរនាក់ហ្នឹងមែនឪពុកក៏ឆ្លើយថាបាទខ្ញុំជាឪពុករបស់ពួកគាត់មានការអីមែនអ្នកឯងបញ្ជាក់អាត្មានិយមខ្លាំងមែនតើហេតុអីបានបណ្ដោយកូនឲ្យរត់ឆ្លេឆ្លាបន្លែងនឹងលូឡាពេញនឹងរំខានគេរំខានឯងខ្ញុំចេញទៅធ្វើការមកតាមរដ្ឋខ្ញុំត្រូវការសម្រាកព្រោះខ្ញុំធ្វើការហត់មួយថ្ងៃខ្ញុំត្រូវការស្ដាប់ចម្រៀងខ្ញុំត្រូវការសម្រាកមិនខ្មិចកូនឯងអាត្មានិយមមិនមើលកូនមើលអីកំអយរត់បន្លែងលូឡាថ្លង់គេថ្លង់ឯងអញ្ចឹងអពុករបស់ក្មេងនៅពេលដែលលើអញ្ចឹងគាត់ក៏ងើបមើលមកស្ត្រីវ័យចំណាស់នឹងដោយទឹកមុខសុពូនក្រៀមក្រំគាត់ក៏បានឆ្លើយថាសូមអភ័យទោសខ្ញុំមានអារម្មណ៍ណាស់ទៅមើលកូនរបស់ខ្ញុំព្រោះមុនខ្ញុំតិចពួកខ្ញុំទៅតែត្រឡប់ចេញមកពីវត្តទៅបូជាសពប្រពន្ធរបស់ខ្ញុំឥឡូវនេះអារម្មណ៍របស់ខ្ញុំកំពុងតែនៅជាមួយប្រពន្ធហើយពោពេញទៅដល់សេចក្តីសង្រៃនិងទុក្ខសោកនៅក្នុងជីវិតរបស់ខ្ញុំហើយខ្ញុំមកដឹងថាត្រូវទៅដល់ផ្ទះវិញនឹងត្រូវមើលការគាត់ត្រូវគាត់មិនទៅរៀបចំឲ្យខ្ញុំអត់តាន់ដែរពីព្រោះអារម្មណ៍របស់ខ្ញុំឥឡូវនេះកំពុងតែនៅជាមួយប្រពន្ធខ្ញុំដែលទៅបូជាសពហើយថ្មីថ្មីស្ត្រីវ័យចំណាស់គ្រាន់តែលឺអញ្ចឹងទឹកភ្នែកស្រក់មកតតហើយក៏លើកដៃសំពះទៅបរិសុទ្ធដោយនិយាយថាឲ្យខ្ញុំសូមអភ័យទោសខ្ញុំអត់បានដឹងថាអ្នកកំពុងតែជួបប្រទះបញ្ហានៅក្នុងជីវិតហើយបាត់បង់មនុស្សជាទីស្រឡាញ់នៅក្នុងជីវិតរបស់អ្នកឲ្យខ្ញុំសូមអភ័យទោសខ្លាំងមែនតើមែនទេនៅក្នុងដំណើរជីវិតរបស់យើងគ្រប់គ្នាសុទ្ធតែមានរឿងនៅពីក្រោយគ្រប់គ្នាសុទ្ធតែមានស្ថានភាពនៅពីក្រោយទាំងអស់ដែលអ្នកដទៃអត់ដឹងមានតែយើងតែដឹងពេលខ្លះយើងក៏វិនិច្ឆ័យទៅតាមអ្វីដែលយើងមើលឃើញភ្លាមៗពីព្រោះតាមរយៈចក្ខុរបស់យើងដែលយើងមើលឃើញភ្លាមៗនេះអត់អាចប្រាប់ការពិតបានថារឿងនោះវាកើតឡើងដោយរបៀបណានោះទេដូចបរិសុទ្ធនឹងកូនប្រុសពីរនាក់ដែរទើបតែបូជាសពម្ដាយហើយថ្មីមកធ្វើដំណើររួមជាមួយអ្នកផ្សេងដែលអាចបានដឹងហើយប្រតិកម្មតបវិនិច្ឆ័យភ្លាមៗចឹងចង់បញ្ជាក់ថារឿងរ៉ាវខ្លះនៅក្នុងដំណើរជីវិតរបស់យើងនៅពេលដែលមានរឿងអីកើតឡើងយើងគួរតែសម្រួលអារម្មណ៍ដកដង្ហើមយ៉ាងហោចណាស់ក៏មួយវិនាទីពីរវិនាទីមុននឹងយើងប្រតិកម្មតបភ្លាមៗកាលណាយើងប្រតិកម្មតបភ្លាមៗស្ដីឲ្យឬមួយក៏ជេឬមួយក៏រឿងភ្លាមៗវាអាចបណ្ដាលឲ្យមានបញ្ហាកាន់តែធំតាមទៀតឧទាហរណ៍ដ៏សាមញ្ញមួយទៀតគណៈពេលដែលយើងកំពុងធ្វើដំណើរតាមដងផ្លូវមិនថាជិះម៉ូតូឬមួយបើកឡាននោះទេគណៈពេលដែលយើងកំពុងធ្វើដំណើរស្រាប់តែមានអ្នកណាម្នាក់មកឆាបយើងពីមុខទៅមុខទៅពីមុខយើងមកផ្លែនេះយើងប្រហែលជាខឹងប្រហែលជាប្រតិកម្មហើយយើងប្រហែលជាអាចលួចជេរនៅក្នុងចិត្តរបស់យើងទៀតតែយើងក៏អត់បានដឹងថាអ្នកដែលប្រញាប់មែនទែននោះមានបញ្ហាកើតឡើងនេះម្ដាយគាត់នៅទីពេទ្យ
ឪពុកគាត់ឈឺឬមួយគ្រួសារគាត់ឆ្លងទៅលេឬមួយគាត់កំពុងតែមានបញ្ហាត្រូវដោះស្រាយមិនទាន់គឺយើងអាចបានដឹងទាំងអស់ស្របសេចក្តីមកពេលនេះបើយើងអាចទប់អារម្មណ៍បានមួយភ្លែតយើងអាចរួចផុតពីបញ្ហាប៉ុន្តែបើយើងទប់អារម្មណ៍បានទេប្រហែលយើងអាចបើកដេញឬមួយយើងអាចជេរឬមួយយើងអាចប្រតិកម្មនៅពេលដែលយើងប្រតិកម្មអារម្មណ៍របស់យើងឆេវឆាវអញ្ចឹងយើងអាចបង្កគ្រោះថ្នាក់នៅលើផ្លូវក៏តាមបានដែរអ្វីដែលសំខាន់ចុងក្រោយនោះពេលខ្លះកុំជឿទៅលើភ្នែករបស់យើងពេកពីព្រោះអ្វីដែលយើងឃើញនោះវាមិនប្រាកដថារឿងនោះអញ្ចឹងមែនទេនោះទេហើយសុភាសិតដែលពេញនិយមគេតែងតែប្រើថាដងចែកអំបុក by excover កុំវិនិច្ឆ័យសភៅដោយគ្រាន់តែឃើញកំហុសពីព្រោះសាច់ក្នុងក៏យើងអត់បានដឹងនោះទេហើយអ្វីដែលសំខាន់មួយទៀតនោះភាសាអង់គ្លេសថា everything we see is just a perspective not the truth មកហើយអ្វីៗដែលកើតឡើងនៅក្នុងដំណើរជីវិតរបស់យើងគំប្រតិកម្មតបភ្លាមភ្លាមតាមរយៈភ្នែកដែលយើងមើលឃើញនិងតាមរយៈទឹកជាតិដែលយើងស្ដាប់ចូលពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយបន្តិចសម្រួលដង្ហើមពីបីដងមានសមាធិចិត្តបន្តិចទៅស្ថានភាពវាប្រសើរជាងធម្មតាអរគុណច្រើនមានបងស្រីម្នាក់មកដាក់បាតលោកបន្ទាប់ពីដាក់បាតលោកហើយនាងមើលពភៈព្រះអង្គស្លង់ហើយលោកក៏មានការពាក់ផ្អើលោកសួរថាបងស្រីមិញមើលមកអាត្មាខ្លាំងម៉េះនាងក៏ឆ្លើយថាមូលហេតុដែលខ្ញុំកណាមើលមកដោយគុណដោយសារខ្ញុំកណាមានសំណួរមួយចង់សួរតែខ្ញុំកណាអាចសួរសំណួរដោយគុណមួយបានទេដោយគុណក៏ឆ្លើយថាសាធុបងអាចសួរបានខ្ញុំកណាធ្លាប់លើលោកទេសនាច្រើនលើកច្រើនសារមែនតែនថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តែខ្ញុំកណាអត់យល់ថានៅផ្ទះខ្ញុំកណាមិនមកអត់មានអ្នកណាឲ្យតម្លៃខ្ញុំកណាអត់មានអ្នកណាមើលឃើញអំពីសេចក្តីល្អខ្ញុំកណាសោះខ្ញុំកណាធ្វើកិច្ចការសឹងតែក្រុមយ៉ាងមុនទៅរៀនខ្ញុំកណារៀបចំទុកដាក់កិច្ចការផ្ទះហើយបានទៅរៀនត្រឡប់មកពីរៀនវិញគាត់តែដាក់កតាបដាក់សភើហើយខ្ញុំកណាមកជួយធ្វើកិច្ចការផ្ទះទៀតសឹងតែគ្រប់កិច្ចការទាំងអស់តែនៅក្នុងផ្ទះខ្ញុំកណាហ្នឹងអត់មានអ្នកណាយល់អំពីគុណតម្លៃខ្ញុំកណាអត់មានអ្នកណាសរសើរអត់មានអ្នកឲ្យតម្លៃសោះខ្ញុំកណាអត់សប្បាយចិត្តតែខ្ញុំកណាគួរធ្វើម៉េចទៅដេគុណដេគុណញញឹមដេគុណក៏ឆ្លើយថាសាធុសាធុបងស្រីអូនស្រីបានធ្វើល្អច្រើនហើយតែបងអូនត្រូវបើកចិត្តយល់អំពីគុណតម្លៃនៃសេចក្តីល្អនៃបងអូនបានធ្វើបន្តិចទៀតបងស្រីមានស្គាល់មាសហេមាសពិតជាមានតម្លៃខ្លាំងណាស់ហើយបើសិនបើយើងយកមាសហើយនឹងក្របស្រូវទៅបោះនៅលើដីឲ្យមន់ចឹកបងស្រីគិតថាវាជ្រើសរើសយកមាសឬមួយវាចឹកក្របស្រូវវាប្រកបជាត្រេកអរជាមួយក្របស្រូវវាមិនត្រេកអរជាមួយមាសទេហើយវាមើលមិនឃើញពីគុណតម្លៃរបស់មាសទេការដែលមើលមិនឃើញពីគុណតម្លៃរបស់មាសហ្នឹងបងគិតថាមាសហ្នឹងនឹងថោកជាងមុនមាសនឹងមិនមានតម្លៃឬមកយ៉ាងម៉េចមាសនៅតែជាមាសមាសដែលមានតម្លៃនៅតែមានតម្លៃមន់នៅពេលដែលមន់មើលមិនឃើញមិនមែនមានន័យថាមាសនឹងទៅថោកពេកពីព្រោះកម្រិតនៃការយល់ដឹងរបស់មន់ហ្នឹងយល់ដឹងបានត្រឹមតែក្របស្រូវថាក្របស្រូវតម្លៃប៉ុណ្ណឹងគឺយល់បានតែប៉ុណ្ណឹងអញ្ចឹងបងអូនចូលគិតមកវិញរាល់សេចក្តីល្អដែលបងអូនបានធ្វើនៅផ្ទះនោះទោះបីជាអ្នកដទៃគេមើលមិនឃើញគេមិនសរសើរគេមិនឲ្យតម្លៃមិនមែនមានន័យថាការងារដែលបងអូនធ្វើនឹងមិនមានតម្លៃទេហើយមួយទៀតបងអូនត្រូវគិតថាដោយសារតែពួកគាត់អត់ទាន់យល់អំពីគុណតម្លៃដែលបងអូនស្រីបានធ្វើអញ្ចឹងបងអូនស្រីចូលកុំតូចចិត្តចូលកុំអាក់អន់ចិត្តជាមួយការមើលមិនឃើញរបស់អ្នកដទៃនៅជុំវិញខ្លួនរបស់យើងរឿងដ៏សំខាន់មួយទៀតបងអូនស្រីចូលរីករាយជាមួយអំពើល្អរីករាយជាមួយសេចក្តីល្អដែលខ្លួនបានធ្វើហើយអ្វីដែលសំខាន់ទៀតនោះបងអូនស្រីត្រូវចងចាំចូលកុំផ្ញើសេចក្តីសុខរបស់បងអូនស្រីទៅលើមាត់អ្នកដទៃអ្នកដទៃគេនិយាយសរសើរយើងក៏រីករាយគេបង្អាប់យើងក៏ទុកសោកនឹងមានន័យថាយើងអត់ទាន់ស្គាល់ខ្លួនឯងមានន័យថាយើងផ្ញើសេចក្តីសុខលើមាត់អ្នកដទៃទាំងស្រុងតែម្ដងបងស្រីយល់នៅអ្វីដែលអាត្មាបានលើកឡើងហ៎បងស្រីក៏បានឆ្លើយថាខ្ញុំកណាបានយល់ហើយលោកគុណខ្ញុំកណាសូមអរព្រគុណច្រើនខ្លាំងមែនទែនអញ្ចឹងចាប់ពីថ្ងៃនេះតទៅខ្ញុំកណានឹងរៀនឲ្យតម្លៃខ្លួនឯងខ្ញុំកណានឹងរៀនយល់អំពីគុណតម្លៃខ្លួនឯងឲ្យបានច្រើនជាពិសេសជាមួយការងារទោះបីគេសរសើរក្តីមិនសរសើរក្តីជារឿងរបស់គេតែរឿងដែលសំខាន់នេះខ្ញុំកណានឹងចូលបំពេញនិងព្យាយាមធ្វើឲ្យ
អស់ពីលទ្ធភាពខ្ញុំកណានឹងរៀនរីករាយជាមួយអ្វីដែលខ្លួនកំពុងធ្វើអរគុណច្រើនមានមេតបម្នាក់ពូកែលេងអស់ខ្លាំងមែនទែនថ្ងៃមួយគាត់បានដឹកនាំទីហានរបស់គាត់ទៅធ្វើចម្បាំងនៅចៃដែនដើម្បីការពារជនឈ្លានពានគណៈពេលដែលធ្វើដំណើរតាមផ្លូវហ្នឹងពួកគាត់ក៏បានឆ្លងកាត់ផ្ទះបរោះម្នាក់ហើយនៅពីខាងមុខផ្ទះបរោះហ្នឹងក៏បានសរសេរបាយបដាដាក់នៅចំពីមុខផ្ទះដោយសរសេរថាខ្ញុំជាអ្នកប្រកាយលេងអុកខ្លាំងជាងគេនៅក្នុងតំបន់នេះហើយខ្ញុំគិតថាគ្មាននរណាម្នាក់អាចយកឈ្នះខ្ញុំបានទេលោកមេតបក៏នឹកឃើញអញ្ចឹងធំអត់បានក៏ចូលមកជួបបរោះហ្នឹងហើយសុំសាក់ថ្មីដៃក្នុងការលេងអុកជាមួយគ្នាលោកមេតបបានលេងជាមួយបរោះហ្នឹង3ក្តារឈ្នះទាំង3ក្តារបន្ទាប់ពីឈ្នះហើយលោកមេតបក៏បាននិយាយថាអ្នកឯងអន់ខ្លាំងខ្ញុំគិតថាអ្នកឯងគួរតែដកផ្លាកនឹងចេញពីមុខផ្ទះរបស់អ្នកឯងព្រោះអ្នកឯងអត់ស័ក្តិសមក្នុងការទទួលតំណែងអ្នកខ្លាំងជាងគេនៅក្នុងតំបន់ហ្នឹងទេគាត់និយាយយ៉ាងហោចណាស់ក៏នាំទីហេតុរបស់គាត់ទៅធ្វើសង្គ្រាមមួយគណៈក្រោយមកក៏គាត់ត្រឡប់មកវិញដោយទទួលបាននូវជ័យជំនះទទួលបាននូវភាពរីករាយសន្តិភាពមកជូននៅប្រជាពលរដ្ឋរបស់ខ្លួនពេលដែលគាត់ត្រឡប់មកវិញនៅតាមផ្លូវក៏ឆ្លងកាត់ផ្ទះបរិសុទ្ធដែរហ្នឹងហើយស្រាប់តែឃើញផ្លាកនឹងនៅមុខផ្ទះនោះដែរគាត់ឆ្ងល់ថាកាលពីមុនបរិសុទ្ធហ្នឹងចាញ់គាត់ដែរតាគាត់បានឲ្យដកផ្លាកចាញ់មិនក៏ដកមិនក៏ផ្លាកនៅមុខផ្ទះគាត់ដែរអញ្ចឹងហើយគាត់ត្រង់មិនបានគាត់ទៅជួបជាមួយបរិសុទ្ធហ្នឹងសុំបរិសុទ្ធហ្នឹងសាក់3ក្តារទៀតលើកនេះលោកមេតបចាញ់ទាំង3ក្តារប៉ុន្តែចាញ់ទាំងអាម៉ាស់ចាញ់ទាំងយ៉ាប់យ៉ឺនខ្លាំងមែនទែនបន្ទាប់ពីចាញ់ហើយលោកមេតបក៏បានសួរទៅបរិសុទ្ធនឹងថាអ្នកឯងមិនក៏ខ្លាំងម្ល៉េះបរិសុទ្ធនឹងក៏បានឆ្លើយថាលោកមេតបតាមពិតទៅខ្ញុំខ្លាំងយូរហើយលើកមុនលោកមេតបឈ្នះទាំង3ក្តារហ្នឹងខ្ញុំបានបន្ធូរដៃលោកមេតបទេព្រោះខ្ញុំដឹងថាប្រសិនបើលោកមេតបចាញ់លោកមេតបនឹងប៉ះពាល់អារម្មណ៍អាចប៉ះពាល់សតិអារម្មណ៍អត់សប្បាយចិត្តចឹងប្រហែលជាអាចប៉ះពាល់ដល់ការធ្វើសង្គ្រាមរបស់លោកមេតបទៀតព្រោះហើយខ្ញុំបានបន្ធូរដៃលោកមេតបឲ្យលោកមេតបឈ្នះហើយមានអារម្មណ៍ល្អមុនចេញទៅធ្វើសង្គ្រាមពីព្រោះថាលោកមេតបគឺជាអ្នកតំណាងសន្តិភាពលោកមេតបត្រូវតែយកមកវិញនៅជ័យជំនះជូនប្រជាពលរដ្ឋរបស់ខ្លួនមកឲ្យខ្ញុំត្រូវតែធ្វើចាញ់ដើម្បីលោកមេតបឈ្នះប៉ុន្តែលើកនេះខ្ញុំអត់ចាញ់ទៀតទេខ្ញុំត្រូវតែយកឈ្នះលោកមេតបគឺឈ្នះមួយនេះឈ្នះធំខ្លាំងមែនទែនជាមួយលោកមេតបមានរឿងបុរាណឥណ្ឌាមួយមានគតិបណ្ឌិតល្អល្អខ្លាំងមែនតើឲ្យចង់ចែកម្លេចដើម្បីជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាមានអ្នកគ្រូម្នាក់បង្រៀនគណិតវិទ្យាទៅដល់សិស្សអាយុ6ឆ្នាំហើយនៅក្នុងចំណោមសិស្សនោះមានសិស្សម្នាក់ឈ្មោះរ៉ាម៉ាន់អ្នកគ្រូក៏បានសួរទៅរ៉ាម៉ាន់ថារ៉ាម៉ាន់អ្នកគ្រូឲ្យស្វាយទៅបងប្អូន2ហើយឲ្យ2ទៀតបងប្អូនគិតថាបងប្អូនមានស្វាយប្រមាណរ៉ាម៉ាន់ក៏ឆ្លើយថាបាទអ្នកគ្រូខ្ញុំមានស្វាយ5អ្នកគ្រូក៏អត់អស់ចិត្តគិតថាប្រហែលជារ៉ាម៉ាន់មានការយល់ច្រឡំអីចឹងអ្នកគ្រូក៏សួរម្សាទៀតរ៉ាម៉ាន់អ្នកគ្រូឲ្យផ្លែស្វាយទៅបងអូន2ហើយអ្នកគ្រូថែម2ទៀតចឹងឲ្យ2ហើយថែម2ទៀតចឹងរ៉ាម៉ាន់គិតថាបងអូនមានផ្លែស្វាយប្រមាណបាទអ្នកគ្រូខ្ញុំមានផ្លែស្វាយ5អ្នកគ្រូចាប់ផ្ដើមមានអារម្មណ៍អត់សប្បាយចិត្តហើយរៀងតានតឹងនៅក្នុងចិត្តហើយគាត់ថាកូនសិស្សហ្នឹងមិនក៏ឆ្លើយញ៉ឹមគាត់ជាអត់យល់ដែរតែគាត់បានចាំម្ដាយរ៉ាម៉ាន់បានធ្លាប់ប្រាប់ថារ៉ាម៉ាន់ចូលចិត្ត Fly Strawberry អញ្ចឹងគាត់ក៏បដូរសំណួរខ្ញុំសួរថារ៉ាម៉ាន់អ្នកគ្រូឲ្យ Fly Strawberry 2ហើយឲ្យទៅប្អូនថែម2ទៀតអញ្ចឹងប្អូនមាន Fly Strawberry ប្រមាណរ៉ាម៉ាន់ឆ្លើយថាបាទអ្នកគ្រូខ្ញុំមាន4អូអ្នកគ្រូសប្បាយចិត្តខ្លាំងមែនទែនគិតថាកូនសិស្សរបស់ខ្លួនបានយល់នៅអ្វីដែលខ្លួនបង្រៀនហើយយល់អំពីរូបមន្តគណិតវិទ្យាដែលអ្នកគ្រូបានបង្រៀនតែមិនអស់ចិត្តអ្នកគ្រូចង់តេស្តម្សាទៀតថាតើរ៉ាម៉ាន់បានយល់មេរៀនមែនអត់
អ្នកគ្រូក៏សួរម្សិលទៀតប្រហែលអ្នកគ្រូឲ្យផ្លែស្វាយ2ហើយអ្នកគ្រូឲ្យថែម2ទៀតអញ្ចឹងប្រហែលមានស្វាយប្រហែលបានអ្នកគ្រូខ្ញុំមានផ្លែស្វាយ5អ្នកគ្រូថាអាមិន5ទៀតហើយ Strawberry 2បង2 4ហើយនៅពេលផ្លែស្វាយ2បង2មិន5អ្នកគ្រូខឹងមែនទែនខឹងនៅក្នុងចិត្តហ្នឹងគឺមានអារម្មណ៍ថាតានតឹងហើយខឹងអត់សប្បាយចិត្តដែលកូនសិស្សអត់យល់នៅមេរៀនរបស់ខ្លួននៅពេលដែលអ្នកគ្រូនិយាយសម្ដីហាងធ្ងន់ធ្ងន់ទេហើយក៏ប្រហែលប្រាប់ថាបាទអ្នកគ្រូអ្នកគ្រូឲ្យផ្លែស្វាយខ្ញុំ4ហើយប្រហែលមិញម៉ាក់ខ្ញុំឲ្យខ្ញុំមួយខ្ញុំដាក់កាតាបមកអញ្ចឹងស្វាយអ្នកគ្រូ4និងផ្លែស្វាយខ្ញុំមួយបូកទៅមិន5យើងសំដៅសួរថាអ្នកគ្រូជាអ្នកខុសឬក៏រ៉ាម៉ែនជាអ្នកខុសមែនទេបើយើងនិយាយតាមលក្ខណៈវិទ្យាសាស្ត្រលក្ខណៈវិទ្យាសាស្ត្រអត់ទេអ្នកគ្រូអត់ខុសទេ2បង2គឺ4ហើយអញ្ចឹងមានរ៉ាម៉ែនខុសមានកូនសិស្សខុសរ៉ាម៉ែនក៏អត់ខុសទេព្រោះ2បង2 4ស្វាយបូកមួយទៀតដែលយើងទាំងអស់គ្នាមើលមិនឃើញនោះមានតែ2បង2 4ស្វាយមួយទៀតគឺ5អញ្ចឹងរ៉ាម៉ែនក៏អត់ខុសអញ្ចឹងសំដៅសួរថាអ្នកណាជាអ្នកខុសមែនទេនៅក្នុងដំណើរជីវិតរបស់យើងបញ្ហាមួយចំនួនកើតឡើងដោយសារតែយើងអាចបានមើលស្ថានភាពឲ្យបានគ្រប់ជ្រុងគ្រប់ជ្រោយតាមរយៈភ្នែកដែលយើងមើលតាមរយៈត្រចៀកដែលយើងស្ដាប់ហ្នឹងយើងគ្រាន់តែឃើញហើយយើងមានន័យឆៃយកភ្លាមភ្លាមតែម្ដងមានន័យយើងមានន័យឆៃតែមួយជ្រុងយើងអាចបានមើលឲ្យគ្រប់ស្ថានភាពសាច់រឿងដែលកើតឡើងអញ្ចឹងយើងអាចបានស្ដាប់ពីខាងដើមអាចបានស្ដាប់កដាលហ្នឹងគាត់ស្ដាប់ចុងបន្តិចយើងមានន័យឆៃថារឿងហ្នឹងអញ្ចឹងបណ្ដាលឲ្យយើងហ្នឹងមានចិត្តអត់ចូលចិត្តបណ្ដាលយើងមានចិត្តស្អប់ទៅស្ថានភាពដែលបានកើតឡើងมันខុសពីសាច់រឿងរវាងអ្នកគ្រូនិងកូនសិស្សបរមាណមិញនោះទេអ្នកគ្រូដឹងថាផ្លែស្វាយគាត់មាន4ភាគច្រើនដឹងថាមាន4តែអត់បានដឹងផ្លែស្វាយនៅក្នុងកតាមនោះទេយើងស្ដាប់ទៅយើងដឹងថាមាន4តែសម្រាប់បរមាណគឺគាត់ដឹងថាស្វាយមាន5ដោយសារតែមានស្វាយនៅក្នុងកតាបម្ដាយគាត់ដាក់ឲ្យតាំងពីព្រឹកអញ្ចឹងឆ្លុះបញ្ចាំងមកក្នុងដំណើរជីវិតរបស់យើងវិញរឿងមួយចំនួនធំគឺយើងអត់បានបើកចិត្តស្ដាប់បើកចិត្តមើលឲ្យគ្រប់ជ្រុងគ្រប់ជ្រោយស្វែងរកឬក៏ស្វែងយល់ផ្លែស្វាយនៅក្នុងកតាបនោះទេម្ល៉េះហើយបញ្ហាអាចកើតឡើងនៅក្នុងគ្រួសារបញ្ហាអាចកើតឡើងនៅក្នុងចំណោមមិត្តភ័ក្តិបញ្ហាកើតឡើងនៅកន្លែងការងារនៅកន្លែងការងារអាចឆ្លោះប្រកែកគ្នាធ្វើឲ្យអត់ចូលចិត្តគ្នាអត់ជួយគ្រប់គ្រងការងារគ្នាជួយការចំណែនគ្នាដោយសារតែលើរឿងរ៉ាវមួយចាហៀងមួយចាហៀងរវាងប្តីប្រពន្ធក្តីសង្សារក្តីបញ្ហាកើតឡើងអត់បានគួយពិភាក្សាគ្នាអត់បានស្ដាប់គ្នាស្វែងយល់ពីគ្នាទៅវិញទៅមកឲ្យយល់អំពីស្ថានភាពទេគឺវិនិច្ឆ័យតាមអ្វីដែលយើងបានឮវិនិច្ឆ័យតាមអ្វីដែលយើងបានឃើញហើយគឺសរុបសេចក្តីយកតែម្ដងអញ្ចឹងរឿងតូចទៅជារឿងធំរឿងធំកាន់តែផ្ទុះខ្លាំងមែនទែនបណ្ដាលឲ្យបែកបាក់គ្រួសារបែកបាក់មិត្តភាពនៅកន្លែងការងារអញ្ចឹងសរុបសេចក្តីមកនៅក្នុងដំណើរជីវិតរបស់យើងនៅពេលដែលមានបញ្ហាកើតឡើងមិនថានៅក្នុងចំណោមគ្រួសារក៏ដោយចំណោមមិត្តភក្តិក៏ដោយជាពិសេសនៅកន្លែងការងារក៏ដោយចូលបើកចិត្តទូលាយស្ដាប់អំពីស្ថានភាពនឹងឲ្យបានច្រើនបន្តិចកុំវិនិច្ឆ័យទៅតាមអ្វីដែលយើងគិតភ្លាមៗកុំវិនិច្ឆ័យទៅតាមអ្វីដែលយើងឃើញភ្លាមៗនៅពេលដែលយើងធ្វើបែបនឹងបានយើងមានសមត្ថភាពក្នុងការបើកចិត្តទូលាយស្ដាប់មានសមត្ថភាពក្នុងការបើកចិត្តទូលាយក្នុងការស្វែងយល់អំពីស្ថានភាពបានគ្រប់ជ្រុងគ្រប់ជ្រោយអញ្ចឹងបញ្ញានឹងកើតឡើងនៅពេលបញ្ញាកើតឡើងយើងអាចដោះស្រាយបញ្ហាបានដោយងាយស្រួលមានន័យថាបញ្ហាធំទៅជាបញ្ហាតូចហើយបញ្ហាតូចយើងអាចដោះស្រាយបានទាំងអស់គ្នាអរគុណច្រើនថ្ងៃនេះចង់ចែករំលែកអំពីកលិលនិងវិធីសាស្ត្រខ្លះៗក្នុងការអនុវត្តសមាធិនៅកន្លែងការងាររៀងៗខ្លួនតើតាធ្វើរៀបមិនដើម្បីឲ្យការអនុវត្តរបស់យើងនឹងមានប្រសិទ្ធភាពខ្ពស់ក្នុងការបង្កើននៅផលិតភាពការងារក្នុងការបង្កើននៅទំនាក់ទំនងឲ្យកាន់តែស្និទ្ធស្នាលបង្កើននៅទំនួលខុសត្រូវឲ្យកាន់តែខ្ពស់អ្វីដែលសំខាន់ទៀតនោះបង្កើននៅសិល្បៈនៃការបដោតនៅកន្លែងការងាររបស់យើងតាមការស្រាវជ្រាវបញ្ជាក់ឲ្យឃើញថាលើសពី 60% នៃបុគ្គលិកតាមបណ្ដាក្រុមហ៊ុនផ្សេងៗអាចមានភាពតានតឹង stress កាលណាគណៈពេលដែលកំពុងធ្វើការជួនកាលដោយសារការងារច្រើនពេកដោយសារទៅរវល់ខ្លាំងពេក overload ខ្លាំងពេកហើយម្ដងម្កាលថ្នាក់ដឹកនាំស្ដីឲ្យផងហើយអត់សូវមានពេល socialize ជាមួយ cowork មានន័យថាជាមួយបុគ្គលិកផ្សេងៗផងអញ្ចឹងវាបណ្ដាលឲ្យស្ថានភាពតែនេះកើតឡើងហើយតាមការបញ្ជាក់និងស្រាវជ្រាវផងទៀតថាឱសថដ៏ស័ក្តិសិទ្ធិបំផុតក្នុងការព្យាបាលនៅស្ថានភាពទាំងនោះឬមួយឱសថដ៏ស័ក្តិសិទ្ធិបំផុតក្នុងការលើកកម្ពស់នៅធម៌ពលឲ្យកាន់តែប្រសើរ
គឺសមាធិម្ល៉េះហើយនៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងចែករំលែកអំពីវិធីសាស្ត្រខ្លះៗក្នុងការអនុវត្តសមាធិនៅកន្លែងការងាររបស់យើងរៀងៗខ្លួនតែមុននឹងចូលអំពីរបៀបការអនុវត្តសូមមកស្ដាប់សិនថាតើមូលហេតុអីខ្លះដែលយើងគួរតែធ្វើសមាធិនៅកន្លែងការងាររបស់ខ្លួនហើយអីបើយើងត្រូវចំណាយពេលវេលាមួយថ្ងៃ5ទី10ទីឬមួយក៏កន្លះម៉ោងចម្រើនសមាធិសម្រាប់ខ្លួនឯងហើយជាមួយក្រុមការងាររបស់ខ្លួន website មួយដែលធំឈ្មោះ Entrepreneur ហើយនៅផ្នែកខ្លះនៃសាកលវិទ្យាល័យ Harvard បានបញ្ជាក់ថានៅពេលដែលយើងអនុវត្តសមាធិនៅកន្លែងការងាររៀងៗខ្លួនឬមួយអនុវត្តជាក្រុមក៏ដោយនឹងមានរឿងល្អ5កាលឡើងមានន័យថាគុណសម្បត្តិឬគុណតម្លៃដ៏ធំ5កាលឡើងនៅកន្លែងអង្គភាពរបស់យើងទី1នៅពេលដែលយើងធ្វើបែបនេះជារឿយៗមិនថា5នាទី10នាទីខ្លួនឯងក្តីជាក្រុមក្តីគឺធ្វើឲ្យយើងបង្កើននៅផលិតភាពនៃការងារកាន់តែខ្លាំងទី2សិល្បៈនៃការផ្ដោតរបស់យើង a present moment focus របស់យើងគឺយើងផ្ដោតមកលើការងាររបស់យើងកាន់តែខ្ពស់ទី3ដ៏សំខាន់នោះគឺពង្រឹងនៅទំនាក់ទំនងជាមួយខ្លួនឯងនិងជាមួយក្រុមការងារកាន់តែប្រសើរហើយយើងអាចសម័យបានថានៅពេលដែលយើងមានទំនាក់ទំនងល្អជាមួយក្រុមការងាររបស់យើងការងាររបស់យើងអាចមានប្រសិទ្ធភាពខ្ពស់ច្រើនជាងមុនហេតុអីយើងអាចនឹងមានមេត្តាចិត្តចំពោះគ្នាយើងអាចនឹងមានការយោគយល់ចំពោះគ្នាយើងអាចនឹងជួយគ្នាកាន់តែខ្លាំងមានន័យថាបង្កើតនូវវប្បធម៌នៃការជួយគ្នាដើម្បីឲ្យសម្រេចរាល់ project ផ្សេងៗរៀងៗខ្លួនឲ្យកាន់តែប្រសើរជាងមុនហើយចំណុចទី4ដ៏សំខាន់នោះធ្វើឲ្យយើងកាត់បន្ថយនូវភាពតានតឹង stress level របស់យើងនេះគឺធ្លាក់ចុះហើយ increase immune system ដែលបង្កើននូវប្រព័ន្ធការពារនិងប្រព័ន្ធបង្កើននូវធម្មពលពីខាងក្នុងឲ្យកាន់តែប្រសើរថែមទៀតចំណុចដ៏សំខាន់ទី5ចុងក្រោយនេះគឺនៅពេលដែលយើងធ្វើបែបនឹងជារឿយៗមានន័យថាម៉េចមានថាធ្វើឲ្យយើងនេះចាប់ផ្ដើម appreciate ឲ្យយើងចាប់ផ្ដើមរីករាយជាមួយខ្លួនឯងរីករាយជាមួយអ្វីដែលខ្លួនកំពុងតែធ្វើអញ្ចឹងមានន័យថាម៉េចនៅពេលដែលយើងរីករាយជាមួយអ្វីដែលយើងកំពុងធ្វើគឺយើងនឹងធ្វើវាឲ្យអស់ផលិតភាពមានន័យថាដាក់ទាំងកាយទាំងចិត្តក្នុងការធ្វើការងារខ្ពស់តែម្ដងហើយអ្វីដែលសំខាន់បន្ថែមទៅលើនេះទៀតនេះនៅពេលដែលយើងអនុវត្តសមាធិជារឿយៗទៅធ្វើឲ្យយើងមានគុណធម៌កាន់តែខ្លាំងជាមួយខ្លួនឯងនៅពេលដែលយើងមានគុណធម៌ហើយទំនួលខុសត្រូវរបស់យើងគឺកើតឡើងអូតូតែម្ដងព្រោះយើងធ្វើអីយើងអត់ចង់ឲ្យប៉ះពាល់ដល់អង្គភាពរបស់ខ្លួនទេអញ្ចឹងនៅក្នុងភាសាពុទ្ធសាសនាមានន័យថាម៉េចមានន័យថាយើងកំពុងតែបង្កើតនូវកម្មដ៏ល្អនៅពេលដែលយើងខំប្រឹងធ្វើការដោយចិត្តទុកដាក់ដោយអត់មានការកុហកអត់មានការឈិតម៉ោងអត់មានការលួចម៉ោងមានន័យថាយើងកំពុងតែបង្កើតកម្មល្អនៅពេលដែលយើងបង្កើតកម្មល្អនៅកន្លែងការងាររបស់ខ្លួនគុណតម្លៃអរូបិយនឹងកើតឡើងក្រុមការងាររបស់យើងចាប់ផ្ដើមសប្បាយចិត្តចាប់ផ្ដើមរីករាយជាមួយយើងចាប់ផ្ដើមឲ្យតម្លៃសរសើរអ្នកដឹកនាំរបស់យើងនៅពេលដែលឃើញយើងប្រឹងប្រែងនៅពេលដែលឃើញយើងយកចិត្តទុកដាក់ធ្វើការដោយការលះបង់ចឹងសេចក្តីល្អរបស់យើងនឹងកើតឡើងបន្តិចម្ដងបន្តិចម្ដងចាស់ការចូលចិត្តពីថ្នាក់ដឹកនាំកាន់តែប្រសើរជាការពិតនៅពេលដែលរឿងចឹងកើតឡើងដល់ដាក់របស់យើងក៏អាចប្រសើរហើយប្រាក់ខែរបស់យើងក៏អាចប្រសើរតាមនោះដែរអញ្ចឹងអានេះជាមូលហេតុទាំង5ដែលយើងគួរតែអនុវត្តសមាធិនៅកន្លែងការងាររបស់យើងនៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងចែករំលែកអំពីវិធីសាស្ត្រសាមញ្ញក្នុងការអនុវត្តនូវសមាធិនៅកន្លែងការងារដើម្បីឲ្យមានប្រសិទ្ធភាពនៃថាអនុវត្តសមាធិយកមកប្រើជាមួយការងាររបស់យើងភ្លាមភ្លាមតែម្ដងបងប្អូនមួយចំនួនបាទអាចគិតថាឲ្យខ្ញុំអនុវត្តសមាធិមិនបើនៅ office របស់ខ្ញុំអត់មានបន្ទប់សម្រាប់សមាធិហើយខ្ញុំអត់មានទម្លាប់សម្រាប់អង្គុយហើយលៀកខោកង្វល់ផងលៀកស្ពតខ្លីផងហើយលៀកខោតឹងផងប្រហែលអង្គុយសមាធិទីបងប្អូនមកស្ដាប់ទាំងអស់គ្នាហើយយកតអនុវត្តឲ្យការជាប្រយោជន៍នៅកន្លែងការងារភ្លាមៗតែម្ដងណាទាំងវិធីសាស្ត្រដែលសាមញ្ញងាយៗខ្លាំងមែនទែនអូខេទី1នៅពេលដែលយើងមកដល់ officeរឿងទី1ដ៏សំខាន់ដំបូងនោះកុំអាចបើកកុំព្យូទ័រកុំអាចបើកសៀវភៅអីទាំងអស់អញ្ចឹងសម្រួលអាយ៉ាបត់យើងអាចអង្គុយនៅលើកៅអីបាទអង្គុយលើកៅអីក៏បានបើយើងនៅសាឡុងអង្គុយនៅសាឡុងបើសិនយើងអង្គុយម្នាក់ឯងក៏ម្នាក់ឯងទៅជាមួយក្រុមការងារក៏អង្គុយជាមួយគ្នាទៅយើងប្រាប់គ្នាឲ្យអង្គុយជាមួយគ្នាទាំងអស់គ្នាទៅ3ឬក៏5នាទីសម្រួលនឹងហើយយើងអាចរាប់7នឹងហើយគេថាដកចូលចេញរាប់1ដកចូលចេញរាប់2ដកចូលចេញរាប់3យើងរាប់បែបនេះដល់7មានន័យថាម៉េចមានន័យថានៅពេលដែលយើងកាន់តែស្ងប់យើងកាន់តែមានបញ្ញាគ្រប់គ្រាន់ក្នុងការធ្វើការសម្រេចចិត្តនៅពេលដែលចិត្តរបស់យើងកាន់តែ calm កាន់តែស្ងប់យើងកាន់តែមានធម៌ពលខ្លាំងក្នុងការធ្វើការងាររបស់យើងអញ្ចឹងបន្ទាប់ពីយើងដកដង្ហើមពី1ដល់7ហើយយើងសម្រួលយ៉ាងមើលធម្មតាទៅអង្គុយ
បាទអង្គុយបែបហ្នឹង3ឬក៏5នាទីទៅហើយបន្ទាប់មកវិញយើងបើកភ្នែកមកយើងដាក់ដៃលើដើមទ្រូងយើងនិយាយថាអរគុណខ្លួនឯងដែលយើងបានផ្ដល់ឱកាសក្នុងការធ្វើឲ្យរាងកាយនិងចិត្តរបស់យើងទទួលបាននូវភាពស្ងប់ស្ងាត់ទី2តោះបើយើងសមាធិហើយយើងយកกระดาษរបស់យើងផ្ទាំងជាមួយ notebook របស់យើងយកមកសរសេរ1 2 3អញ្ចឹងសរសេរកិច្ចការសំខាន់3ថ្ងៃហ្នឹងស្អីការងារអីខ្លះ3សំខាន់ខាងដែលយើងត្រូវធ្វើថ្ងៃហ្នឹងអញ្ចឹងយើងសរសេរមក1 2 3ហើយយើងមើលខ្លួនឯងយើងមើលម្ដងហើយម្ដងទៀត3ហ្នឹង1ណាសំខាន់ជាងគេ1ណាអតិភិបខ្ពស់ជាងគេអញ្ចឹងយើងដាក់ចិត្តមកយើងគ្រាន់តែដឹងថាអតិភិបខ្ពស់ហើយយើងថ្មិចភ្នែកតិចទៅមានថាយើងនឹងបញ្ចប់ការងារនឹងមុនទោះបីលំបាកក៏ដោយអា2 3វាស្រួលស្រួលអញ្ចឹងអា2 3ស្រួលយើងទុកសិនយើងធ្វើអាការងារដែលលំបាកហើយវាអតិភិបមុនអញ្ចឹងធ្វើទៅអញ្ចឹងមានថាម៉េចយើងទី1យើងសមាធិហើយទី2យើងបានដឹងច្បាស់ថាយើងត្រូវធ្វើអីទី3ចំណាយពេលវេលាប្រាប់ខ្លួនឯងថាយើង set tone មកយើងតាំងចិត្តថាថ្ងៃនេះយើងថ្ងៃនេះខ្ញុំនឹងប្រើប្រាស់នៅពេលវេលារបស់ខ្ញុំប្រកបដោយសក្តានុពលថ្ងៃនេះខ្ញុំនឹងប្រើប្រាស់ពេលវេលារបស់ខ្ញុំដើម្បីបញ្ចប់កិច្ចការដ៏សំខាន់ទាំង3នេះចំណុចទី4ដ៏សំខាន់ចូលធ្វើការដឹងគុណយើងអរគុណយើងដឹងគុណដែលយើងមានការងារដ៏ល្អធ្វើយើងអរគុណយើងដឹងគុណដែលយើងមានការងារធ្វើសម្រាប់ថ្ងៃនេះបើយើងគ្រាន់តែកលែងមកពេលទៅយើងមានការងារធ្វើប៉ុន្តែមានបងប្អូនជាច្រើនដែលគាត់បាត់បង់ការងារមានបងប្អូនជាច្រើនដែលគាត់អត់ទទួលបានឱកាសដូចដែលយើងកំពុងធ្វើអញ្ចឹងមានន័យថាម៉េចនៅពេលដែលយើងនិយាយពាក្យថាដឹងគុណយើងបានចិត្តទលាយយើងរីករាយជាមួយអ្វីដែលខ្លួនកំពុងធ្វើហើយយើងធ្វើវាឲ្យអស់ពីលទ្ធភាពនៃការមិនយ៉ាងតែម្ដងចំណុចចុងក្រោយដ៏សំខាន់បន្ទាប់ពីចប់ការងារហើយកុំអាចត្រឡប់ទៅផ្ទះចំណាយពេលវេលា3ឬក៏5នាទីម្ដងទៀតសម្រួលអាយ៉ាបត់ធ្វើការឆ្លងមិនចាំងយកយក notebook ឬមួយយកกระดาษដែលយើងសរសេរមកមើលបើសិនមកយើងធ្វើបានចប់សពគ្រប់ហើយ celebrate មានន័យថាម៉េចមានថាអបអរសាទរដែលយើងបានធ្វើចប់តែបើយើងអត់បានបញ្ចប់យើងអត់បាន complete task នឹងទេអាចសួរកន្លែងថាម៉េចបានយើងអត់ complete មកពីអីមកពីការងារច្រើនពេកឬមួយមកពីយើងអត់បានដាក់ចិត្តពេញលេញក្នុងការធ្វើកិច្ចការហ្នឹងមកពីស្អីនៅពេលដែលយើងសួរបែបហ្នឹងមានន័យថាយើងមានឱកាសក្នុងការអភិវឌ្ឍខ្លួនឯងមានឱកាសក្នុងការស្វែងរករបៀបធ្វើការងាររបស់យើងឲ្យកាន់តែប្រសើរថែមទៀតចឹងនៅក្នុងខ្សែវីដេអូដ៏ខ្លីនេះខ្ញុំគិតថានឹងជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាយកទៅអនុវត្តដើម្បីបង្កើននៅសិល្បៈនៃការបដោតបង្កើននៅទំនាក់ទំនងល្អនៅកន្លែងការងារហើយជាពិសេសទៀតបង្កើននៅការពេញចិត្តជាមួយអ្វីដែលខ្លួនកំពុងធ្វើចឹងវិធីសាស្ត្រសាមញ្ញៗទាំង5ចុងក្រោយនេះសូមបងប្អូនមើលម្ដងហើយម្ដងទៀតហើយអនុវត្តជាប្រចាំចឹងមានន័យថាមិនមែនបងប្អូនគ្រាន់តែមើលហើយចោលណាមើលហើយអាចអនុវត្តសាក់ល្បងឲ្យបាន7ថ្ងៃឬក៏7សប្តាហ៍សាក់មើលធ្វើបន្តិចម្ដងបន្តិចម្ដងជាប្រចាំទៅអញ្ចឹងប្រយោជន៍នឹងការឡើងចំពោះខ្លួនឯងនឹងការឡើងចំពោះអង្គភាពដែលយើងកំពុងធ្វើការជាមួយដោយបរិយាបានពោលថាតក់តក់វិញបំពង់អញ្ចឹងអត់មានការងារណាអត់មានកិច្ចការណាកើតឡើងក្នុងពេលមួយថ្ងៃបានទេគឺវាត្រូវការពេលត្រូវការការបដិញ្ញាចិត្តត្រូវការការលះបង់ដើម្បីទទួលបានប្រយោជន៍កាន់តែប្រសើរនៅកន្លែងអង្គភាពរបស់ខ្លួនអរគុណច្រើនខ្ញុំបានមើលវីដេអូអប់រំបរទេសមួយឆ្លោះមិនចាំងអំពីក្តីស្រឡាញ់ក្នុងគ្រួសារមានគ្រួសារក្រីក្រមួយដែលទើបតែរៀបការហើយហើយពួកគេស្រឡាញ់គ្នាខ្លាំងមែនទែនរស់នៅជាមួយគ្នាដោយសុខសាន្តថ្ងៃមួយភរិយាក៏បានស្នើសុំប្តីរបស់ខ្លួនឲ្យទិញក្រាស់សិតសក់ដ៏វែងរបស់នាងឲ្យមានសម្ដាប់ធ្នាប់ប្តីគាត់តែឮចឹងក៏មានអារម្មណ៍ថាខុសឆ្គងពីព្រោះគាត់នឹងឆ្លើយថាអត់មានលុយទិញទេសម្បីតែខ្សែនាឡិកាគាត់ខូចក៏គាត់អត់ទាន់បានទិញដែរប្រពន្ធនៅពេលដែលលឺចឹងហើយអត់បានទទូចសុំទៀតទេព្រឹកឡើងប្តីចេញទៅធ្វើការហើយនៅតាមផ្លូវដែលគាត់ទៅធ្វើការហ្នឹងមានហាងលក់នាឡិកាមួយគាត់ក៏សម្រេចចិត្តឈៀងចូលហាងលក់នាឡិកាហើយលក់នាឡិការបស់គាត់ក្នុងតម្លៃដ៏ថោកដើម្បីទិញក្រាស់ឲ្យប្រពន្ធថ្ងៃឡើងពេលចប់ពីការងារហើយគាត់ត្រឡប់មកផ្ទះវិញកាន់ក្រាស់យកមកឲ្យប្រពន្ធគាត់ចូលមកដល់ផ្ទះហើយគាត់មានអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងមែនទែនដែលឃើញប្រពន្ធរបស់គាត់សក់ខ្លីហើយប្រពន្ធកំពុងតែកាន់នាឡិកាក្នុងដៃដ៏ថ្មីអ្នកទាំងពីរនៅពេលដែលឃើញស្ថានភាពបែបនេះហើយក៏សម្លឹងមកគ្នាតបពីសម្លឹងមកគ្នាហើយទឹកភ្នែកក៏ស្រក់ចុះហើយប្តីរញ្ជួចចិត្តទប់មិនបានក៏ស្ទុះរត់មកអោបប្រពន្ធដោយនិយាយថាអរគុណប្រពន្ធសម្លាញ់ដែលបានលះបង់នៅសក់ជាទីស្រឡាញ់របស់អូនដើម្បីទិញនាឡិកាឲ្យប្តីប្រពន្ធនៅពេលដែលឮចឹងហើយក៏រញ្ជួចចិត្តកាន់តែខ្លាំងយំកាន់តែខ្លាំងហើយក៏បាននិយាយថាអរគុណបងសម្លាញ់ដែលបានលះបង់នៅនាឡិកាដើម្បីទិញក្រាស់សិតសក់ឲ្យអូន
បងដឹងថានាឡិកានេះពិតជាមានអនុស្សាវរីយ៍ខ្លាំងមែនទែនជាមួយបងតាំងពីចិត្តតាមបងឪពុកមកបងរហូតមកដល់ដៃបងបងទៀតអញ្ចឹងអូនពិតជាមានការដឹងគុណខ្លាំងមែនទែនមែនទែនក្នុងការបង្កើតសុភមង្គលគ្រួសារវាមានកត្តាជាច្រើនមិនត្រឹមតែទ្រព្យសម្បត្តិមិនត្រឹមតែលុយកាក់នោះទេការយោគយល់គ្នាការឲ្យតម្លៃគ្នាការចេះជួយគ្នាក្នុងគ្រាមានអាសន្នក៏ជាផ្នែកមួយក្នុងការបង្កើតនូវសុភមង្គលគ្រួសារនៃអប់រំដ៏សំខាន់នៅក្នុងសាច់រឿងនេះការស្រឡាញ់គ្នាគឺជាការផ្តល់ជូនគ្នាទៅវិញទៅមកគឺជាការលះបង់ចំពោះគ្នានឹងគ្នាមិនមែនស្រឡាញ់ដើម្បីតែអាត្មានិយមស្រឡាញ់ដើម្បីតែជាប្រយោជន៍របស់ខ្លួនឯងទៅទេការស្រឡាញ់គ្នាប្រកបដោយការយោគយល់ការឲ្យតម្លៃគ្នាការចេះជួយគ្នាក្នុងគ្រាមានអាសន្នគឺជាកត្តាសំខាន់គឺជាកត្តាជំរុញក្នុងការលើកទឹកចិត្តដើម្បីបន្តដំណើរជីវិតជាគូដើម្បីបន្តដំណើរជីវិតជាគ្រួសារប្រកបដោយសុភមង្គលជាការពិតលុយសំខាន់ខ្លាំងនៅក្នុងដំណើរជីវិតប៉ុន្តែមិនមែនថាទោះតែមានលុយបានយើងអាចបង្កើតសុភមង្គលបានទោះតែមានលុយបានយើងអាចបង្កើតអ្នកស្ដីសុខបានទេលុយគ្រាន់តែជាគ្រឿងផ្សំមួយផ្នែកនៅក្នុងការបន្តដំណើរជីវិតគ្រួសារប្រកបដោយសុភមង្គលម្ល៉េះហើយការចេះស្រឡាញ់គ្នាការចេះលះបង់ចំពោះគ្នាការចេះឲ្យតម្លៃគ្នានិងការចេះជួយគ្នាក្នុងគ្រាមានអាសន្នគឺជារឿងសំខាន់ក្នុងការបន្តដំណើរជីវិតគ្រួសារប្រកបដោយសុភមង្គលអរគុណច្រើននៅកណ្ដាលទីក្រុងដ៏ធំមួយមានសារមន្ទីរដ៏ស្រស់ស្អាតមែនទែនហើយនៅខាងមុខច្រកចូលនៃសារមន្ទីរហ្នឹងមានរូបសំណាកដ៏ធំមួយដ៏ល្អវិចិត្រដែលរចនាដោយដៃហើយរូបសំណាកហ្នឹងគឺធ្វើពីថ្មកែវទាំងស្រុងតែម្ដងមនុស្សម្នាដែលមកពីបណ្ដាប្រទេសផ្សេងៗគាត់មកដល់កន្លែងហ្នឹងគឺសប្បាយចិត្តខ្លាំងមែនទែនអ្នកខ្លះselfie ផងថតជាលក្ខណៈគ្រួសារផងឈរក្បែរកាន់ដៃកាន់ជើងហើយសរសើរមិនដាច់ពីមាត់ថាវ៉ាវពិតជាអស្ចារ្យខ្លាំងមែនទែនអ្នកណាគេធ្វើរូបសំណាកនេះពិតជាអស្ចារ្យមែនទែនពួកមិនសរសើរមិនបានទេដែលនៅក្នុងសារមន្ទីរទាំងមូលហ្នឹងគឺក្រាលទៅដោយអិតក្រូដែលធ្វើពីថ្មកែវដូចគ្នាដែរនៅយុគមួយអិតក្រូមួយក្នុងចំណោមអិតក្រូទាំងឡាយដែលធ្វើពីថ្មកែវហ្នឹងដេកមិនលក់នៅមិនសុខតបប្រមល់នៅក្នុងអារម្មណ៍ក៏បានមកនិយាយជាមួយរូបសំណាកថ្មកែវក៏បាននិយាយថានេះសំឡាញ់ខ្ញុំគិតថាដូចជាអយុត្តិធម៌ខ្លាំងមែនទែនណ៎ឯងគេស្រឡាញ់គ្រប់គ្នាមនុស្សម្នាមកពីបណ្ដាកន្លែងផ្សេងៗគេមកដល់ភ្លាមគេអញ្ញឹមអញ្ញែមផងគេថតសែលហ្វីជាលក្ខណៈគ្រួសារផងគេមកឈរក្បែរកាន់ដៃកាន់ជើងផងដែលឡៃសម្រាប់ខ្ញុំមិនត្រឹមតែគេដើរជាន់ទៅលើទេតែពេលខ្លះគេស្ដោះតម្រូវទៀតគ្មាននរណាឲ្យតម្លៃខ្ញុំទេខ្ញុំគិតថាវាអនុយុត្តិធម៌ខ្លាំងមែនទែនព្រោះថាយើងជាថ្មកែវដែលមកពីភ្នំតែមួយដឹកឡានមកជាមួយគ្នាតែមួយតាមផ្លូវតែមួយហើយមកដល់កន្លែងរោងជាងតែមួយហើយឆ្នៃដល់ជាងតែមួយទៀតហេតុអីបានតែឯងគេឲ្យតម្លៃគ្រប់គ្នាតែដល់ឡាយខ្ញុំគ្មានណាឲ្យតម្លៃសោះរុកសម្ដាក់ថ្មកែវនោះក៏បានឆ្លើយថាត្រូវឲ្យសម្លាញ់ឯងមានចាំហ៎យើងមកពីភ្នំតែមួយហើយមកដាក់នៅរោងជាងតែមួយនៅពេលដែលមកដល់រោងជាងដំបូងជាងបានសម្រេចចិត្តឆ្នៃឯងជាវត្ថុអស្ចារ្យក្នុងលោកជាវត្ថុដែលគួរជាទីគោរពស្រឡាញ់ហើយគួរជាទីឲ្យតម្លៃពីមនុស្សនេះផ្សេងផ្សេងតែឯងអត់ស៊ូទ្រាំទេជាងគាត់ថាប៉ះទីបានឯបែកខ្ចាយពេញនឹងតោះឯមានចាំទេខ្ញុំចាំខ្ញុំស្អប់ឲ្យជាងនឹងខ្ញុំអត់ចូលចិត្តទេពីព្រោះយកអញួរមកដំផងយកដៃដាប់ផងឯផងខ្ញុំឈឺខ្លាំងខ្ញុំតស៊ូខ្ញុំទ្រាំអត់បានទេចឹងខ្ញុំក៏សម្រេចចិត្តបោះបង់ចោលហ្នឹងហើយនៅពេលដែលឯងសម្រេចចិត្តបោះបង់ចោលជាងក៏សម្រេចចិត្តបោះឆ្នៃខ្ញុំម្ដងខ្ញុំដឹងថាវាឈឺចាប់ខ្ញុំដឹងថាវាលំបាកខ្លាំងដើម្បីឲ្យខ្លួនខ្ញុំខ្លាយទៅជាវត្ថុអស្ចារ្យដើម្បីខ្លួនខ្ញុំខ្លាយជាវត្ថុត្រូវបានគេគោរពក្នុងលោកគឺខ្ញុំត្រូវតែហ៊ានតស៊ូជាមួយឧបសគ្គទាំងអស់ហ្នឹងខ្ញុំត្រូវតែហ៊ានពុះពៀរជាមួយការឈឺចាប់និងការលំបាកទាំងអស់ហ្នឹងម្ល៉េះហើយបានមនុស្សម្នាគោរពឲ្យតម្លៃខ្ញុំខុសពីឯងនៅពេលដែលឯងបោះបង់ចោលឯងក៏ធ្លាក់ទៅដីជាងក៏រើសប្រមោមកធ្វើជាអិតក្រោតែសម្រាប់គ្នាដោយសារគ្នាឆ្លងកាត់នៃការឈឺចាប់ឧបសគ្គនិងការលំបាកទាំងអស់ហ្នឹងហើយបានជាងឆ្នៃគ្នាឲ្យคลายទៅជារូបសំណាក់ដ៏អស្ចារ្យរូបសំណាក់ដែលត្រូវបានគេគោរពនិងឲ្យតម្លៃគ្រប់គ្នាអញ្ចឹងសម្លាញ់ឯងមិនគួរទៅចិត្តជាមួយនឹងជីវិតខ្លួនឯងទេពីព្រោះសម្លាញ់ឯងបានសម្រេចចិត្តបោះបង់ចោលនៅដំណើរមួយនេះអត់មានអ្នកណាបង្ខំអត់មានអ្នកណាមកទាត់ធាក់សម្លាញ់ឲ្យឈប់ទេគឺសម្លាញ់ឯងខ្លួនឯងជាអ្នកសម្រេចចិត្តឈប់ដើរនៅក្នុងដំណើរនេះអញ្ចឹងគួរតែឈប់ទៅចិត្តជាមួយ
លទ្ធផលទៀតទៅជាការប៉ុណ្ណឹងនៅក្នុងដំណើរជីវិតរបស់យើងក៏ដូចគ្នាដើម្បីឲ្យខ្លួនយើងក្លាយជាមនុស្សដែលមានតម្លៃហើយរឹងមាំហើយកាន់តែមានប្រយោជន៍សម្រាប់ខ្លួនឯងគ្រួសារនិងសង្គមគឺយើងត្រូវតែហ៊ានឆ្លងឧបសគ្គនិងពុះពាររាល់ការលំបាកទាំងឡាយពីព្រោះធម្មតានៅពេលដែលយើងឆ្លងកាត់ការលំបាកម្ដងហើយម្ដងទៀតយើងបើកចិត្តរៀនសូត្រពីការលំបាកទាំងអស់ហ្នឹងវាធ្វើឲ្យយើងកាន់តែមានបញ្ញាក្នុងការបន្តដំណើរជីវិតរបស់យើងកាន់តែប្រសើរជាពិសេសទៀតវាធ្វើឲ្យយើងកាន់តែរឹងមាំទាំងផ្នែករាងកាយនិងផ្នែកស្មារតីរបស់យើងសរុបសេចក្តីមកនៅក្នុងដំណើរជីវិតរបស់យើងវាអាស្រ័យលើយើងថាតើយើងចង់ក្លាយទៅជារូបសម្ដែងដ៏មានតម្លៃឬមួយយើងត្រឹមតែជាអត្តក្រោដែលបោះបង់ពាក់កណ្ដាលផ្លូវអញ្ចឹងរឿងទាំងពីរហ្នឹងគឺយើងជាផ្នែកមួយសំខាន់នៅក្នុងការធ្វើការសម្រេចចិត្តថាយើងចង់ពុះពៀឆ្លងកាត់ការលំបាកដើម្បីទៅដល់កន្លែងដែលយើងចង់ទៅឬមួយនៅពេលដែលយើងជួបប្រទះការលំបាកហើយយើងបោះបង់ចោលអរគុណច្រើនវីដេអូនេះជាការឆ្លើយតបទៅនឹងសំណួរមួយចំនួននៅក្នុងផេករបស់ខ្ញុំមែនទែនតែមានសំណួរច្រើនខ្លាំងមែនទែនហើយខ្ញុំអត់ទាន់មានពេលឆ្លើយតបដោយសារតែរយៈនេះរវល់ជាមួយវគ្គបណ្ដុះបណ្ដាលតាមក្រុមហ៊ុនផ្សេងផ្សេងហើយថ្ងៃនេះក៏ឆ្លៀតឱកាសជាមួយក្រុមការងារធ្វើជាវីដេអូឆ្លើយតបទៅនឹងសំណួរមួយចំនួនប្រសិនបើឆ្លើយទៅមួយមួយប្រហែលជាច្រើនអត់មានពេលគ្រប់ក្នុងការឆ្លើយទេម្ល៉េះហើយក៏ធ្វើវីដេអូទៅហើយក្នុងវីដេអូហ្នឹងក៏រើសសំណួរដែលសួរស្តៀងគ្នាច្រើនហ្នឹងគឺពាក់ព័ន្ធទៅនឹងសម្ពាធផ្លូវអារម្មណ៍សម្ពាធផ្លូវចិត្តបងប្អូនខ្លះសួរថាបងចនីថាខ្ញុំគួរធ្វើម៉េចទៅពីព្រោះរយៈនេះខ្ញុំមានអារម្មណ៍ថាតានតឹងហើយលំបាកនៅក្នុងខ្លួនខ្លាំងមែនទែននៅកន្លែងការងារក៏មានសម្ពាធហើយមកដល់ផ្ទះពេលនិយាយជាមួយគ្រួសារអាចសើចស្ដាប់អាចសើចឲ្យតម្លៃហើយបងប្អូនខ្លះក៏សួរថាខ្ញុំមានបញ្ហាស្នេហាផងហើយជាពាក់លុយគេផងហើយបងប្អូនខ្លះសួរថាគ្រួសារខ្ញុំឈឺលើសពីនឹងគឺខ្ញុំជាពាក់លុយគេទៀតហើយអត់មានលុយក្នុងការអាព្យាបាលទេពិតជាមានការលំបាកខ្លាំងមែនទែនបងជួយខ្ញុំផងតែខ្ញុំគួរធ្វើម៉េចទៅខ្ញុំគិតថាមិនថាខ្ញុំមិនថាបងប្អូនទាំងអស់គ្នាដែរកំពុងតែមើលខ្សែវីដេអូមួយនេះប្រសិនបើស្ថានភាពនឹងកើតឡើងក្នុងជីវិតរបស់យើងយើងប្រកាសជាមានបញ្ហាលំបាកដូចគ្នាមិនថាលំបាកផ្នែកខាងផ្លូវចិត្តផ្លូវកាយហើយជួនកាលបណ្ដាលឲ្យយើងញ៉ាំអត់ឆ្ងាញ់គេងអត់គ្រប់គ្រាន់ហើយមិនធ្វើប៉ុណ្ណឹងសម្បីតែមហូបឆ្ងាញ់ព្រោះយើងអត់មានសមត្ថភាពក្នុងការរីករាយជាមួយមហូបហើយយើងក៏ភ្លេចនឹងរស់នៅជាមួយបច្ចុប្បន្នថែមទៀតអញ្ចឹងនៅពេលដែលស្ថានភាពទាំងអស់នឹងកើតឡើងចំពោះយើងសំណួរសួរថាតើយើងគួរដោះស្រាយដល់របៀបណាអញ្ចឹងនៅក្នុងខ្សែវីដេអូនេះខ្ញុំមានវិធីសាមញ្ញៗ 3-4 ដែលខ្ញុំគិតថាជាវិធីដែលមានប្រសិទ្ធភាពអាចជួយដល់បងប្អូនដែលកំពុងតែរងសម្ពាធហើយកំពុងតែជួបប្រទះការលំបាកតាមបទពិសោធន៍នៃការសិក្សារៀនសូត្រជាច្រើនឆ្នាំធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយជួបមនុស្សជាច្រើនហើយក៏តាមបទពិសោធន៍ដែលបួសរយៈពេលជាច្រើនឆ្នាំរៀនអំពីសំណាក់ព្រះពុទ្ធសាសនានៅតាមវត្តតាមពាក្យបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធខ្ញុំគិតថាជាចំណែកមួយដែលជួយដល់បងប្អូនឲ្យយកទៅប្រើដើម្បីកាត់បន្ថយនូវភាពតានតឹងទាំងអស់ហ្នឹងកុំឆ្លោះជាមួយសត្វលាមានសត្វខ្លានឹងសត្វលាបានឆ្លោះប្រកែកគ្នាអំពីរឿងស្មៅថាតើស្មៅពណ៌ខៀវឬក៏ពណ៌បៃតងសត្វលាក៏បានប្រកែកថាស្មៅពណ៌ខៀវតែសត្វខ្លាបានប្រកែកថាស្មៅពណ៌បៃតងសត្វទាំងពីរប្រកែកគ្នាចលាំងរហូតដល់ក្តៅក្បាលហើយនៅតែអត់ទាន់សម្រេចអត់ទាន់ទទួលយកថាស្មៅពណ៌ខៀវឬក៏ពណ៌បៃតងសត្វទាំងពីរក៏សម្រេចចិត្តមកជួបស្ដេចតោនៅពេលដែលសត្វទាំងពីរមកជួបស្ដេចតោហើយសត្វលាក៏បានសួរស្ដេចតោថាលោកម្ចាស់ស្មៅពណ៌ខៀវមែនទេស្ដេចតោក៏បានឆ្លើយថាហ្នឹងហើយស្មៅពណ៌ខៀវអញ្ចឹងលោកម្ចាស់គួរតែដាក់ទោសអាសត្វខ្លាពីព្រោះវាអត់យល់ស្របជាមួយខ្ញុំវាប្រកែកខ្ញុំវាថាស្មៅពណ៌បៃតងអញ្ចឹងលោកម្ចាស់គួរតែដាក់ទោសវាទៅដាក់ទោសវាឲ្យធ្ងន់បន្តិចស្ដេចតោនៅពេលដែលលឺអញ្ចឹងហើយក៏សម្រេចចិត្តដាក់ទោសសត្វខ្លារយៈពេល5ឆ្នាំគឺមិនឲ្យនិយាយឲ្យរសារភាពស្ងៀមស្ងាត់មិនឲ្យនិយាយរយៈពេល5ឆ្នាំសត្វលាគ្រាន់តែលឺអញ្ចឹងសប្បាយចិត្តខ្លាំងមែនទែនរត់ពីមួយទៅមួយពីមួយទៅមួយសប្បាយខ្លាំងតែខ្លួនឯងឈ្នះខ្លួនឯងត្រូវពីព្រោះស្ដេចតោបានគ្រប់គ្រងនៅកំណត់របស់ខ្លួនខ្លាមុននឹងចេញទៅក៏សួរស្ដេចតោសិនថាលោកម្ចាស់កែស្មៅពណ៌បៃតងហ្នឹងមិនលោកម្ចាស់ថាស្មៅពណ៌ខៀវហើយមិនលោកម្ចាស់ដាក់តនកម្មខ្ញុំនឹងហើយ
สมัยปอไม่ตองยื้ออดจ้องให้อ้ายปะไกจมวยสัตว์เลียไปพรอ้ายสิสัตว์ได้มีอำนาจสิสัตว์ได้มีศักดานุพลให้มีภาพไว้ฉลาดให้ได้มันอ้ายเตรียมตึ้งจํานายไปเวลาปะไกจมวยสัตว์ละงงอดดังข้อดังตรึปะไกยกแต่จังยกชนะจังให้เหมือนที่ยื้อដាក់ตัวอ้ายนั้นដោយសារយើងអត់ចង់ឲ្យពួកឯងទាំងពីរនេះមករំខានយើងមែនទេនៅក្នុងដំណើរជីវិតរបស់យើងមានអ្នកខ្លះពេលមានបញ្ហាឆ្លោះប្រកែកគ្នាម្ដងមកកាលទោះបីនឹងទៅខ្លួនឯងខុសក៏ដោយគឺប្រកែកយកឈ្នះធ្វើឲ្យទៅខ្លួនឯងឈ្នះពីព្រោះខ្លាចថាខ្លួនឯងនឹងអន់ជាងគេមានផោតាំងច្បាស់លាស់ក៏ដោយផោតាំងក៏ផ្ងក៏ដោយនៅតែគិតទៅខ្លួនឯងត្រូវទៀតហើយតម្លាក់កំហុសទៅមនុស្សចិត្តខាងតម្លាក់កំហុសទៅអ្នកផ្សេងដើម្បីឲ្យខ្លួនឯងនឹងត្រូវខ្លួនឯងនឹងគាត់បើខ្លាចខ្លួនឯងនឹងអន់ដោយសភាសិទ្ធបរានលើកឡើងថាមនុស្សល្ងងស្រីលោឡាអ្នកមានប្រាជ្ញារសាភាពស្ងៀមស្ងាត់នៅពេលដែលខ្ញុំនិយាយពាក្យថាមនុស្សល្ងងកន្លែងនេះខ្ញុំអត់បានសំដៅទៅលើការសិក្សារៀនសូត្រនោះទេប៉ុន្តែខ្ញុំសំដៅទៅលើអត្តចរិតរបស់បុគ្គលដូចខ្ញុំលើកខាងដើមថាអ្នកខ្លះនៅពេលដែលមានបញ្ហាគឺប្រកែកយកតែឈ្នះអត់គិតពីរឿងខុសរឿងត្រូវនោះទេធ្វើម៉េចឲ្យតែខ្លួនឯងឈ្នះតែខ្លួនឯងឈ្នះគឺសប្បាយចិត្តហើយរីករាយហើយបាទនៅក្នុងពុទ្ធសាសនាព្រះអង្គក៏បានបង្រៀនអំពីការនិយាយស្ដីអំពីការជជែកគ្នាបងបានលើកឡើងអចារ្យចម្រុចមែនទែនប៉ុន្តែខ្ញុំគ្រាន់តែលើកចម្រុចខ្លីៗមួយពីរណាមុននឹងយើងជជែកមុននឹងយើងនិយាយក្នុងចំណោមមនុស្សគួរមើលកាលថាពាក្យសម្ដីហ្នឹងគួរនិយាយនៅក្នុងកលៈទេសៈហ្នឹងអត់ពាក្យសម្ដីហ្នឹងគួរនិយាយជាមួយក្រុមបុគ្គលហ្នឹងអត់ឬមួយគួរនិយាយជាមួយអ្នកហ្នឹងអត់គួរតែនិយាយពាក្យសម្ដីហ្នឹងអត់ទីពីរពាក្យសម្ដីដែលយើងនិយាយចឹងទៅហ្នឹងវាពិតទេហើយយើងនិយាយចឹងទៅធ្វើឲ្យគេឈឺចាប់ដោយសារយើងទេទីបីពាក្យសម្ដីរបស់យើងនិយាយចឹងទៅនឹងគួរជាទីស្ដាប់ទេហើយទី4ចុងក្រោយពាក្យសម្ដីយើងនិយាយចឹងទៅនឹងប្រកបដោយមេត្តាចិត្តអត់បើប្រកបដោយមេត្តាចិត្តមិនឲ្យអ្នកតៃឈឺចាប់ដោយសារយើងនិយាយចឹងទៅអានឹងយើងអាចបង្កើតនៅការតម្លាក់តំណងកាន់ដល់អបផ្សារនៅក្នុងដំណើរជីវិតយើងថែមទៀតតែប៉ុន្តែសាច់រឿងនេះប្រហែលជាបងប្អូនមួយចំនួនបានធ្លាប់បានឮធ្លាប់បានមើលតាមប្រភពមេឌៀផ្សេងផ្សេងឬមួយតាមរយៈសភ័យកតិលោកពីព្រោះសាច់រឿងនេះស្ទៀងទៅនឹងសភ័យកតិលោកដែរមូលហេតុដែលខ្ញុំលើកឡើងម្ដងទៀតនេះគឺគិតថាវាមានសារៈសំខាន់ចង់ចែករំលែកជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាអរគុណច្រើនកាលពីកន្លងទៅមានអង្គសាមណេរ4អង្គស្រឡាញ់គ្នាខ្លាំងមែនទែនទៅណាមកណាជាមួយគ្នាហើយចូលចិត្តធ្វើសកម្មភាពរួមគ្នាជាពិសេសព្រះអង្គនិមន្តទៅរៀនហើយពេលត្រឡប់មកវិញជជែកគ្នាពិភាក្សាគ្នាវាស់វែងបញ្ញារៀងៗខ្លួនទៅណាគេប្រកែកចាំណាគេប្រកែកសូត្រអីចឹងណាហើយពេលមួយព្រះអង្គនិមន្តទៅលេងតាមជនបទនិមន្តឆ្ងាយទៅឆ្ងាយទៅរៀងប្រលប់ហើយគាត់និមន្តត្រឡប់មកវត្តវិញអត់ទាន់អញ្ចឹងគាត់សម្រេចចិត្តថាចង់សឹងនៅក្នុងភូមិនឹងតែម្ដងហើយមុនទៅក៏ទៅផ្ទះមួយនៅក្នុងភូមិហ្នឹងហាងដាច់សញ្ញាហើយអត់មានមនុស្សស្នាក់នៅទេស្ងាត់ឈឹងអញ្ចឹងព្រះអង្គទាំង4អង្គក៏សម្រេចចិត្តសឹងនៅនឹងតែម្ដងតែអត់មានភ្លើងមានអីទេនៅក្នុងថង់យាមមានទៀនមួយដើមធំហើយមានតែកេះអញ្ចឹងនៅពេលឡើងទៅដល់លើផ្ទះហើយគោជជែកគ្នាថាឥឡូវយើងមុននឹងសឹងយើងគួរតែសមាធិទាំងអស់គ្នាសិនតែគណៈពេលដែលយើងសមាធិហ្នឹងហាមនិយាយអ្នកណាដែលនិយាយគឺខុសពេលដែលព្រះអង្គជជែកគ្នាហើយគោដុតទៀនមួយដើមចំកណ្ដាលហើយ4អង្គហ្នឹងគង់ជាជុំយ៉ាងទៅហើយគាត់ណារៀបភ្នែនសមាធិឲ្យគង់ហើយដុតទៀនទៀនផ្លុងផ្លុងពេលយប់ជ្រៅហ្នឹងណាបាទអញ្ចឹងពេលដែលពងគង់សមាធិហ្នឹងភ្នែកហ្នឹងអត់ទាន់ថ្មិចបានសុបត្រឹមត្រូវឯនៅរៀងនៅរៀងប៉ឹមប៉ឹមហើយខ្យល់ពឹបពឹបពឹបអង្គទី1មើលរៀងឃើញដល់ពេលគង់ហ្នឹងស្អាតតែខ្យល់បុកពឹបពឹបមកទៀនដល់លុតឈឹងអង្គទី1ថាអឺលុតទៀនបាត់អង្គទី2ឆ្លើយថាហាគេគេមិនឲ្យនិយាយអីមិននិយាយចឹងខ້ອຍអង្គទី3ថាលោកឯងខុសតាំងពីមកគេមិនឲ្យនិយាយនាំគ្នានិយាយទៀតអង្គទី4ថាអូលោកឯងទាំង3អង្គខុសទាំងអស់មានតែខ្ញុំកណាទេអត់ខុសអីព្រោះលោកទាំងលោកឯងទាំង3អង្គហ្នឹងបានបំពេញច្បាប់និយាយខ្ញុំកណាអត់និយាយអីមែនទេនៅក្នុងដំណើរជីវិតរបស់យើងពេលខ្លះយើងវិនិច្ឆ័យលឿនពេកហើយយើងចាប់កំហុសអ្នកតែលឿនពេកយើងភ្លេចគិតអំពីស្ថានភាពភ្លេចគិតអំពីតម្រូវរបស់ខ្លួនឯងដែរពេលខ្លះហើយយើងក៏មានចំណែកនៅក្នុងបញ្ហាហ្នឹងដែរដូចអង្គសាមណេរទាំង4អង្គចឹងអង្គទី1បដោតទៅលើភ្លើងទៀនអង្គទី2បដោតទៅលើបញ្ហាហើយអង្គទី3
ខឹងជាមួយអង្គទី1និងអង្គទី2ចំណែកអង្គទី4គិតថាព្រះអង្គអត់បានអត់មានកំហុសទេពីព្រោះមានតែ3អង្គទេដែលបង្កើតកំហុសអង្គទី4អត់មានកំហុសទេប៉ុន្តែបើយើងគិតមែនទែនទៅទាំង4ហ្នឹងរួមចំណែកក្នុងការបង្កើតកំហុសដូចគ្នាពីព្រោះបានបំពេញនៅសន្យាដោយមិនអនុញ្ញាតប៉ុន្តែនិយាយទាំងអស់គ្នាអញ្ចឹងនៅក្នុងដំណើរជីវិតពេលខ្លះយើងភ្លេចអញ្ចឹងនៅពេលដែលមានរឿងរ៉ាវកើតឡើងមកមុំយើងតែងតែស្ដីបន្ទោសអ្នកជំនាញខ្លួនតែងតែស្ដីបន្ទោសអ្នកដទៃថាមកពីណានេះមកពីណានោះបានបញ្ហាវាកើតឡើងអញ្ចឹងនៅពេលដែលស្ថានភាពកើតឡើងយើងមានសមត្ថភាពក្នុងការដកដង្ហើមហើយដកមួយចំហៀនថយក្រោយហើយធ្វើការឆ្លោះបញ្ចាំងបន្តិចដោយពាក្យនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាយោនិសោមនសិការៈធ្វើការឆ្លោះបញ្ចាំងជារឿយៗឬមួយធ្វើទុកនៅក្នុងចិត្តជារឿយៗនៅពេលដែលស្ថានភាពកើតឡើងចូលកុំអាស្ដីបន្ទោសមនុស្សជំនាញខ្លួនចូលកុំអាវិនិច្ឆ័យមនុស្សជំនាញខ្លួនប៉ុន្តែចូលគិតទៅលើបញ្ហាសិនថាមិនបានបញ្ហានឹងកើតឡើងដោយបរិបានលើកឡើងថាទោះខ្លួនឯងប៉ុនចឹងអេទោះគេប៉ុនភ្នំអញ្ចឹងមានន័យថានៅពេលដែលរឿងរ៉ាវកើតឡើងម្ដងម្កាលមើលទៅគេដូចគេបង្កើតទោះធំប៉ុន្តែបើសិនបញ្ហានឹងយើងជាអ្នកបង្កើតវិញប្រហែលជាយើងព្យាយាមរលេះក្នុងការបំបិតបញ្ហានឹងកុំឲ្យអ្នកដទៃដឹងថាយើងបានបង្កើតកំហុសអញ្ចឹងសរុបសេចក្តីមកដើម្បីកុំឲ្យបញ្ហាតូចទៅជាបញ្ហាធំនៅពេលដែលមានស្ថានភាពកើតឡើងឬមួយនៅពេលដែលមានរឿងកើតឡើងម្ដងម្កាលគួរតែសម្រួលអារម្មណ៍ឬដកថយមួយចំហៀនហើយយកមកគិតសិនមុននឹងយើងប្រតិកម្មតបមុននឹងយើងស្ដីបន្ទោសអ្នកជំនាញខ្លួនឬមួយមុននឹងយើងវិនិច្ឆ័យថារឿងនេះមកពីចេះរឿងនោះមកពីចោះអញ្ចឹងនៅពេលដែលយើងធ្វើចឹងបានមានន័យថារឿងធំមកជារឿងតូចរឿងតូចអាចបាត់រឿងបានអរគុណច្រើនបានធ្វើស្អីខ្លះល្អខ្លែងគូសារកឲ្យឃើញមួយថ្ងៃស្អីគេដែលយើងធ្វើបានល្អ3មុនចុងគេបើព្យាយាមគិតបែបហ្នឹងម្ដងហើយម្ដងទៀតរកឲ្យឃើញក្នុងរយៈពេល1អាទិត្យទៅ21ថ្ងៃគេយើងអាចផ្លាស់ប្ដូរបានដែរប៉ុន្តែជាថ្មីម្ដងទៀតធ្វើហ៎ថាយើងធ្វើហ៎បើយើងពិតជាធ្វើមែនណាខ្ញុំជឿថាក្នុងមួយសប្ដាហ៍ឬក៏3សប្ដាហ៍គឺផ្លាស់ប្ដូរទៅបានមកប្រហែលចេះបើឃើញផ្កាហ្នឹងកុំអាចគិតថាផ្កាហ្នឹងណាគេទៅធ្វើតែអូផ្កាស្អាតគួរចុះចិត្តព្រោះគេយើងឃើញគេមានអីគេព្រោះយើងចុះចិត្តវិនិច្ឆ័យយើងខ្លាចគេវិនិច្ឆ័យយើងប៉ុន្តែយើងក៏វិនិច្ឆ័យគេដែរបើហើយចូលបង្កើតទម្លាប់សាមញ្ញហ្នឹងថាមួយថ្ងៃបើថាពិបាកពេកមួយថ្ងៃ3គិតតែមួយហ៎មួយថ្ងៃធ្វើម៉េចគិតល្អឲ្យបានម្ដងធ្វើម្ដងឲ្យមុនចូលគេគិតស្អីគេ1 2 3អញ្ចឹងជាថ្មីម្ដងទៀតសូមបីតា feedback ក៏ដោយភាកច្រើនណាពេលធ្វើ workshop ធ្វើអី feedback និយាយអារឿងអត់ល្អមុនហើយបាននិយាយរឿងល្អក្រោយអញ្ចឹងបង្កើតទម្លាប់សាមញ្ញហ៎ធ្វើម៉េចក្នុងមួយថ្ងៃរកវិធីគិតល្អឲ្យបាន3ចំណុចថ្ងៃហ្នឹងខ្ញុំធ្វើបានអីធ្វើអីល្អខ្លះសម្រាប់ខ្លួនឯងធ្វើអីល្អខ្លះសម្រាប់អង្គភាពធ្វើអីល្អខ្លះសម្រាប់គ្រួសារនិងសង្គមរបស់ខ្លួនរកបន្តិចធ្វើល្អមិនដឹងថាសូម្បីតែយើងធ្វើលំហាត់ប្រាណសូម្បីតែយើងញ៉ាំម្ហូបដោយអនាម័យនៅកន្លែងការងារយើងបានជួយក្រុមការងាររបស់យើងយើងបានធ្វើការងារចប់សពគ្រប់ 100% នៅខាងក្រៅយើងបាននិយាយពាក្យល្អដាក់គេយើងបានញញឹមដាក់គេអាហ្នឹងក៏ជាចំណែកនៃការធ្វើល្អដែរអញ្ចឹងគិតបែបហ្នឹងជាប្រចាំឲ្យបានមួយទឹកពេលទឹកទៅវានឹងផ្លាស់ប្ដូរមកព្រោះចិត្តសាស្ត្ររបស់យើងលឿនមែនតើចិត្តរបស់យើងទាញឲ្យតែយើងចង់មែនតើណាខ្ញុំមកថតសម័យមួយនៅពេលដែលយើងឃ្លានខ្លាំងណាឃ្លានខ្លាំងមែនតើហ្មងដំបូងយើងថាមីត្រីខមកមុំយកអត់ញ៉ាំទេប៉ុន្តែឃ្លានខ្លាំងណាមីអត់មានទឹកក្តៅក៏យើងយកមកញ៉ាំបានដែរមិនចាំត្រីខមែនទេក្លៀនខ្លាំងមែនតើបាយកក1អំបិលក៏យើងញ៉ាំដែរអាហ្នឹងចង់មែនតើបើយើងចង់ផ្លាស់ប្ដូរមែនតើជួនកាលយើងត្រូវបង្ហាញឲ្យគាត់ឲ្យឃើញច្រើនថាការដែលចូលរួមនេះវាផ្លាស់វាបានប្រសើរញ៉ែការដែលបើកចិត្តទូលាយស្ដាប់គ្នានេះវាប្រសើរញ៉ែការដែលគិតវិជ្ជមាននេះវាបានចែកហើយការគិតវិជ្ជមានចង់បញ្ជាក់ប្រាប់លោកគ្រូអ្នកគ្រូទាំងអស់គ្នាថាការគិតវិជ្ជមានមិនជារឿងងាយស្រួលទេជារឿងលំបាកខ្លាំងណាស់មកលោះហើយទាំងមានតែយើងហ្វឹកហាត់មានតែយើងបញ្ញាចិត្តក្នុងការផ្លាស់ប្ដូរការគិតទេព្រោះយើងគេនិយាយស្អីថា it's okay be positive អានិយាយពាក្យគិតវិជ្ជមានតិចទៅហ្នឹងវាអត់ស្រួលទេវាលំបាកមកហើយត្រូវការទៀមទាពេលវេលាត្រូវការទៀមទាការតាំងចិត្តក្នុងការគិតហ្នឹងហើយយើងអត់អាចទៅជំរុញគេថាត្រូវតែធ្វើចឹងបានទេប៉ុន្តែនៅក្នុងក្បួនការងារយើងត្រូវតែទៀមទាលទ្ធផលហើយប៉ុន្តែបើក្រៅពីក្បួនការងារយើងអត់បានទេមនុស្សដែលមិនចង់ផ្លាស់ប្ដូរយើងមិនអាចផ្លាស់ប្ដូរគាត់បានព្រមព្រៀងទេតើតែបង្ហាញសកម្មភាពមួយចំនួនហើយគាត់ឃើញថាហ្នឹងវាធ្វើទៅវាពិតជាប្រសើរមែនអាហ្នឹងវាធ្វើទៅពិតជាល្អចឹងមែនហ
hơi thử thở đâu cả ta môi chỉ luôn mà bầm phây bầm phây là thôi đã lớn mà đúng chỗ bầy nè khá chỗ chất chỗ bầy bên tên chỗ tới nhưng bằng hai nay non bây giờ bốc tà bên thật chỗ tăng chỗ ở con khơi nhà lư tà bên ngày nào mỗi con khá con phây con chỗ bầy mấy bên khá mấy nhóm chọn luôn ngoài chỗ nhóm mà bị ạ chụp ạ chụp tê ở nhóm đấy nhóm mà sợi nhóm tới như thế nhóm trái đấy cái trái còn chụp nhóm mà chơi riêng phải vô tham mình chẳng cái lấy đấy mình đây tham mà sân mà đâu mình cho bằng chân hao nhá riêng miền ca lòng bà tại bởi riêng miền p và lia cột quan tây chậm nãy p và lia chậm mũi quan trái là đang ok ta bởi riêng còn là chui nai non tham ra toa tại quan khu này bằng chân tự nhiên chẳng trong mình chạy thang ca kết với chậm miền à với chậm miền cứ chỉ đường tham đà bằng đường tây p khá với chậm miền p khá với chậm miền hai ca kết với chậm miền với ắt sủa lề thời ca bạn nhà chất thời ca pê và lý thời ca commitment khăng mình tên ấy thời ca tiếp khoa ham môn chủ mũi bà khổ xa là cái nghĩa giờ anh phát đặt bàn này hay dưới còn anh dạy tháng khổ xa là cái nghĩa là anh dạy nhận bàn này mình đây thay chỉ chỉ vật pí chỉ của xa pí của xa tìm môi mà nhớ nên của xa tìm pí này cả lại càng nghĩa nhưng thở riêng cục cơ chất mà nhớ môi bà sân dương nơi cả lại càng nghĩa dương gặp bông thật thôi cá tại dương vô rương của xa màu vò vai cho mối như thôi bạn tại đó tia nơi bánh hà nập tia dương vô rương càng nghĩa tại vò vai cho mối bạn nó xua thác bạn ớt chúng cá dương bông ở máu thơ ca anh chẳng hãy dương bạn mà thẩm kết tại dương kết chui bạn ấy dương chui ở bạn tê tại bà dương kết tháp bánh hà nắng toa tại dương tại đó sai tới bật toán nhưng đã cho bạn càng nghĩa nhưng đã cho bạn càng nghĩa từ chui đó sai bạn hàng đang tới chẳng tự lọp mà mình chỉ thay em đồng tiền đó trong ao mình đây là chỉ thay em đồng tiền anh cứ thở thêm mấy tới riêng cục cầu cho ron chất nâng cục cầu cho ron càng nghe bao nhiêu chẳng như thế ok bởi sầm biết đây là anh càng nghĩa mấy bạn sầm biết môi bị bay mà bị ai cái khăn mấy bạn đa lại sầm biết khăn từ tai dương ai đọc bạn là nãy kia ai chui dương bằng khăn nơi cái anh càng nơi cái anh của xa mấy bạn sầm biết của xa sầm biết lôi mẹ này sắm biết chấm lúa rương phải phun mẹ nè sắm biết bỏ phun câu chơi mẹ nè chẳng biết đây tha rương na cá nắng chỉ riêng đo rương nắng mùi mà đòn dương ở đây vô một công châu kia mà vô một công châu kia mà đây tha rương tơ chỉ thống hơi dương đo hạt bàn tê đo hạt bán thua dương tan tăng căn đặc lằng đôi như mà thôi giảm mạnh nếu lại càng nghĩ dương thua cá sẽ ta kia dễ đam dương dương từ ham khoát kia mà nói dễ đam dương bàn không hạt bàn tê là bây giờ dương bắt đầu lơ càng nghe mà dương khăng tới dương lên lư nè vậy đá mà dương bắt đầu tờ rương càng nghe mà dương tiền chắc mà đó càng nghĩa cua vô chất tục đã thưa càng nghĩa ông là tập hiếp từ đó té vô chất tục đã chẳng nay pe lý cho môi khổ sao ông là tập hiếp mình tay bây giờ một cung châu kia ở bàn thì tay xua là cho nghĩa cho kia phần tay đó môi mà đòn ở đây cho một bốc châu kia bàn score tăng mai lý châu kia ở bàn này phế những tất châu kia ở bàn này phần tay phế những tất ai thưa ai chia bây giờ bàn chỉ sầm biết mối để ai rôm như chỉ bảy nhòi bàn chẳng đôi khi này chẳng phàm á chẳng như tập phàm chết mấy bây giờ chết thôi chết đôi khi nhom bị thi bay bị thi khả năng mấy mau kế với chi mau kế những cô ta kết thật ôi nhom chưa đo mau kế nhây thì tiếp nhom đang kinh lộ sầu ở con này khi nhom miền tây vừa liền cả kinh chẳng một kết bị càng nghe chờn kết càng nghe chờn mấy nấy kia lộ chốc kinh bạc lớn nhom mong coi từ say cần bị càng nghe kề môi bị bay thua toàn hào ú sai khai tới sai click đó anh chỉ muốn sai click ngơ mất cho tới say mất bay chậm nói thở thua ngay sai môi bị bay hai bạn làm như này liền tại bây giờ là sai dừng lẹ cái mental careless bây giờ là dừng lẹ cho môi à play chơi con ấy bây giờ là dừng lẹ cho môi scam một phép mọi người bây giờ actually thua vía mệt đọt má này tại để sai dừng cứ tham vía bả dừng run trâu kia về tới chỉ bằng hàng
បអក្រក់ទាំង7គូរៀនកាត់បន្ថយដើម្បីសេចក្តីសុខនិងភាពប្រសើរក្នុងដំណើរជីវិតរបស់យើងទាំងអស់គ្នាចឹងបងប្អូនអាចសាកល្បងយកចំណុចទាំង7នេះទៅប្រើទាំងអស់គ្នាថាតើវាជួយអីខ្លះហើយវាជួយដល់ដំណើរជីវិតរបស់យើងប្រកបទៅដោយក្តីសង្ឃឹមនិងជំនឿជឿជាក់យ៉ាងម៉េចខ្លះឥឡូវឲ្យបងប្អូនចូលស្ដាប់ទាំងអស់គ្នាហើយយកតែអនុវត្តទាំងអស់គ្នាដោយការយកចិត្តទុកដាក់ទី1មានទម្លាប់ប្រកាន់ច្រើនបុរាណបានបញ្ជាក់ច្បាស់ច្បាស់ថាមនុស្សយើងតែកណ្ដាប្រកាន់ច្រើនជាអត់សុខទេពីព្រោះគេនិយាយស្អីខុសពីការគិតរបស់យើងគេធ្វើអីខុសពីការចង់បានរបស់យើងយើងអត់ពេញចិត្តយើងបញ្ចេញប្រតិកម្មភ្លាមភ្លាមអញ្ចឹងមានន័យថាអត់សុខទេពីព្រោះយើងបានក្តៅពីខាងក្នុងមកហើយតែក្តៅពីខាងក្នុងមកហើយជីវិតរបស់យើងរស់នៅអត់សុខទេហើយអាចនឹងមិនចោះសម្រងជាមួយមនុស្សជំនាញខ្លួនក៏ថាបានទី2មានទម្លាប់និយាយអាក្រក់ដាក់ខ្លួនឯងឥឡូវយើងសាកសម័យមើលសម័យតែយើងខ្លួនឯងអត់ចេះនិយាយល្អដាក់ខ្លួនឯងសម័យតែយើងខ្លួនឯងអត់ចេះផ្ដោតក្តីស្រឡាញ់ចំពោះខ្លួនឯងអត់ចេះផ្ដោតការគោរពចំពោះខ្លួនឯងថាតើមនុស្សជំនាញខ្លួនគេនិយាយល្អដាក់យើងហ្នឹងមនុស្សជំនាញខ្លួនគេឲ្យតម្លៃយើងគេស្រឡាញ់យើងអញ្ចឹងចូលបង្កើនទម្លាប់មកវិញរៀននិយាយល្អដាក់ខ្លួនឯងផ្ដោតក្តីស្រឡាញ់ចំពោះខ្លួនឯងផ្ដោតការគោរពចំពោះខ្លួនឯងប្រសិនបើចង់ទទួលបានការគោរពពីមនុស្សជំនាញខ្លួនរបស់យើងហើយទី3ទម្លាប់ចាំសិនមែនទែនតើនេះជាបញ្ហាដែលកើតឡើងច្រើនមែនទែនមិនថាខ្ញុំមិនថាបងប្អូនមួយចំនួននៅពេលដែលយើងមានទម្លាប់ចាំអាចនឹងបាត់បង់ឱកាសក្នុងការបំពេញការងារអាចនឹងបាត់បង់ឱកាសក្នុងការទទួលបាននៅកិច្ចការល្អទៅថ្ងៃអនាគតចាំកាលហ្នឹងយើងចាំកិច្ចការ1 2 3ចាំសិនដល់ពេលកិច្ចការ1 2 3ចាំសិនទៀតអញ្ចឹងពីមួយថ្ងៃទៅមួយថ្ងៃក៏មែនទែនបរានលើកឡើងថាធ្វើអ្វីធ្វើឲ្យកុំទុកឡើយបងកើតគេបង្កើតគេហ្នឹងគឺគេឲ្យល្អគេឈ្មោះល្អសម្រាប់ខ្លួនឯងនិងជាមួយក្រុមការងាររបស់យើងបាទចំណុចទី4ទម្លាប់ប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃជាការពិតការប្រៀបធៀបវាមិនមែនជារឿងដែលអាក្រក់ទេប៉ុន្តែអ្វីដែលសំខាន់ភាគច្រើននៅពេលដែលយើងប្រៀបធៀបយើងចូលចិត្តប្រៀបធៀបគេគ្រាន់បើជាងខ្លួនគេស្អាតជាងខ្លួនគេឆ្លាតជាងខ្លួនគេមានជាងខ្លួននៅពេលដែលយើងប្រៀបធៀបបែបហ្នឹងយើងដាក់ខ្លួនឯងបែបហ្នឹងមានន័យថាយើងកំពុងតែទម្លាក់ខ្លួនឯងទៅក្នុងឋានរកបើសិនបើយើងប្រៀបធៀបក៏ប្រៀបចុះឃើញគេប្រសើរជាងខ្លួនឃើញគេឆ្លាតឬមួយឃើញគេធ្វើកិច្ចការបានប្រសើរជាងខ្លួនបើចិត្តទៅលេរៀនសូត្រពីគេទៅសួរថាម៉េចបានគេទៅដល់កន្លែងហ្នឹងបានខ្ញុំគួរតែធ្វើម៉េចខ្ញុំគួរតែរៀនសូត្រម៉េចតាមពួកគាត់ដើម្បីឲ្យខ្ញុំទៅដល់កន្លែងហ្នឹងបានកាលណាយើងប្រៀបធៀបបែបហ្នឹងមានន័យថាម៉េចមានន័យថាយើងក៏បានផ្ដល់ថាមពលសម្រាប់ខ្លួនឯងយើងបានផ្ដល់ការបើចិត្តទៅលេសម្រាប់ខ្លួនឯងក្នុងការរៀនសូត្រពីមនុស្សជំនាញខ្លួនរបស់យើងទី5ទម្លាប់ស៊ីអារម្មណ៍តាមបណ្ដាញសង្គមមែនតើនេះជាបញ្ហាធំខ្លាំងមែនតើយើងមើលឃើញពីកន្លែងមួយទៅកន្លែងមួយបងប្អូនមួយចំនួននៅពេលដែលអត់សប្បាយចិត្តជាមួយគ្រួសារនៅពេលដែលអត់សប្បាយចិត្តជាមួយសង្សារនៅពេលដែលអត់សប្បាយចិត្តជាមួយមិត្តភ័ក្តិតែងតែបញ្ចេញនូវអារម្មណ៍របស់ខ្លួនតាមប្រព័ន្ធសង្គមមាន Facebook មានប្រព័ន្ធផ្សេងៗហ្នឹងអញ្ចឹងនៅពេលដែលធ្វើយ៉ាងទៅវាធ្វើឲ្យបង្កើតនូវទម្លាប់អាក្រក់មួយទៅកន្លែងបណ្ដាញសង្គមទៅជាកន្លែងដែលបញ្ចេញនូវអារម្មណ៍របស់ខ្លួនបុរាណបានប្រាប់ថាគិតឲ្យចាំគូចឹងមុននឹងយើងសរសេរថាតើសាររបស់យើងនេះជាការអប់រំទេសាររបស់យើងអាចជួយទៅដល់សាធារណជនទេមិនបានគេចង់មើលសាររបស់យើងបើសាររបស់យើងចេញទៅឲ្យប៉ះពាល់ទៅដល់សាធារណជនសាររបស់យើងចេញទៅឲ្យប៉ះពាល់ទៅដល់ការគិតរបស់ក្មេងៗគួរតែពិចារណាឡើងវិញគួរតែដកដង្ហើមរាប់1 2 3ហើយសម្រួលអារម្មណ៍ឡើងវិញថាគួរសរសេរឬអត់បើសរសេរទៅជាសារអប់រំជាការលើកទឹកចិត្តគួរសរសេរទេបើសរសេរហើយប៉ះពាល់ទៅដល់អារម្មណ៍អ្នកដទៃគួរតែពិចារណាឡើងវិញបាទទី6ទម្លាប់រស់នៅគ្មានគោលដៅបណ្ដោយខ្លួនតាមវាសនាឬក៏បណ្ដោយខ្លួនតាមព្រំលិខិតគ្រូរបស់ខ្ញុំគាត់បានបញ្ជាក់ច្បាស់កាលខ្ញុំរៀននៅមហាវិទ្យាល័យនៅឈៀងម៉ៃគាត់បាននិយាយថាមនុស្សរស់នៅដែលមិនមានគោលដៅប្រៀបដូចជាមនុស្សស្លាប់នៅក្នុងកន្លែងនេះមិនមែនមានន័យថាត្រូវតែមានគោលដៅគ្រប់ពេលវេលាគ្រប់កលៈទេសៈនោះទេតែចង់បញ្ជាក់ថាប្រសិនបើយើងមានគោលដៅក្នុងដំណើរជីវិតរបស់យើងវាធ្វើឲ្យយើងមានធម៌បុលគ្រប់គ្រាន់ក្នុងការធ្វើកិច្ចការនឹងប្រកបទៅដោយក្តីសង្ឃឹមឧទាហរណ៍គោលដៅប្រចាំថ្ងៃប្រចាំខែឬក៏ប្រចាំឆ្នាំគោលដៅអីក៏បានណាឲ្យតែជាគោលដៅដែលយើងចង់ផ្លាស់ប្ដូរឧទាហរណ៍ថាគោលដៅដាក់គោលដៅហាត់ប្រាណដើម្បីកុំឲ្យឡើងគីឡូដាក់គោលដៅហាត់ប្រាណដើម្បីបង្កើនសុខភាពផ្លូវកាយដាក់គោលដៅធ្វើសមាធិដើម្បីបង្កើនសុខភាពផ្លូវចិត្តគោលដៅក្នុងការបង្កើនទំនាក់ទំនងជាមួយខ្លួនឯងជាមួយគ្រួសារគោលដៅក្នុងការបង្កើនទ្រព្យសម្បត្តិគោលដៅក្នុងការបង្កើនទំនាក់ទំនងជាមួយមនុស្សជំនាញខ្លួនអញ្ចឹងទាំងអស់ហ្នឹងសុទ្ធតែគោលដៅថាតែសួរច្បាស់ថាស្អីគេដែលយើងចង់បាន
ដើម្បីបន្តដំណើរជីវិតរបស់យើងប្រកបដោយធម៌ពលចំណុចទី7ចុងក្រោយទម្លាប់ចំណែនពេលឃើញគេបានល្អកាលនេះព្រះសម្មាសម្ពុទ្ធសម្ដែងថាការចំណែនប្រៀបដូចជាសោកនិតកម្មនៅក្នុងដំណើរជីវិតរបស់យើងចឹងយើងឃើញគេខន់បើជាងខ្លួនឃើញគេប្រសើរជាងខ្លួនហើយយើងចំណែនហើយការចំណែនទាំងអស់ហ្នឹងជាធម៌ពលអាក្រក់ដែលធ្វើឲ្យយើងគេងអត់លក់ស្រួលធ្វើឲ្យយើងញ៉ាំបាយអត់ឆ្ងាញ់ធ្វើឲ្យយើងអត់សប្បាយចិត្តជាមួយខ្លួនឯងធ្វើឲ្យយើងបន្ទាបខ្លួនឯងនៅក្នុងមេរៀនដ៏សំខាន់មួយរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីព្រហ្មវិហារធម៌ទាំង4នៅក្នុងចំណុចទី3ព្រះអង្គសម្ដែងថាមុទិតាមានន័យថាការរីករាយជាមួយភាពមានបានរបស់មិត្តភ័ក្តិការរីករាយជាមួយភាពល្អប្រសើររបស់មិត្តភ័ក្តិអញ្ចឹងប៉ះសិនបើឃើញគេមានបានឃើញគេប្រសើរជាងខ្លួនហើយយើងរីករាយជាមួយគេទៅហើយអបអរសាទរគេទៅហើយក៏គិតទៀតថាយ៉ាគេទៅដល់កន្លែងនឹងបានគេប្រសើរថ្ងៃណាមួយខ្ញុំក៏ទៅដល់កន្លែងនឹងដែរតែមិនបានគេទៅដល់កន្លែងនឹងខ្ញុំគួរតែបើកចិត្តទៅលេសួរពីគេឬមួយគួរតែស្វែងយល់ថាម៉េចបានគេទៅដល់កន្លែងនឹងគួរតែរៀនសូត្រអីខ្លះដើម្បីទៅដល់កន្លែងនឹងបានអញ្ចឹងនៅពេលដែលយើងបើកចិត្តទៅលេអញ្ចឹងយើងបើកធម៌ពលហើយដាក់ធម៌ពលវិជ្ជមានចូលនៅក្នុងខ្លួនយើងវិញយើងនឹងប្រសើរជាងធម្មតាសង្ឃឹមថាចំណុចទាំង7នេះអាចជួយដល់បងប្អូនទាំងអស់គ្នាក្នុងការផ្លាស់ប្ដូរទម្លាប់នៃការរស់នៅទម្លាប់នៃការគិតដើម្បីឲ្យដំណើរជីវិតរបស់យើងប្រកបទៅដោយធម៌ពលប្រកបទៅដោយក្តីសង្ឃឹមនិងជំនឿជឿជាក់ហើយឃើញពន្លឺនៃភាពជោគជ័យឃើញពន្លឺនៃសេចក្តីសុខក្នុងការរស់នៅទាំងអស់គ្នានៅពេលដែលខ្ញុំនិយាយជោគជ័យកន្លែងនេះខ្ញុំអត់សំដៅទៅលើតែទ្រព្យសម្បត្តិម្យ៉ាងនោះទេជោគជ័យនៅកន្លែងនេះមានន័យថាពេញចិត្តជាមួយអ្វីដែលខ្លួនកំពុងធ្វើរីករាយជាមួយអ្វីដែលខ្លួនកំពុងតែមានហើយបន្តដំណើរប្រកបទៅដោយក្តីសង្ឃឹមទាំងអស់គ្នាអរគុណច្រើនពេលខ្លះនៅពេលដែលយើងសម្លឹងទៅកាន់ជីវិតគេមើលទៅដូចជារីករាយល្អណាស់យើងក៏មានអារម្មណ៍ចំណែននិងមិនពេញចិត្តនឹងជីវិតខ្លួនឯងតែអ្វីដែលសំខាន់ត្រូវដឹងថាមានមនុស្សមិនតិចទេដែលកំពុងសម្លឹងមកកាន់ជីវិតយើងហើយគិតចំណែននឹងជីវិតរបស់យើងដូចគ្នាដែរអ្វីដែលសំខាន់ចូលកំប្រៀបធៀបជីវិតយើងនឹងគេអីគួររៀនរស់រីករាយនឹងជីវិតខ្លួនឯងពេញចិត្តជាមួយអ្វីដែលខ្លួនមានហើយខំបន្តធ្វើកិច្ចការឲ្យកាន់តែប្រសើរទៅមុខទៀតអ្វីៗគ្រប់យ៉ាងនៅក្នុងដំណើរជីវិតរបស់យើងវាអត់ទៀងទេហើយក៏វាអត់ដូចការគិតរបស់យើងគ្រប់យ៉ាងដែរម្ល៉េះហើយបើសិនកិច្ចការអីដែលយើងធ្វើថ្ងៃនេះចូលធ្វើវាឲ្យល្អឲ្យអស់ពីលទ្ធភាពសម្រាប់ថ្ងៃនេះយើងអាចរងចាំបានថ្ងៃស្អែកប៉ុន្តែយើងអត់ដឹងថាថ្ងៃស្អែកយើងមានជីវិតនោះទេដូចបរាណបានលើកឡើងថាក្តារមឈូសមិនមែនសម្រាប់ដាក់តែមនុស្សចាស់នោះទេក្មេងក៏អាចស្លាប់បានដែរម្ល៉េះហើយចូលបើកចិត្តទូលាយរៀនរស់នៅប្រកបដោយសតិស្មារតីអ្វីដែលយើងធ្វើមុននឹងការធ្វើការសម្រេចចិត្តពេលខ្លះទៀមទាឲ្យយើងពិចារណាគិតឲ្យបានគ្រប់ជ្រុងជ្រោយបន្តិចនៅពេលដែលយើងគិតថាវាប្រសើរហើយល្អហើយគ្រប់ជ្រុងជ្រោយហើយចូលធ្វើវាឲ្យអស់ពីលទ្ធភាពសម្រាប់ថ្ងៃនេះតែម្ដងអញ្ចឹងលទ្ធផលនៅក្នុងដំណើរជីវិតរបស់យើងនឹងប្រសើរតទៅមុខអរគុណច្រើនអញ្ចឹងសរុបសេចក្តីមកនៅក្នុងដំណើរជីវិតរបស់យើងនៅពេលដែលមានបញ្ហាកើតឡើងមិនថានៅក្នុងចំណោមគ្រួសារក៏ដោយចំណោមមិត្តភក្តិក៏ដោយជាពិសេសនៅកន្លែងការងារក៏ដោយចូលបើកចិត្តទូលាយស្ដាប់អំពីស្ថានភាពនឹងឲ្យបានច្រើនបន្តិចកុំវិនិច្ឆ័យទៅតាមអ្វីដែលយើងគិតភ្លាមៗកុំវិនិច្ឆ័យទៅតាមអ្វីដែលយើងឃើញភ្លាមៗនៅពេលដែលយើងធ្វើបែបនឹងបានយើងមានសមត្ថភាពក្នុងការបើកចិត្តទូលាយស្ដាប់មានសមត្ថភាពក្នុងការបើកចិត្តទូលាយក្នុងការស្វែងយល់អំពីស្ថានភាពបានគ្រប់ជ្រុងគ្រប់ជ្រោយអញ្ចឹងបញ្ញានឹងកើតឡើងនៅពេលបញ្ញាកើតឡើងយើងអាចដោះស្រាយបញ្ហាបានដោយងាយស្រួលមានន័យថាបញ្ហាធំទៅជាបញ្ហាតូចហើយបញ្ហាតូចយើងអាចដោះស្រាយបានទាំងអស់គ្នាអរគុណច្រើនការស្រឡាញ់គ្នាគឺជាការផ្ដល់ជូនគ្នាទៅវិញទៅមកគឺជាការលះបង់ចំពោះគ្នានឹងគ្នាមិនមែនស្រឡាញ់ដើម្បីតែអាត្មានិយមស្រឡាញ់ដើម្បីតែជាប្រយោជន៍របស់ខ្លួនឯងនោះទេការស្រឡាញ់គ្នាប្រកបដោយការយោគយល់ការឲ្យតម្លៃគ្នាការចេះជួយគ្នាក្នុងគ្រាមានអាសន្ន
គឺជាកត្តាសំខាន់គឺជាកត្តាជំរុញក្នុងការលើកទឹកចិត្តដើម្បីបន្តដំណើរជីវិតជាគូដើម្បីបន្តដំណើរជីវិតជាគ្រួសារប្រកបទៅដោយសុភមង្គលជាការពិតលុយសំខាន់ខ្លាំងនៅក្នុងដំណើរជីវិតប៉ុន្តែមិនមែនថាទោះតែមានលុយបានយើងអាចបង្កើតសុភមង្គលបានទោះតែមានលុយបានយើងអាចបង្កើតសេចក្តីសុខបាននោះទេលុយគ្រាន់តែជាគ្រឿងផ្សំមួយផ្នែកនៅក្នុងការបន្តដំណើរជីវិតគ្រួសារប្រកបទៅដោយសុភមង្គលម្ល៉េះហើយការចេះស្រឡាញ់គ្នាការចេះលះបង់ចំពោះគ្នាការចេះឲ្យតម្លៃគ្នានិងការចេះជួយគ្នាក្នុងគ្រាមានអាសន្នគឺជារឿងសំខាន់ក្នុងការបន្តដំណើរជីវិតគ្រួសារប្រកបទៅដោយសុភមង្គលអរគុណច្រើនចូលកុំផ្ញើសេចក្តីសុខរបស់បងស្រីទៅលើមាត់អ្នកដទៃអ្នកដទៃគេនិយាយសរសើរយើងក៏រីករាយគេបង្អាប់យើងក៏ទុកសោកនឹងមានន័យថាយើងអត់តន់ស្គាល់ខ្លួនឯងមានន័យថាយើងផ្ញើសេចក្តីសុខលើមាត់អ្នកដទៃទាំងស្រុងតែម្ដងទីមួយព្យាយាមផ្គាប់ឲ្យត្រូវចិត្តមនុស្សគ្រប់គ្នាមែនតើនៅក្នុងដំណើរជីវិតរបស់យើងទោះបីយើងធ្វើល្អប្រពន្ធណាក៏ដោយមិនប្រកាសថាមនុស្សគ្រប់គ្នាត្រូវតែស្រឡាញ់និងគោរពឲ្យតម្លៃយើងនោះទេអ្វីដែលសំខាន់នោះយើងចូលក្លែកមើលខ្លួនឯងថាទង្វើរបស់យើងអំពើរបស់យើងដែលធ្វើហ្នឹងវាល្អសម្រាប់យើងល្អសម្រាប់គ្រួសារយើងហើយមិនប៉ះពាល់ទៅដល់ផលប្រយោជន៍អ្នកដទៃមានន័យថាទង្វើរបស់យើងមិនធ្វើឲ្យអ្នកដទៃឈឺចាប់ដោយសារយើងអាហ្នឹងហើយគឺជារឿងត្រឹមត្រូវគេស្រឡាញ់មិនស្រឡាញ់គេត្រូវចិត្តនិងត្រូវចិត្តគឺជារឿងរបស់គេមិនមែនជាបញ្ហារបស់យើងទៀតទេមែនតើនៅក្នុងដំណើរជីវិតរបស់យើងនេះតើកាលណាយើងប្រកាន់ច្រើនពេកជាមួយរឿងរ៉ាវដែលកើតឡើងតូចតាច្រើនពេករឿងដែលមិនគួរគិតយកមកគិតគ្រាន់តែគេនិយាយប៉ះពាល់អារម្មណ៍តិចយកមកដេកគិតធ្វើការមិនកើតបាយមិនឆ្ងាញ់ដេកមិនលក់ទាំងអស់ហ្នឹងវាប៉ះពាល់ដល់សុខុមាលភាពផ្លូវចិត្តនិងរាងកាយរបស់យើងម្ល៉េះហើយបើកចិត្តឲ្យទូលាយកុំប្រកាន់ច្រើនពេកពួកពាក្យសម្ដីខ្លះគេនិយាយមកគេគ្រាន់តែនិយាយជះទៅវាទៅផុតហើយអញ្ចឹងយើងយកមកទុកនៅក្នុងហ្នឹងយកមកគិតពិចារណាវាធ្វើឲ្យយើងឈឺចាប់កាន់តែខ្លាំងទៀតអ្វីដែលសំខាន់នោះប្រសិនបើយើងចំណាយពេលវេលាជាមួយក្រុមមនុស្សផ្សាយផ្គប់ជាមួយក្រុមមនុស្សដែលឃើញគុណតម្លៃយើងចេះឲ្យគុណតម្លៃយើងយើងរស់នៅជាមួយភ្នត់កំណត់ដែលយើងគិតថាយើងជាមនុស្សមានតម្លៃអញ្ចឹងប្រហែលជាយើងអាចមើលឃើញខ្លួនឯងដល់ទៅ200,000ដុល្លារប្រៀបដូចយកដុំថ្មទៅលក់ឲ្យជាងពេជ្រអញ្ចឹងឲ្យត្រូវកែពេជ្រគេគាត់មើលឃើញដុំថ្មហ្នឹងតម្លៃ200,000ដុល្លារអញ្ចឹងមានន័យថាម៉េចមានន័យថាបុគ្គលម្នាក់ៗដែលកើតមកជាមនុស្សនេះគឺជាការកម្រខ្លាំងមែនតើអញ្ចឹងមានន័យថាយើងកើតមកជាមួយដុំពេជ្រនៅក្នុងខ្លួនរបស់យើងប៉ះសិនបើយើងអត់យល់ពីគុណតម្លៃខ្លួនឯងទេមួយជីវិតរបស់យើងប្រហែលជារស់នៅក្នុងគុណតម្លៃត្រឹមតែ2ដុល្លារពុកញញឹមហើយពុកក៏បានសួរទៅកូនថាពេលនេះកូនយល់ពីតម្លៃនៃជីវិតរបស់កូនហើយការកើតមកជាបុគ្គលម្នាក់មិនថាយើងកើតក្នុងតកូនអ្នកក្រតកូនអ្នកដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភឬក៏សម្ដែងទៅលើពណ៌សម្បុរសខ្មៅនោះទេតែអ្វីដែលសំខាន់គឺជាមួយការគិតឬក៏ជាមួយផ្នត់កំណត់ដែលយើងរស់នៅជាមួយរាល់ថ្ងៃហើយលើសពីនេះទៅទៀតគឺជាមួយក្រុមមនុស្សដែលយើងចំណាយពេលវេលាជាមួយក្រុមមនុស្សដែលយើងសាយគប់ជាប្រចាំប៉ះសិនបើយើងចំណាយពេលជាមួយក្រុមមនុស្សដែរមិនឲ្យតម្លៃយើង
មើលមិនឃើញពីគុណតម្លៃរបស់យើងយើងប្រហែលជាមើលឃើញខ្លួនឯងត្រឹមតែ2ដុល្លារដូចដុំថ្មដែលយកទៅលក់ឲ្យអ្នកផ្សារអញ្ចឹងគឺគាត់មើលឃើញតម្លៃត្រឹមតែ2ដុល្លារប៉ុន្តែប្រសិនបើយើងខ្សែគប់ចំណាយពេលវេលាជាមួយមនុស្សដែរយល់ពីគុណតម្លៃយើងឲ្យតម្លៃចេះលើកទឹកចិត្តគ្នាទៅវិញទៅមកអញ្ចឹងយើងមើលឃើញពេជ្រនៅក្នុងខ្លួនរបស់យើងយើងមើលឃើញគុណតម្លៃរបស់យើងប៉ុន្តែនៅក្នុងដំណើរជីវិតរបស់យើងធាតុល្អធាតុអាក្រក់វិជ្ជមានអវិជ្ជមាននិន្ទាសរសើរកើតមានឡើងសងតែគ្រប់ទីកន្លែងមិនថានៅក្នុងសង្គមគ្រួសារសង្គមការងារឬមួយសង្គមទូទៅនៅក្នុងទស្សនៈរបស់ចិនវិញយើងឮជាញឹកញាប់ Yin and Yang ជាទស្សនៈមួយដែលឆ្លុះបញ្ចាំងអំពីសនិងខ្មៅឬមួយក៏និយាយអំពីអាក្រក់និងល្អមានន័យថាទាំងពីរនេះជាគូនឹងគ្នាអាចដាច់ពីគ្នាបានទេទស្សនៈនៅក្នុងពុទ្ធសាសនាព្រះអង្គលើកឡើងអំពីកុសលនិងអកុសលមានន័យថាល្អនិងអាក្រក់ផងដែរអញ្ចឹងដើម្បីបណ្ដុះនូវធម៌ពលវិជ្ជមានឬមួយក៏ធាតុល្អឲ្យច្រើនបានគឺយើងរៀនសម្រួមនៅកាយវាចាចិត្តមានន័យថាពាក្យសម្ដីរបស់យើងនិយាយទៅគេចង់ស្ដាប់អត់គួរជាទីគោរពព្រោះមួយនិយាយទៅធ្វើឲ្យគេខូចចិត្តគេបាក់ទឹកចិត្តដោយសារយើងការគិតរបស់យើងនៅពេលយើងនិយាយទៅប្រកបដោយមេត្តាទេគតិបណ្ឌិតបូរាណដ៏សំខាន់ទាំង3គួរតែយកមកអនុវត្តនៅក្នុងដំណើរជីវិតរបស់យើងប្រសិនបើយើងស្រឡាញ់ភាពរីកចម្រើនស្រឡាញ់សុភមង្គលនៅក្នុងដំណើរជីវិតរបស់យើងជាពិសេសស្រឡាញ់នៅស្នាមញញឹមដែលយើងមានសម្រាប់ខ្លួនឯងនិងមានសម្រាប់មនុស្សជុំវិញខ្លួនរបស់យើងទី1លោកប្រាប់ថាគួរតែចំណាយពេលវេលា5ឬ10នាទីដើម្បីចម្រើននៅសមាធិពីព្រោះសមាធិនេះធ្វើឲ្យយើងមានសមត្ថភាពក្នុងការស្គាល់ពីខ្លួនឯងមានសមត្ថភាពក្នុងការគ្រប់គ្រងនៅអារម្មណ៍ទាំងឡាយមិនថាអារម្មណ៍ឆេឆាវអារម្មណ៍ខឹងឬក៏អារម្មណ៍រីករាយហើយទី2លោកថាគួរតែបង្កើតនូវទម្លាប់ណាមួយនៅក្នុងជីវិតរបស់យើងដែលយើងធ្វើប្រចាំថ្ងៃមិនតិចម្ដងមិនតិចម្ដងតិចម្ដងបង្កើតទម្លាប់ល្អណាមួយក្តី2ក្តីដែលយើងគួរតែធ្វើវាហើយធ្វើវាជាប្រចាំដោយបរិញ្ញាណលោកឡើងថាតក់តក់ពេញបំពង់អញ្ចឹងបើសិនយើងមានទម្លាប់ល្អណាមួយដែលយើងយកមកធ្វើអានតិចម្ដងតិចម្ដងឧទាហរណ៍ថាធ្វើលំហាត់ជាប្រចាំឧទាហរណ៍ថាងើបពីព្រឹកពេលដែលយើងងើបពីព្រឹកគួរញ៉ាំទឹកមួយកែវពីរកែវឧទាហរណ៍ចឹងណាអានឹងជាទម្លាប់ដែលយើងគួរធ្វើហើយទី3លោកប្រាប់ថាគួរធ្វើការដឹងគុណប្រចាំថ្ងៃមែនតើទៅការដឹងគុណនេះគឺជាឱសថដ៏អស្ចារ្យមួយដែលធ្វើឲ្យយើងទទួលបាននៅពន្លឺពីព្រោះការដឹងគុណហ្នឹងផ្ដល់នៅកម្លាំងចិត្តផ្ដល់នៅធម៌ពលឲ្យយើងរីករាយជាមួយអ្វីដែលយើងកំពុងធ្វើហើយរីករាយជាមួយសកម្មភាពបច្ចុប្បន្នផងនិងអាចបន្តទៅដល់អនាគតខ្ញុំឧទាហរណ៍សាមញ្ញមួយថាពេលខ្លះយើងអង្គុយយើងអង្គុយកន្លែងហ្នឹងកន្លែងដែលយើងកំពុងអង្គុយកន្លែងដែលយើងកំពុងធ្វើការហ្នឹងប្រសិនបើយើងគ្រាន់តែបិទភ្នែកហើយយើងគិតមើលកាលពី3ឆ្នាំមុនឬក៏2ឆ្នាំមុនយើងគិតថាអូកាលពី3ឆ្នាំមុនខ្ញុំនៅដល់សោះហើយឥឡូវនេះខ្ញុំមកដល់កន្លែងនេះបានអញ្ចឹងយើងគួរតែរីករាយគួរធ្វើការដឹងគុណហើយការដឹងគុណហ្នឹងមិនខ្មិចដឹងគុណមនុស្សណាខ្លះដែលជួយជាកត្តាជំរុញឲ្យយើងមកដល់កន្លែងនេះបានបងប្អូនណាខ្លះមិត្តភ័ក្តិណាខ្លះដែលជាកត្តាជំរុញឲ្យយើងមកដល់កន្លែងនេះបានអញ្ចឹងមានន័យថាម៉េចនៅពេលដែលយើងធ្វើការដឹងគុណចំពោះអ្វីដែលបានកើតឡើងហើយអញ្ចឹងយើងនឹងទទួលបាននូវកម្លាំងចិត្តទទួលបាននូវធម៌ពលទទួលបាននូវភាពរីករាយហើយបន្តដំណើររបស់យើងប្រកបដោយជំនឿជឿជាក់ទៅមុខទៀតអរគុណច្រើនសង្ឃឹមថា3ចំណុចនេះបងប្អូននឹងយកទៅអនុវត្តដើម្បីភាពប្រសើរនៅជីវិតទាំងអស់គ្នាគួរតែបង្កើតនូវទម្លាប់ណាមួយនៅក្នុងជីវិតរបស់យើងដែលយើងធ្វើប្រចាំថ្ងៃមិនតិចម្ដងមិនតិចម្ដងតិចម្ដងបង្កើតទម្លាប់ល្អណាមួយក្តី2ក្តីដែលយើងគួរតែធ្វើវាហើយធ្វើវាជាប្រចាំដោយបរិញ្ញាលោកលើកឡើងថាតក់តក់ពេញបំពង់អញ្ចឹងបើសិនយើងមានទម្លាប់ល្អណាមួយដែលយើងយកមកធ្វើ
ติดน้องอุตหะท่าทั่วลำหัดชีประจำอุตหะท่าเงือบไปประเป็นยังเงือบไปประกวนยำตึกมาแก้วปีแก้วอุตหะจังหน้านั่งชื่อตำรวจในยังกูเถื่อไปพรวมมาเยอะในขยมเมียนอารมณ์ท่าตานเติ้งให้ลำบากในขนมครูนคลั่งเหม็นแตนในกลายการเงี้ยก็เมียนสมเพียรให้มาดอเตะเป็นในใหญ่จมูกโคซากุซาอาศัยสนับอาศัยอ่อนดมไล่ให้บองพองคลักกระซัวท่าขยมเมียนพันหาสนาหาพองให้จะเปะลอยเคพองให้บองพองคลักซัวท่ากุซาขยมชื่อเลิกเป็นนั่งคือขยมจะเปะลอยเคเตียให้อ่อนเมียนลอยขนมกาเชียบาเตะปัจจัยเมียนการลำบากคลั่งเหม็นแตนมองช่วยยมพองแต่ยมกูถวยไม่เจอนั่นก็ทำมันทักยมมันทาบองโอนถักอ่อนเงียบได้กระป้องแต่เมื่อสายไปตัวโอนไปนี่ประสันบาสถานอภิบาลนการลังในขนมชีวิตมาเยอะยิ่งประกอบจะมีปัญหาลำบากโดยนี้มันทาลำบากในคางพลอยชัดพลอยกายให้จนการบดาลอายุยามอดชงงเกยอดกรบกร้อนไอ้มันทำแบบนั้นสมัยแต่มาหกชั้นนั้นไปยังอันเป็นสมบัติเพียบของการอิเดียจมูกมาหกไอ้ยังก็เพลิดยังรู้ในจมูกปัจจุบันแทนเตี้ยจึงในเป็นได้สถานเพียบต่างอ่อนในการลานจมูกเยอะสมดุลสูดหายใจเยอะกูดออกสายดาวระเบียบนะใครมุ่ยเมียนสัตว์ขมมือกระบาลหาจอหาลางปีกระไหลมวยแต่กระไหลมวยดำใบอสไวรกเครปลมอองกาหาหาตั้งกุศลแต่ตลอดสระชุกมวยหายในครองสระชุกนั่นคือเมียนกาชุกจานเหมือนแต่นใดริกระปงสระสะอาดเมียนคลันเมียนแก่ซ้อมในมือตั้งกู้จิตตีจับรองคลางเหมือนแต่นขมกว่าแต่ตลอดเลยปงแต่ลงจมวยสำหรับกาชุกพองลงจมวยคลันพองถอมบ้านก็โจ้ตั้งเครปลมอองกาขณะเป็นแต่กระพงแต่เกรมนั้นพงแต่สบายพองไอพองนั้นจุดจัดจมวยรู้จิตลมอองกาชูนั้นนะไอขณะเป็นแต่พงเกรมนั้นทั้งไงแต่เฉยติดมาดองติดมาดองขมุกเกิดดังเลยทั้งไงเฉยติดมาดองนั่งแผ่วไหนนะติดเส้นพงแต่ลงจมวยรู้จิตพองลงมวยคลันพองติดเส้นแต่ดาวเป็ดไงเลยบัดกาชูนั้นก็กระดาวปีริขมุกก็จอบนั่นแหละดังแต่ครูนจอมให้คอมหาจอฮาลางหาจอฮาไลจะอย่ารู้ก็พลาดประตูการเกิดทั้งอันไอ้แต่สายทั้งไงเรียดเราเป็นทั้งไงเรียดการชุกนั่งเวรีได้ฉันเป็นได้เวรีอันอาจังบานกว่านักเกิดตอนบานเฮาไอ้ทำเธอพ้องสัตว์ตันดำไรมาขบานในจุดเสียนั้นดาโมตบวะซีการชุกนั้นฉันสัตว์ขมุนนั้นก็อ๋อชีวิตอ๋อออกะในขนมปูดำไรแต่มาลองเมนเทนต์ในขนมดำไรชีวิตเราเยอะออกกาหันเมียนชราเนี่ยไม่ได้ถ้าออกกาหล่อเวียนไอ้กาลังมาดองหายมาดองเตียนมาเนี่ยมาสนออกกาหล่อกาลังหายยืงอ่อนบางจัดชอบออกกาย่อออกกาหนังให้ทั่วกันการหนังอ่อยออกเป็นหลัดตะเพียบดำใบบานหลัดตะพอล้อยืงไอ้ยังสดายกร่อยหายเอาไว้ได้สำคัญตีปีนุคือมันกู้ไปเยียบเป็นมาดองหายมาดองเตียนกำจำเป็นนี่จำเป็นโอเป็นนี่ขนาดทั่วกันเตเป็นนี่เพลียงเตอร์ออกกาจังขนาดยังจำเป็นนี่เป็นนุคออกกาหล่อเวียไอก็ลองพอดเตียนโดยบารานบอกเยื่อบานเลือกลางทาทั่วไว้ทั่วหายกำตกลอยนอมปัญหาตัวหมกเตียนตีใบในเป็นเยื่อบานโจกใจเอาไว้มุ้ยและขนมดำดาวชีวิตบอกเยื่อโจกมีลำนวดกำฟังเวงพลิกคล้วนทะเลคล้วนเตยขนมกาหลบหล่นโดยกันในสัตว์ขมุ้งในเป็นได้เกรบลมออมการจังติดระหดดอกไฮเล็กคือบัดบองออกการแต่มาลองหายเอาไว้ได้สำคัญตีบนนุกตีมุ่นเตตัวสกอตาไว้กรุบยางในขนมดำดาวชีวิตบางยังวิ่งตีมุ่งเตให้ก็วิ่งโดยการกัดบางยังกรุบยางได้มาลาฮ้อยประสันกิจการไอเดียยังทุกทายนี้โจทัววิ่งไอหล่อไอออฟเปล่าตะเพียบสำหรับทายนี้ยังไอรองจามันทายสายปัตยเยอะดังทายสายยังเป็นชีวิตมุ่งเต
ដូចបរានបានលើកឡើងថាក្តារមឈូសមិនមែនសម្រាប់ដាក់តែមនុស្សចាស់នោះទេក្មេងក៏អាចស្លាប់បានដែរឥឡូវហើយចូលបើកចិត្តទូលាយរៀនរស់នៅប្រកបដោយសតិស្មារតីអ្វីដែលយើងធ្វើមុននឹងការធ្វើការសម្រេចចិត្តពេលខ្លះទៀមទាឲ្យយើងពិចារណាគិតឲ្យបានគ្រប់ជ្រុងជ្រោយបន្តិចនៅពេលដែលយើងគិតថាវាប្រសើរហើយល្អហើយគ្រប់ជ្រុងជ្រោយហើយចូលធ្វើវាឲ្យអស់ពីលទ្ធភាពសម្រាប់ថ្ងៃនេះតែម្ដងអញ្ចឹងលទ្ធផលនៅក្នុងដំណើរជីវិតរបស់យើងនឹងប្រសើរតទៅមុខអរគុណច្រើននៅកណ្ដាលទីក្រុងដ៏ធំមួយមានសារមន្ទីរដ៏ស្រស់ស្អាតមែនទែនហើយនៅខាងមុខច្រកចូលនៃសារមន្ទីរហ្នឹងមានរូបសំណាកដ៏ធំមួយដ៏ល្អវិចិត្រដែលរចនាដោយដៃហើយរូបសំណាកហ្នឹងគឺធ្វើពីថ្មកែវទាំងស្រុងតែម្ដងមនុស្សម្នាដែលមកពីបណ្ដាប្រទេសផ្សេងផ្សេងគាត់មកដល់កន្លែងហ្នឹងគឺសប្បាយចិត្តខ្លាំងមែនទែនអ្នកខ្លះ selfie ផងថតជាលក្ខណៈគ្រួសារផងឈរក្បែរកាន់ដៃកាន់ជើងហើយសរសើរមិនដាច់ពីមាត់ថាវ៉ាវពិតជាអស្ចារ្យខ្លាំងមែនទែនអ្នកណាគេធ្វើរូបសម្ដែងនេះពិតជាអស្ចារ្យមែនទែនគួរមិនសរសើរមិនបានទេដោយឡែកនៅក្នុងសារមន្ទីរទាំងមូលហ្នឹងគឺក្រាលទៅដោយអិតក្រូដែលធ្វើពីថ្មកែវដូចគ្នាដែរនៅយុគមួយអិតក្រូមួយក្នុងចំណោមអិតក្រូទាំងឡាយដែលធ្វើពីថ្មកែវហ្នឹងដេកមិនលក់នៅមិនសុខតបប្រមល់នៅក្នុងអារម្មណ៍ក៏បានមកនិយាយជាមួយរូបសម្ដែងថ្មកែវក៏បាននិយាយថាអ្នកសម្លាញ់ខ្ញុំគិតថាដូចជាអយុត្តិធម៌ខ្លាំងមែនទែនណែគេស្រឡាញ់គ្រប់គ្នាមនុស្សម្នាមកពីបណ្ដាកន្លែងផ្សេងផ្សេងគេមកដល់ព្រាមគេអញ្ញមអញ្ញែមផងគេថត selfie ជាលក្ខណៈគ្រួសារផងគេមកឈរក្បែរកាន់ដៃកាន់ជើងផងបាយឡៃសម្រាប់ខ្ញុំមិនធ្វើតែគេដើរជន់ទៅលើទេតែពេលខ្លះគេស្ដោះតមាត់ទៀតគ្មានអ្នកណាឲ្យតម្លៃខ្ញុំទេខ្ញុំគិតថាវាអយុត្តិធម៌ខ្លាំងមែនទែនព្រោះថាយើងជាថ្មកែវដែលមកពីភ្នំតែមួយដឹកឡានមកជាមួយគ្នាតែមួយតាមផ្លូវតែមួយហើយមកដល់កន្លែងរោងជាងតែមួយហើយឆ្នៃដល់ជាងតែមួយទៀតហេតុអីបានតែឯងគេឲ្យតម្លៃគ្រប់គ្នាតែដល់ដៃខ្ញុំគ្មានអ្នកណាឲ្យតម្លៃសោះរូបសម្ដែងថ្មកែវនោះក៏បានឆ្លើយថាត្រូវសម្លាញ់ឯងមានចាំទេយើងមកពីភ្នំតែមួយហើយមកដាក់នៅរោងជាងតែមួយនៅពេលដែលមកដល់រោងជាងដំបូងជាងបានសម្រេចចិត្តឆ្នៃឯងជាវត្ថុអស្ចារ្យក្នុងលោកជាវត្ថុដែលគួរជាទីគោរពស្រឡាញ់ហើយគួរជាទីឲ្យតម្លៃពីមនុស្សនេះផ្សេងផ្សេងតែឯងអត់ស៊ូទ្រាំទេជាងគ្រាន់តែប៉ះទីបានឯងបែកខ្ចាយពេញនឹងតោះឯងមានតែចាំទេខ្ញុំចាំខ្ញុំស្អប់ឲ្យជាងនឹងខ្ញុំអត់ចូលចិត្តទេពីព្រោះយកអញួរមកដំផងយកដៃដាប់ផងឯងផងខ្ញុំឈឺខ្លាំងខ្ញុំតស៊ូខ្ញុំទ្រាំអត់បានទេចឹងខ្ញុំក៏សម្រេចចិត្តបោះបង់ចោលហ្នឹងហើយនៅពេលដែលឯងសម្រេចចិត្តបោះបង់ចោលជាងក៏សម្រេចចិត្តបោះឆ្នៃខ្ញុំម្ដងខ្ញុំដឹងថាវាឈឺចាប់ខ្ញុំដឹងថាវាលំបាកខ្លាំងដើម្បីឲ្យខ្លួនខ្ញុំខ្លាចទៅជាវត្ថុអស្ចារ្យដើម្បីខ្លួនខ្ញុំខ្លាចទៅជាវត្ថុត្រូវបានគេគោរពក្នុងលោកគឺខ្ញុំត្រូវតែហ៊ានតស៊ូជាមួយឧបសគ្គទាំងអស់ហ្នឹងខ្ញុំត្រូវតែហ៊ានពុះពៀរជាមួយការឈឺចាប់និងការលំបាកទាំងអស់ហ្នឹងម្ល៉ោះហើយបានមនុស្សម្នាគោរពឲ្យតម្លៃខ្ញុំខុសពីឯងនៅពេលដែលឯងបោះបង់ចៅឯងក៏ធ្លាក់ទៅដីជាងក៏រើសប្រមោមកធ្វើជាអិតក្រូតែសម្រាប់គ្នាដោយសារគ្នាឆ្លងកាត់នៃការឈឺចាប់ឧបសគ្គនៃការលំបាកទាំងអស់នោះហើយបានជាងឆ្នៃគ្នាឲ្យคลายទៅជារូបសំណាកដ៏អស្ចារ្យរូបសំណាកដែលត្រូវបានគេគោរពនិងឲ្យតម្លៃគ្រប់គ្នាអញ្ចឹងសម្លាញ់ឯងមិនគួរទៅចិត្តជាមួយនឹងជីវិតខ្លួនឯងទេពីព្រោះសម្លាញ់ឯងបានសម្រេចចិត្តបោះបង់ចោលនៅដំណើរមួយនេះអត់មាននារីបង្ខំអត់មាននារីមកទាត់ធាក់សម្លាញ់ឲ្យឈប់ទេគឺសម្លាញ់ឯងខ្លួនឯងជាអ្នកសម្រេចចិត្តឈប់ដើរនៅក្នុងដំណើរនេះអញ្ចឹងគួរតែឈប់ទៅចិត្តជាមួយលទ្ធផលទៀតតែជាការប៉ុណ្ណឹងនៅក្នុងដំណើរជីវិតរបស់យើងក៏ដូចគ្នាដើម្បីឲ្យខ្លួនយើងក្លាយជាមនុស្សដែលមានតម្លៃហើយរឹងមាំហើយកាន់តែមានប្រយោជន៍សម្រាប់ខ្លួនឯងគ្រួសារនិងសង្គមគឺយើងត្រូវតែហ៊ានឆ្លងឧបសគ្គនិងពុះពៀររាល់ការលំបាកទាំងឡាយពីព្រោះធម្មតានៅពេលដែលយើងឆ្លងកាត់ការលំបាកម្ដងហើយម្ដងទៀតយើងបើកចិត្តរៀនសូត្រពីការលំបាកទាំងអស់នោះវាធ្វើឲ្យយើងកាន់តែមានបញ្ញាក្នុងការបន្តដំណើរជីវិតរបស់យើងកាន់តែប្រសើរជាពិសេសទៀតវាធ្វើឲ្យយើងកាន់តែរឹងមាំទាំងផ្នែករាងកាយនិងផ្នែកស្មារតីរបស់យើងសរុបសេចក្តីមកនៅក្នុងដំណើរជីវិតរបស់យើងវាអាស្រ័យលើយើងថាតើយើងចង់ខ្លាយទៅជារូបសម្ដែងដ៏មានតម្លៃឬមួយយើងត្រឹមតែជាអត់ក្រោដែលបោះបង់ពាក្យកណ្ដាលផ្លូវអញ្ចឹងរឿងទាំងពីរហ្នឹងគឺយើងជាផ្នែកមួយសំខាន់នៅក្នុងការធ្វើការសម្រេចចិត្តថាយើងចង់ពុះពៀឆ្លងកាត់ការលំបាកដើម្បីទៅដល់កន្លែងដែលយើងចង់ទៅឬមួយនៅពេលដែលយើងជួបប្រទះការលំបាកហើយយើងបោះបង់ចោលអរគុណច្រើន
គូស្នេហ៍វ័យក្មេងមួយគូស្រឡាញ់គ្នាខ្លាំងមែនទែនទីបំផុតពួកគេក៏បានរៀបការជាមួយគ្នាពិធីមង្គលការដ៏ធំត្រូវបានរៀបចំឡើងអភិយុគកិត្តិយសជាច្រើនបានចូលរួមនៅក្នុងពិធីមង្គលការហើយពួកគេសប្បាយរីករាយជាមួយពេលវេលាញ៉ាំម្ហូបអាហារដ៏ឆ្ងាញ់ហើយមានអ្នកខ្លះនិយាយថាពីអ្នកប្តីប្រពន្ធនេះស្អាតស្អាតមែនទែនហើយជាពិសេសនៅពេលដែលស្លៀកសម្លៀកបំពាក់អភិយពីពីទៅមើលទៅកាន់តែស្អាតស្អាតខ្លាំងមែនទែនហើយមានអ្នកខ្លះក៏និយាយលេងថាចាំមើលពីអ្នកស្អាតស្អាតនេះកូននោះនឹងស្អាតប៉ុណ្ណាទេជាច្រើនខែកន្លងផុតទៅពីអ្នកប្តីប្រពន្ធរស់នៅយ៉ាងសុខសាន្តហើយប្រកបទៅដោយភាពស្ងប់ស្ងាត់ផងដែរថ្ងៃមួយពីអ្នកប្តីប្រពន្ធនោះក៏កាន់ដៃគ្នាដើរលេងខាងក្រោយផ្ទះមើលទៅរ៉ូមែនទិកមែនទែនបែបផ្អែមល្ហែមខ្លាំងមែនទែនអញ្ចឹងប្រពន្ធក៏បាននិយាយទៅកាន់ប្តីថាបងសម្លាញ់អាថ្មីថ្មីនេះអូនទើបតែរៀនចប់សិក្ខាសាលាវគ្គខ្លីមួយស្ដីអំពីរបៀបរឹតបន្តឹងចំណងមិត្តភាពក្នុងគ្រួសារឬមួយអាចនិយាយបានថាអំពីរបៀបធ្វើម៉េចឲ្យប្តីប្រពន្ធស្រឡាញ់គ្នាកាន់តែខ្លាំងជាងមុនហើយនៅក្នុងសិក្ខាសាលានឹងគេឲ្យយើងទៅសេះរៀបរាប់អំពីអ្វីដែលយើងចង់ឲ្យគ្រួសារយើងផ្លាស់ប្ដូរអ្វីដែលយើងមិនពេញចិត្តអំពីប្តីឬប្រពន្ធរបស់យើងដើម្បីឲ្យផ្លាស់ប្ដូរទៅធ្វើយ៉ាងណាឲ្យគ្រួសារនឹងកាន់តែស្រឡាញ់គ្នាជាងមុនកាន់តែប្រសើរជាងមុនហើយនាងក៏បានសួរថាបងខ្ញុំអាចយកលំហាត់នេះមកអនុវត្តក្នុងគ្រួសារយើងបានទេបងជាប្តីក្លែកមើលមកប្រពន្ធដល់ញញឹមហើយក៏បានប្រាប់ថាបានតើអូនអញ្ចឹងទាំងពីរអ្នកក៏យល់ព្រមធ្វើលំហាត់មួយនេះគេក៏បានបែងចែកបន្ទប់ប្រពន្ធនៅបន្ទប់ផ្សេងប្តីនៅបន្ទប់ផ្សេងចំណាយពេលវេលាសឹងតែកន្លះថ្ងៃអង្គុយគិតអង្គុយរកបញ្ហាអង្គុយគិតថាស្អីគេដែលខ្លួនចង់ឲ្យដៃគូផ្លាស់ប្ដូរខ្លួនមិនពេញចិត្តអំពីដៃគូមានន័យថាស្អីគេដែលប្រពន្ធមិនពេញចិត្តពីប្តីប្តីមិនពេញចិត្តពីប្រពន្ធហើយចម្រាញ់ណាស់ខ្លះចង់ឲ្យប្តីឬក៏ប្រពន្ធផ្លាស់ប្ដូរដើម្បីឲ្យមានភាពប្រសើរឡើងក្នុងការបង្កើតសេចក្តីសុខនិងតំណែងតំណងគ្រួសារកាន់តែប្រសើរប្រឹកឡើងបន្ទាប់ពីញ៉ាំអាហារពីប្រឹករួមគ្នាហើយទាំងពីរអ្នកក៏សម្រេចពិភាក្សាគ្នាទៅលើអ្វីដែលខ្លួនបានសរសេរកាលពីម្សិលមិញប្រពន្ធជាអ្នកអានមុនប្រពន្ធយកกระดาษមកអានហើយអានមួយហើយមួយទៀតមួយហើយមួយទៀតអានអំពីអ្វីដែលខ្លួនបានសរសេរហ្នឹងគឺមានន័យថាអ្វីដែលខ្លួនមិនពេញចិត្តជាមួយប្តីកន្លងមកអ្វីដែលខ្លួនចង់ឲ្យប្តីផ្លាស់ប្ដូរដើម្បីឲ្យប្រសើរឡើងបន្ទាប់ពីអានច្រើនទៅច្រើនទៅស្ែទៅប្រពន្ធហ្នឹងក៏ក្លែងមើលមកប្តីមើលទៅឃើញប្តីទឹកភ្នែកលីលងលីលងហើយនាងក៏បានសួរថាបងសម្លាញ់បងមានរឿងអីមែនបរោះជាប្តីបានឆ្លើយថាបងអត់មានអីទេសូមអូនអានបន្តទៀតចុះហើយនាងក៏អានបន្តទៀតរហូតដល់ចប់បីទំព័រគ្រាន់តែសរសេរអំពីអ្វីដែលខ្លួនមិនពេញចិត្តអ្វីដែលខ្លួនចង់ឲ្យប្តីរបស់ខ្លួនផ្លាស់ប្ដូរបន្ទាប់ពីអានហើយនាងបានរៀបចំกระดาษនឹងទុកនៅលើតុយ៉ាងស្អាតហើយក៏ក្លែកមើលប្តីរបស់ខ្លួនហើយនាងបានប្រាប់ថាបងសម្លាញ់ឥឡូវដល់វេនបងអានហើយអញ្ចឹងបងអានម្ដងប្តីចាប់กระดาษមកហើយមើលមកប្រពន្ធប្រកបទៅដោយអមេត្តាចិត្តគាត់ក៏បាននិយាយថាអូនសម្លាញ់តាមពិតទៅនៅក្នុងกระดาษបងបងបងអត់មានសរសេរអីទេព្រោះបងគិតថាអូនល្អគ្រប់គ្រាន់សម្រាប់បងអូនល្អមែនអូនពូកែអូនគួរឲ្យស្រឡាញ់អត់មានអ្វីដែលបងមិនពេញចិត្តហើយអូនក៏អត់ចាំបាច់កែប្រែដើម្បីបងទេពីព្រោះបងពេញចិត្តអូនជាអូនអ្វីដែលបងមានក្តីសុខបំផុតនៅពេលដែលអូនរស់ជាអូនបែបអូនហើយផ្ដល់ក្តីស្រឡាញ់ចំពោះអ្នកទាំងនោះគឺបងពេញចិត្តខ្លាំងមែនតើប្រពន្ធនៅពេលដែលឮពាក្យទាំងអស់នឹងហើយរំជួលចិត្តខ្លាំងមែនតើទប់ទឹកភ្នែកអត់បានងាកមុខចេញយំហើយងាកមុខចេញជួបទឹកភ្នែកហើយនឹកក្នុងចិត្តថាអញអត់គួរចាំងសោះกระดาษដែលសរសេរហ្នឹងគឺពោពេញទៅដោយភាពមិនពេញចិត្តអំពីប្តីចង់ឲ្យប្តីផ្លាស់ប្ដូរចង់ឲ្យប្តីកែប្រែដើម្បីតម្រូវចិត្តរបស់ខ្លួនមែនទែននៅក្នុងដំណើរជីវិតរបស់យើងវាអត់មានអី perfect អត់មានអីល្អគ្រប់យ៉ាងដោយមិនអាចខុសឆ្គងបាននោះទេក្នុងនាមជាមនុស្សវាតែងតែមានកំហុសខុសឆ្គងខ្លះហើយប៉ុន្តែនៅពេលដែលយើងមានកំហុសខុសឆ្គងតើតើយើងបានរៀនសូត្រអីយើងកែប្រែមិនដើម្បីឲ្យវាប្រសើរទាំងអស់គ្នាហើយអ្វីដែលសំខាន់ជាមុនកសោដ៏អស្ចារ្យបំផុតនោះនៅពេលដែលយើងចាប់ដៃជាមួយអ្នកណាម្នាក់ឬមួយរស់នៅជាមួយអ្នកណាម្នាក់ដែលគេគោរពស្រឡាញ់យើងទទួលយើងជាយើងពេញចិត្តយើងជាយើងមិនព្យាយាមឲ្យយើងកែប្រែមិនព្យាយាមឲ្យយើងផ្លាស់ប្ដូរដើម្បីគេ
ព្រោះនៅពេលដែលយើងបង្ខំចិត្តនឹងការផ្លាស់ប្ដូរការផ្លាស់ប្ដូរនឹងបានយូរទេពីព្រោះយើងផ្លាស់ប្ដូរមិនមែនជាយើងយើងជាយើងផ្លាស់ប្ដូរយើងឲ្យទៅស័ក្តិសមជាមួយគេចឹងមិនដែលថាយើងអត់បានរស់នៅជាខ្លួនឯងទេក្នុងការរស់នៅជាដៃគូជាគ្រួសារអត់អាចគិតដូចគ្នាទាំងពីរអត់អាចគិតដូចគ្នាទាំងសងខាងនោះទេវាជាការពិតវាមានលក្ខណៈផ្សេងគ្នាខុសគ្នាប៉ុន្តែយើងបើកចិត្តទូលាយទទួលយកភាពខុសគ្នាទៅហើយបង្រួមចូលអាភាពខុសគ្នានឹងបង្កើតការយោគយល់បង្កើតការឲ្យតម្លៃបង្កើតការស្ដាប់ជាសេចក្តីសុខក្នុងគ្រួសារកាលណាហើយការដែលយើងអង្គុយជជែកគ្នាអំពីកំហុសការដែលយើងជជែកគ្នាអំពីអ្វីដែលយើងចង់ឲ្យផ្លាស់ប្ដូរហ្នឹងបើយើងធ្វើដោយមេត្តាចិត្តបើយើងធ្វើដោយការស្ដាប់គ្នាទៅវិញទៅមកវាជារឿងល្អឧទាហរណ៍ថាចំណុចណាមួយដែលយើងមើលឃើញទៅវាខ្វះខាតចំណុចណាមួយដែលយើងមើលឃើញទៅបញ្ហាអញ្ចឹងយើងជជែកគ្នាទៅនិយាយគ្នាទៅកែប្រែសម្រួលទាំងអស់គ្នាដើម្បីឲ្យភាពប្រសើរកើតឡើងនៅក្នុងគ្រួសារទាំងពីរមិនមែនធ្វើដើម្បីយកចាញ់យកឈ្នះមិនមែនធ្វើដើម្បីបំពេញតម្រូវចិត្តរបស់ខ្លួនទេបើធ្វើដើម្បីបំពេញតម្រូវចិត្តម្ខាងម្ខាងវាអត់អាចទៅរួចទេលុះត្រាតែទាំងពីរយល់ព្រមផ្លាស់ប្ដូរទាំងពីរយល់ឃើញចឹងហើយចាប់ដៃគ្នាយើងធ្វើបែបហ្នឹងទៅសេចក្តីសុខនឹងកើតឡើងកាន់តែច្រើននៅក្នុងក្រុមគ្រួសារដូចបរាណបានលើកឡើងថាដើម្បីបង្កើតសេចក្តីសុខសុភមង្គលក្នុងគ្រួសារគឺទី1ត្រូវមានភាពអត់ធ្មត់ក្នុងការរស់នៅជាមួយគ្នាចាននៅក្នុងរាវវាតែងតែប៉ះទង្គិចជារឿងធម្មតាទី2បើកចិត្តទូលាយក្នុងការទទួលយកភាពខុសគ្នាទី3ចេះយោគយល់ឲ្យតម្លៃគ្នាទៅវិញទៅមកហើយអ្វីដែលសំខាន់ទី4នោះរៀនបង្កើនមេត្តាចិត្តចំពោះគ្នាឲ្យបានច្រើនពុំលុបសារទេកំហឹងទៅជាកំហល់បញ្ហាតូចទៅជាបញ្ហាធំហើយអ្វីដែលសំខាន់ទី5ចុងក្រោយបរានបានលើកឡើងខ្លីថាប្រសិនបើប្តីខឹងប្រពន្ធគួរតែបន្ថយបើប្រពន្ធខឹងខ្លាំងប្តីគួរតែបន្ថយតិចដើម្បីឲ្យភាពត្រជាក់នៅកើតឡើងនៅពេលដែលភាពត្រជាក់កើតឡើងអញ្ចឹងសេចក្តីសុខកើតឡើងកាន់តែច្រើនក្នុងក្រុមគ្រួសារអរគុណច្រើនថ្ងៃនេះចង់ចែករំលែករឿងដ៏សំខាន់មួយមែនតើនៅរឿងនោះដូចជាការរំលឹកអនុស្សាវរីយ៍ការនៅពីក្មេងៗផងហើយជាពិសេសសម្រាប់បងប្អូនដែលកើតនៅឆ្នាំ8ជាងឆ្នាំ90ខ្ញុំជឿថាធ្លាប់បានអានរឿងហ្នឹងឬក៏ធ្លាប់បានស្ដាប់រឿងហ្នឹងជាញឹកញាប់ហើយសម្រាប់ខ្ញុំផ្ទាល់ពេលដែលខ្ញុំចេះស្ដាប់រឿងនិទានដំបូងឬមួយអានរឿងនិទានដំបូងហ្នឹងគឺជាតារបស់ខ្ញុំបានអានរឿងហ្នឹងឲ្យខ្ញុំហើយគ្រាន់តែគាត់អានឲ្យម្ដងហើយខ្ញុំស្ដាប់ហើយគឺខ្ញុំចាំរហូតដល់ឥឡូវបើគិតពីនោះមកដល់ឥឡូវវាលើសពី40ឆ្នាំហើយហើយនៅតែអនុស្សាវរីយ៍នៅតែជាប់នៅក្នុងចិត្តរបស់ខ្ញុំហើយនៅតែចងចាំសាច់រឿងហ្នឹងរហូតអញ្ចឹងមកស្ដាប់រឿងទៅអស់គ្នាបាទរឿងហ្នឹងទន្សាយចង់ស៊ីជេកមែនទែនទៅយើងគ្រាន់ឮថាទន្សាយជាសត្វមួយប្រភេទដែលមានបញ្ញាមែនទែនក្នុងការដោះស្រាយនៅក្នុងដំណើរជីវិតហ្នឹងណាហើយថ្ងៃមួយទន្សាយវាចង់ស៊ីជេកហើយគិតក្នុងចិត្តថាធ្វើម៉េចដើម្បីបានចេកស៊ីហើយគ្រាន់តែគិតអញ្ចឹងពុ๊บគាត់សាប់តែកលេចទៅក៏ឃើញលោកយាយម្នាក់គាត់ទូចេកមកល្អីទូចេកហ្នឹងគឺគាត់ទូចេកដើរលក់ហើយអញ្ចឹងគេក៏ធ្វើពុតជាស្លាប់នៅពេលដែលគេធ្វើពុតជាស្លាប់គេគិតថាដើម្បីបានចេកស៊ីតោះតែធ្វើពុតជាស្លាប់អញ្ចឹងមកភ្លាមហ្នឹងគេក៏ធ្វើពុតជាស្លាប់នៅលើផ្លូវហ្នឹងទៅលោកយាយសាប់តែដើរមកដល់កលេចទៅឃើញទន្សាយក៏ស្ទាបទៅយ៉ាងក្តៅក្តៅនិយាយថាទន្សាយនៅទំស្លាប់ហើយថ្មីថ្មីអញ្ចឹងក៏គិតចិត្តថាអូកណេះសម្ដែងមកតែបានឆ្ងាញ់មាត់ហើយគាត់អញ្ចឹងក៏គាត់លើកទន្សាយដាក់នៅក្នុងល្អីចែកមកគាត់នៅកំពង់ទូហ្នឹងក៏ដើរដើរគិតបន្តថាកណេះដឹងតែមកជូរគ្រឿងស្លឹកក្នុងឆ្ងាញ់មាត់ហើយមិនត្រូវមកឆ្ងាញ់ខ្លួនឯងទេកណេះទៅដោះទៅគឺស្លមមួយឆ្នាំធំឲ្យគ្រួសារញ៉ាំហើយអាចដូចចែកអ្នកចិត្តខាងតាមទៀតក៏ដើរបដាគិតបដាសុវ័យមែនតើក្នុងចិត្តមកគាត់ក៏ដើរបដាគិតបដាដើរដើរគិតបដាហើយក្លែកមកទន្សាយវិញលួចបោកចេកស៊ីមួយម្ដងមួយម្ដងនៅពេលដែលវាស៊ីមកឆ្អែតវាហើយវាលោតបាត់លោកយាយស្រាប់តែដោះផ្ទះទៅដោះផ្ទះគាត់ដាក់ល្អីមកក្លែកមើលក្នុងល្អីបាត់ទន្សាយហើយចេកមកគាត់ក៏អស់ទៀតអញ្ចឹងគាត់ពិតជាខកបំណងខ្លាំងមែនតើពួកក្នុងចិត្តគិតថាបានសម្លោមជូរគ្រឿងឲ្យឆ្ងាញ់សម្រាប់គ្រួសារគាត់ណាឲ្យអ្នកជិះខាងទៀតហើយអត់ទាំងអស់មានន័យថាចេកទាំងមិនតាន់ទាំងបានលុយខាតទាំងលុយអត់ទាំងទន្សាយខូចទាំងអារម្មណ៍ខូចចិត្តមែនទែននៅក្នុងដំណើរជីវិតរបស់យើងយើងមានមេរៀនច្រើនមែនទែនអំពីបរមបរាណរបស់យើងហើយបរាណផ្ដាំកូនចៅម្ដងហើយម្ដងទៀតថាមុននឹងធ្វើការសម្រេចចិត្តអីមួយគួរតែពិចារណាឲ្យបានគ្រប់ជ្រុងគ្រប់ជ្រោយហើយពេលខ្លះយើងលើពាក្យញឹកញាប់មែនទែនថាគិតហើយសំគូអាហ្នឹងក៏ជាពាក្យមួយដែលរំលឹកយើងមុននឹងយើងសម្រេចចិត្តធ្វើអីមួយផងដែរ
ើយពេលខ្លះនៅពេលដែលយើងលោភលន់ភ្លេចខ្លួនយើងចង់បានភ្លេចខ្លួនពេកធ្វើឲ្យយើងបាត់បង់ធំជាងអ្វីដែលយើងចង់បាននៅក្នុងពុទ្ធសាសនាលោកប្រើពាក្យថាលោភលោភនឹងការចង់បានហួសដែនកំណត់ដែលខ្វះការពិចារណាដោយលោកយាយចឹងគាត់ក៏លើកឃើញភ្លាមក៏គិតថាដឹងឲ្យបានរបស់ឆ្ងាញ់ទេប៉ុន្តែអត់បានពិចារណាអត់បានគិតថាវាមានរឿងស្អីកើតឡើងមិនបានដើរដើរស្អាតតែមានទន្សាយមកស្លាប់នៅមកគាត់ភ្លាមភ្លាមហើយស្ទាបទៅវានៅក្តៅក្តៅទៀតអញ្ចឹងប្រសិនបើគាត់ចំណាយពេលវេលាពិចារណាតិចប្រហែលជាអាចខាត់បងចឹងមកទេជាពិសេសយើងរស់នៅក្នុងសម័យបច្ចេកវិទ្យាដ៏រីកចម្រើនជឿនលឿនអញ្ចឹងគួរយើងគួរតែបង្កើនស្មារតីបង្កើនការប្រុងប្រយ័ត្នបន្តិចពីព្រោះថាពេលខ្លះយើងអាចខាត់បងយើងអាចចាញ់បោកដោយសារពាក្យសម្ដីរមួយដោយសារការផ្ញើសារណាមួយតែយើងឈ្នះរង្វាន់នេះឈ្នះរង្វាន់នោះហើយឃើញកើតឡើងច្រើនមែនទែនម្ល៉េះហើយបងប្អូនចូលបង្កើនការប្រុងប្រយ័ត្នចូលបង្កើនការពិចារណាពាក្យនៅក្នុងពុទ្ធសាសនាមួយទៀតដែលយើងធ្លាប់ឮថាធ្វើអីក៏ដោយមុននឹងយើងជឿក៏ជឿចុះប៉ុន្តែកាលណាបើយើងជឿខ្លាំងខ្វះបញ្ញាវាអាចធ្វើឲ្យយើងមានបញ្ហាម្ល៉េះហើយព្រះអង្គសម្ដែងថាការជឿរបស់យើងគួរប្រកបដោយបញ្ញាផងបញ្ញានឹងជំនឿឬបញ្ញានឹងសន្ធិបោកចូលគ្នាទៅវាធ្វើឲ្យយើងថ្លឹងថ្លែងថារឿងណាដែលគួរធ្វើរឿងណាមិនគួរធ្វើពាក្យណាមិនគួរនិយាយពាក្យណាដែលគួរនិយាយក្នុងចំណោមមិត្តភ័ក្តិឬមួយក្នុងចំណោមសាធារណជនអរគុណច្រើនគូស្នេហ៍វ័យក្មេងមួយគូស្រឡាញ់គ្នាខ្លាំងមែនទែនទីបំផុតពួកគេក៏បានរៀបការជាមួយគ្នាពិធីមង្គលការដ៏ធំត្រូវបានរៀបចំឡើងភ្ញៀវកិត្តិយសជាច្រើនបានចូលរួមនៅក្នុងពិធីមង្គលការហើយពួកគេសប្បាយរីករាយជាមួយពេលវេលាញ៉ាំម្ហូបអាហារដ៏ឆ្ងាញ់ហើយមានអ្នកខ្លះនិយាយថាពីអ្នកប្តីប្រពន្ធនេះស្អាតស្អាតមែនទែនហើយជាពិសេសនៅពេលដែលស្លៀកសម្លៀកបំពាក់អាពាហ៍ពិពាហ៍ហ្នឹងទៅមើលទៅកាន់តែស្អាតស្អាតខ្លាំងមែនទែនហើយមានអ្នកខ្លះក៏និយាយលេងថាចាំមើលពីអ្នកស្អាតស្អាតហ្នឹងកូនមិនដឹងស្អាតប៉ុណ្ណាទេជាច្រើនខែកន្លងផុតទៅពីអ្នកប្តីប្រពន្ធរស់នៅយ៉ាងសុខសាន្តហើយប្រកបទៅដោយភាពស្ងប់ស្ងាត់ផងដែរថ្ងៃមួយពីអ្នកប្តីប្រពន្ធនឹងក៏កាន់ដៃគ្នាដើរលេងខាងក្រោយផ្ទះមើលទៅរ៉ូមែនទិកមែនទែនបែបផ្អែមល្ហែមខ្លាំងមែនទែនអញ្ចឹងប្រពន្ធក៏បាននិយាយទៅកាន់ប្តីថាបងសម្លាញ់អាថ្មីថ្មីនេះអូនទើបតែរៀនចប់សិក្ខាសាលាវគ្គខ្លីមួយស្ដីអំពីរបៀបប្រឹកបន្តឹងចំណងមិត្តភាពក្នុងគ្រួសារឬមួយអាចនិយាយបានថាអំពីរបៀបធ្វើម៉េចឲ្យប្តីប្រពន្ធស្រឡាញ់គ្នាកាន់តែខ្លាំងជាងមុនហើយនៅក្នុងសិក្ខាសាលាហ្នឹងគេឲ្យយើងទៅសេរៀបរាប់អំពីអ្វីដែលយើងចង់ឲ្យគ្រួសារយើងផ្លាស់ប្ដូរអ្វីដែលយើងមិនពេញចិត្តអំពីប្តីឬប្រពន្ធរបស់យើងដើម្បីឲ្យផ្លាស់ប្ដូរទៅធ្វើយ៉ាងណាឲ្យគ្រួសារហ្នឹងកាន់តែស្រឡាញ់គ្នាជាងមុនកាន់តែប្រសើរជាងមុនហើយនាងក៏បានសួរថាបងខ្ញុំអាចយកលំហាត់ហ្នឹងមកអនុវត្តក្នុងគ្រួសារយើងបានទេបងជាប្តីក្លែកមើលមុខប្រពន្ធដោយញញឹមហើយក៏បានប្រាប់ថាបានតើអូនអញ្ចឹងទាំងពីរនាក់ក៏យល់ព្រមធ្វើលំហាត់មួយនេះគេក៏បានបែងចែកបន្ទប់ប្រពន្ធនៅបន្ទប់ផ្សេងប្តីនៅបន្ទប់ផ្សេងចំណាយពេលវេលាសឹងតែកន្លះថ្ងៃអង្គុយរកបញ្ហាអង្គុយគិតថាស្អីគេដែរខ្លួនចង់ឲ្យដៃគូផ្លាស់ប្ដូរខ្លួនមិនពេញចិត្តអំពីដៃគូមានន័យថាស្អីគេដែរប្រពន្ធមិនពេញចិត្តពីប្តីប្តីមិនពេញចិត្តពីប្រពន្ធហើយចំណុចណាខ្លះចង់ឲ្យប្តីឬក៏ប្រពន្ធផ្លាស់ប្ដូរដើម្បីឲ្យមានភាពប្រសើរឡើងក្នុងការបង្កើតសេចក្តីសុខនិងទំនាក់ទំនងគ្រួសារកាន់តែប្រសើរប្រឹងឡើងបន្តពីញ៉ាំអាហារពីព្រឹករួមគ្នាហើយទាំងពីរនាក់ក៏សម្រេចពិភាក្សាគ្នាទៅលើអ្វីដែលខ្លួនបានសរសេរការពីមុនសម្ដែងប្រពន្ធជាអ្នកអានមុនប្រពន្ធយកกระดาษមកអានហើយអានមួយហើយមួយទៀតមួយហើយមួយទៀតអានអំពីអ្វីដែលខ្លួនបានសរសេរហ្នឹងគឺមានន័យថាអ្វីដែលខ្លួនមិនពេញចិត្តជាមួយប្តីកន្លងមកអ្វីដែលខ្លួនចង់ឲ្យប្តីផ្លាស់ប្ដូរដើម្បីឲ្យប្រសើរឡើងបន្ទាប់ពីអានច្រើនទៅស្អាតទៅប្រពន្ធហ្នឹងក៏ក្លែងមើលមកប្តីមើលទៅឃើញប្តីទឹកភ្នែកលីលងលីលងហើយនាងក៏បានសួរថាបងសម្លាញ់បងមានរឿងអីមែនបរោះជាប្តីបានឆ្លើយថាបងអត់មានអីទេសូមអូនអានបន្តទៀតចុះហើយនាងក៏អានបន្តទៀតរហូតដល់ចប់3ទំព័រគ្រាន់តែសរសេរអំពីអ្វីដែលខ្លួនមិនពេញចិត្តអ្វីដែលខ្លួនចង់ឲ្យប្តីរបស់ខ្លួនផ្លាស់ប្ដូរតបពីអានហើយនាងបានរៀបចំក្រដាស់នឹងទុកនៅលើតុយ៉ាងស្អាតហើយក៏ក្លែកមើលប្តីរបស់ខ្លួនហើយនាងបានប្រាប់ថាបងសម្លាញ់ឥឡូវដល់ពេលបងអានហើយអញ្ចឹងបងអានម្ដងប្តីចាប់ក្រដាស់មកហើយមើលមុខប្រពន្ធប្រកបទៅដោយអមេត្តាចិត្តគាត់ក៏បាននិយាយថាអូនសម្លាញ់តាមពិតទៅនៅក្នុងក្រដាស់
បងបងបងអត់មានសិទ្ធិអីទេព្រោះបងគិតថាអូនល្អគ្រប់គ្រាន់សម្រាប់បងអូនល្អមែនអូនពូកែអូនគួរឲ្យស្រឡាញ់អត់មានអ្វីដែលបងមិនពេញចិត្តហើយអូនក៏អត់ចាំបាច់កែប្រែដើម្បីបងទេពីព្រោះបងពេញចិត្តអូនជាអូនអ្វីដែលបងមានក្តីសុខបំផុតនៅពេលដែលអូនរស់ជាអូនបែបអូនហើយផ្ដល់ក្តីស្រឡាញ់ចំពោះអ្នកទៅវិញទៅមកគឺបងពេញចិត្តខ្លាំងមែនតើប្រពន្ធនៅពេលដែលឮពាក្យទាំងអស់នឹងហើយរំជួលចិត្តខ្លាំងមែនតើទប់ទឹកនៃអត់បានងាកមកចេញយំហើយងាកមកចេញជួបទឹកនៃហើយនឹកក្នុងចិត្តថាអញអត់គួរចឹងសោះកណ្ដាស់ដែលសរសេរហ្នឹងគឺពោពេញទៅដោយភាពមិនពេញចិត្តអំពីប្តីចង់ឲ្យប្តីផ្លាស់ប្តូរចង់ឲ្យប្តីកែប្រែដើម្បីតម្រូវចិត្តរបស់ខ្លួនខ្ញុំបានមើលវីដេអូអប់រំបរទេសមួយឆ្លោះមិនចាំងអំពីក្តីស្រឡាញ់ក្នុងគ្រួសារមានគ្រួសារក្រីក្រមួយដែលទើបតែរៀបការហើយហើយពួកគេស្រឡាញ់គ្នាខ្លាំងមែនទែនរស់នៅជាមួយគ្នាដោយសុខសាន្តថ្ងៃមួយភរិយាក៏បានស្នើសុំប្តីរបស់ខ្លួនឲ្យទិញក្រាស់សិតសក់ដ៏វែងរបស់នាងឲ្យមានសម្ដាប់ធ្នាប់ប្តីគាត់តែឮចឹងក៏មានអារម្មណ៍ថាខុសឆ្គងពីព្រោះគាត់នឹងឆ្លើយថាអត់មានលុយទិញទេសម្បីតែខ្សែនាឡិកាគាត់ខូចក៏គាត់អត់ទាន់បានទិញដែរប្រពន្ធនៅពេលដែលលើចឹងហើយអត់បានទទូចសុំទៀតទេព្រឹកឡើងប្តីចេញទៅធ្វើការហើយនៅតាមផ្លូវដែលគាត់ទៅធ្វើការហ្នឹងមានហាងលក់នាឡិកាមួយគាត់ក៏សម្រេចចិត្តឈៀងចូលហាងលក់នាឡិកាហើយលក់នាឡិការបស់គាត់ក្នុងតម្លៃដ៏ថោកដើម្បីទិញក្រាស់ឲ្យប្រពន្ធថ្ងៃឡើងពេលចប់ពីការងារហើយគាត់ត្រឡប់មកផ្ទះវិញកាន់ក្រាស់យកមកឲ្យប្រពន្ធគាត់ចូលមកដល់ផ្ទះហើយគាត់មានអារម្មណ៍ភ្ញាក់ផ្អើលខ្លាំងមែនទែនដែលឃើញប្រពន្ធរបស់គាត់សក់ក្លីហើយប្រពន្ធកំពុងតែកាន់នាឡិកាក្នុងដៃដ៏ថ្មីអ្នកទាំងពីរនៅពេលដែលឃើញស្ថានភាពបែបនេះហើយក៏សម្លឹងមកគ្នាតបពីសម្លឹងមកគ្នាហើយទឹកភ្នែកក៏ស្រក់ចុះហើយប្តីរញ្ជួចចិត្តទប់មិនបានក៏ស្ទុះរត់មកអោបប្រពន្ធដោយនិយាយថាអរគុណប្រពន្ធសម្លាញ់ដែលបានលះបង់នៅសក់ជាទីស្រឡាញ់របស់អូនដើម្បីទិញនាឡិកាឲ្យប្តីប្រពន្ធនៅពេលដែលឮចឹងហើយក៏រញ្ជួចចិត្តកាន់តែខ្លាំងយំកាន់តែខ្លាំងហើយក៏បាននិយាយថាអរគុណបងសម្លាញ់ដែលបានលះបង់នៅនាឡិកាដើម្បីទិញក្រាស់សិតសក់ឲ្យអូនបងដឹងថានាឡិកានេះពិតជាមានអនុស្សាវរីយ៍ខ្លាំងមែនទែនជាមួយបងតាំងពីចិត្តារបស់បងឪពុកមកបងរហូតមកដល់ដៃរបស់បងទៀតអញ្ចឹងអូនពិតជាមានការដឹងគុណខ្លាំងមែនទែនមែនទែនក្នុងការបង្កើតសភមង្គលគ្រួសារវាមានកត្តាជាច្រើនមិនត្រឹមតែទ្រព្យសម្បត្តិមិនត្រឹមតែលុយកាក់នោះទេការយោគយល់គ្នាការឲ្យតម្លៃគ្នាការចេះជួយគ្នាក្នុងគ្រាមានអាសន្នក៏ជាផ្នែកមួយក្នុងការបង្កើតនូវសុភមង្គលគ្រួសារនៃអប់រំដ៏សំខាន់នៅក្នុងសាច់រឿងនេះការស្រឡាញ់គ្នាគឺជាការផ្តល់ជូនគ្នាទៅវិញទៅមកគឺជាការលះបង់ចំពោះគ្នានឹងគ្នាមិនមែនស្រឡាញ់ដើម្បីតែអាត្មានិយមស្រឡាញ់ដើម្បីតែជាប្រយោជន៍របស់ខ្លួនឯងនោះទេការស្រឡាញ់គ្នាប្រកបដោយការយោគយល់ការឲ្យតម្លៃគ្នាការចេះជួយគ្នាក្នុងគ្រាមានអាសន្នគឺជាកត្តាសំខាន់គឺជាកត្តាជំរុញក្នុងការលើកទឹកចិត្តដើម្បីបន្តដំណើរជីវិតជាគូដើម្បីបន្តដំណើរជីវិតជាគ្រួសារប្រកបទៅដោយសុភមង្គលជាការពិតលុយសំខាន់ខ្លាំងនៅក្នុងដំណើរជីវិតប៉ុន្តែមិនមែនថាទោះតែមានលុយបានយើងអាចបង្កើតសុភមង្គលបានទោះតែមានលុយបានយើងអាចបង្កើតសេចក្តីសុខបាននោះទេលុយគ្រាន់តែជាគ្រឿងផ្សំមួយផ្នែកនៅក្នុងការបន្តដំណើរជីវិតគ្រួសារប្រកបទៅដោយសុភមង្គលម្ល៉េះហើយការចេះស្រឡាញ់គ្នាការចេះលះបង់ចំពោះគ្នាការចេះឲ្យតម្លៃគ្នានិងការចេះជួយគ្នាក្នុងគ្រាមានអាសន្នគឺជារឿងសំខាន់ក្នុងការបន្តដំណើរជីវិតគ្រួសារប្រកបទៅដោយសុភមង្គលអរគុណច្រើនសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់ចែករំលែកអំពីរបៀបប្រើមន្តស្នេហ៍មន្តស្នេហ៍អ្នកលក់ទាំង6ចំណុចដែរបងប្អូនជាអ្នកលក់មិនអាចអត់បានអានេះជាការដកស្រង់ខ្លះៗអំពីវគ្គបណ្ដុះបណ្ដាលរបស់ខ្ញុំចិត្តសាស្ត្រនៃការលក់ដែលខ្ញុំបានធ្វើរយៈពេលជាច្រើនឆ្នាំតាមបណ្ដាក្រុមហ៊ុនផ្សេងផ្សេងនៅក្នុងប្រទេសជាណាចក្រកម្ពុជាដែលយល់ឃើញថាវាពិតជាមានសារៈសំខាន់ដល់បងប្អូនជាអ្នកលក់មិនថាជាអ្នកលក់អាជីពអ្នកលក់តាមអនឡាញតាមតូបតាមផ្សារផ្សេងផ្សេងសរុបសេចក្ដីមកថាឲ្យតែពាក់ព័ន្ធជាមួយការលក់នៅពេលដែលបងប្អូនយក6ចំណុចនេះទៅប្រើវាពិតជាជួយបង្កើនដល់ការលក់
នៅក្នុងអាជីវកម្មរបស់បងប្អូនទាំងអស់គ្នាឥឡូវចូលមកស្វែងយល់ទាំងអស់នេះតើតើ6ចំណុចមានអីខ្លះហេតុអីបានវាមានសារៈសំខាន់ដែលយើងមិនអាចអត់បានទី1បរានឲ្យញញឹមញញឹមនេះសំខាន់ខ្លាំងណាស់ណាហើយភាសាអង់គ្លេសថា first impression នៅថាចំណុចចាប់ផ្ដើមដំបូងហ្នឹងនៅពេលដែលភ្ញៀវគេមកដល់កន្លែងយើងយើងផ្ដល់ស្នាមញញឹមផ្ដល់ភាពរីករាយតាមរយៈកាយវិការហ្នឹងគាត់ថាគេចូលមកគឺគេមានអារម្មណ៍ comfortable គេចូលមកគេមានអារម្មណ៍រីករាយបាត់ទៅហើយទោះបីជាគេមិនទិញក៏ដោយតែគេបានចូលមកមើលយើងចិនវិញបានបង្រៀនកូនចៅតពុយតចំនួនមកបានប្រាប់ថាប្រសិនបើមិនចេះញញឹមទេកុំអាបើកន្លែងរស់ស៊ីប៉ុណ្ណឹងជារឿងសំខាន់ណាយើងគិតថាសាមញ្ញទេប៉ុន្តែការផ្ដល់ស្នាមញញឹមការផ្ដល់ភាពរីករាយតាមរយៈកាយវិការហ្នឹងវាធ្វើឲ្យអ្នកដែលចូលមកធ្វើឲ្យភ្ញៀវគាត់មានអារម្មណ៍រីករាយជាមួយយើងបាត់ទៅហើយអមែនតើញញឹមនេះគឺជាទ្រព្យសម្បត្តិគឺជាមរតកដែលពុកម្ដាយរបស់យើងបានចែកឲ្យញញឹមកាន់តែច្រើនកាន់តែចំណេញព្រោះញញឹមវាអត់អស់លុយទេយើងអត់បាច់ចំណាយលុយដើម្បីញញឹមទេអញ្ចឹងសរុបសេចក្ដីមកថាស្នាមញញឹមហ្នឹងអាចធ្វើឲ្យគេចងចាំបានអាចធ្វើឲ្យគេរីករាយបានពេញមួយថ្ងៃក៏ថាបានដែរបាទទី2សម្ដីផ្អែមល្ហែមគួរជាទីសំដាប់ឬគួរជាទីស្ដាប់នៅក្នុងភាសាធម៌លោកឲ្យឈ្មោះថាបេយវាចាការប្រើប្រាស់ពាក្យសម្ដីដោយគោរពការប្រើប្រាស់ពាក្យសម្ដីចេះគួរសមអានឹងជារឿងសំខាន់ណាស់បើគេមកគេបងយើងហៅបងហៅពូហៅមីងហៅអ៊ំពេលខ្លះហៅកូនអញ្ចឹងណាអញ្ចឹងទាំងអស់ហ្នឹងជាសម្ដីមួយដែរយើងអាចតាក់ទាញនៅភ្ញៀវរបស់យើងបានពីព្រោះមែនទែនទៅអ្នកលក់ខ្លះមុខកំមើគាត់ណាចូលទៅដល់យើងអត់ទាំងហ៊ានសួរផងសួរមួយម៉ាត់ឆ្លើយមួយម៉ាត់សួរពីរម៉ាត់ឆ្លើយពីរម៉ាត់អញ្ចឹងធ្វើឲ្យអ្នកដែលទិញហ្នឹងគាត់អត់មានអារម្មណ៍ចង់ទិញទេគាត់អត់មានអារម្មណ៍ចង់មកកន្លែងហ្នឹងពីព្រោះគាត់មកដល់ឃើញទឹកមុខអ្នកលក់មុខកំមើហើយសួរមួយម៉ាត់ឆ្លើយមួយម៉ាត់ពីរម៉ាត់ឆ្លើយពីរម៉ាត់វាអត់មានកន្លែងណាមួយដែរគេអាណិតអត់មានកន្លែងណាមួយដែលគេចង់ទិញរបស់យើងទេទោះពេលខ្លះទោះបីគេចង់ទិញក៏ដោយគេអត់ទិញទេដោយសារអីគេដោយសារទឹកមុខរបស់យើងហ្នឹងដោយសារសម្ដីរបស់យើងហ្នឹងអត់បានទាក់ទាញអត់បានបង្កើតនៅអារម្មណ៍ comfortable សម្រាប់គេបាទហើយចំណុចទី3ចេះថែមចេះថយនៅក្នុងភាសាធម៌លោកឲ្យឈ្មោះថាទៀនអ្នកពេលខ្លះក្នុងនាមជាអ្នកលក់របស់របរឬមួយជាអ្នកលក់អីផ្សេងៗកុំកំណាញ់ពេករបស់ណាត្រូវថែមតិចតួចថែមឲ្យទៅព្រោះកាលណាយើងកំណាញ់ពេកចង់ចំណេញច្រើនពេកក្នុងពេលតែមួយទៅរួចហ្នឹងជួនកាលឃើញភៀវមកថ្មីឃើញមុខរែមស្រួលកាប់យកតែម្ដងយើងកាប់យកបានតែបានតែម្ដងហ្នឹងណាគេឈប់មកយើងពេលចិនបងរៀនកូនចៅថាចំណេញតិចចុះបន្តែឲ្យចំណេញច្រើនដងភ្ញៀវនឹងមកលើកទី1ចំណេញតិចមកម្ដងទៀតយើងគេ keep coming មកម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតយើងនឹងទទួលបានផលកម្រៃជារៀងរហូតប៉ុន្តែបើសិនយើងស្រួលទេយើងគាត់តែឃើញភ្ញៀវមកស្រួលយើងកាប់យកអញ្ចឹងថ្ងៃក្រោយគេឈប់មកកន្លែងយើងទៀតហើយអញ្ចឹងសរុបសេចក្ដីមកមានន័យថាទី3ហ្នឹងរឿងខ្លះយើងអាចថែមថយទៅទួយបានថែមថយទៅជាការតាក់ទាញអារម្មណ៍ជាការតាក់ទាញចិត្តជាការលើកទឹកចិត្តភ្ញៀវឲ្យមកកន្លែងយើងម្ដងទៀតបាទចំណុចទី4ចេះដោះស្រាយបញ្ហាដែលថាចេះជួយដោះស្រាយបញ្ហាជូនអតិថិជនអង់គ្លេសគេហៅ after sale បើសិនមកយើងជាអ្នកលក់អនឡាញពេលខ្លះយើងលក់ហើយហើយអីវ៉ាន់គាត់ទៅដឹកដល់ផ្ទះភ្ញៀវដល់ផ្ទះអតិថិជនស្រាប់តាអីវ៉ាន់ខូចហើយដល់ពេលអតិថិជនតេមកថាអីវ៉ាន់មិនអីវ៉ាន់បែកបាក់អញ្ចឹងអត់យកបានហើយយើងថាអត់ដឹងខ្ញុំអត់ខ្វល់ពីព្រោះអីវ៉ាន់បានដឹកទៅហើយទៅដល់ផ្ទះដល់ដៃអ្នកហើយអញ្ចឹងអាកន្លែងហ្នឹងនៅពេលដែលយើងប្រើសម្ដីទាំងហ្នឹងនៅពេលដែលយើងនិយាយអញ្ចឹងមានន័យថាម៉េចគេនឹងមិនទិញយើងទៀតទេគេនឹងមិនមកកន្លែងយើងទៀតទេមិនប៉ុណ្ណឹងចុះការគេអាចផុសលើ Facebook គេនិយាយអាក្រក់ពី brand របស់យើងនិយាយអាក្រក់ពីឈ្មោះរបស់យើងអញ្ចឹងវាធ្វើឲ្យ brand ធ្វើឲ្យឈ្មោះរបស់យើងមានបញ្ហាអញ្ចឹងអាការយកចិត្តទុកដាក់បន្ទាប់ពីការលក់ហើយគឺជារឿងសំខាន់ខ្លាំងមែនទែនជួនកាលរបស់ខ្លះវាខូចវាបែកបាក់តិចតួចបើយើងអាចផ្លាស់ប្ដូរឲ្យបានអាចជួសជុលឲ្យបានជួយសម្រួលតាមនឹងទៅអញ្ចឹងមានន័យថានៅពេលដែលយើងជួយថែរក្សាភ្ញៀវម្នាក់នឹងគាត់ពេញចិត្តគាត់រីករាយថ្ងៃក្រោយគាត់នឹងមកកន្លែងយើងទៀតតែត្រូវចាំណាមិនធ្វើតែគាត់ទេគាត់នឹងណែនាំមិត្តភក្តិគាត់ផ្សេងផ្សេងឲ្យមកកន្លែងយើងដែរពីព្រោះអីនៅពេលដែលមានបញ្ហាយើងបានផ្ដល់ដំណោះស្រាយនៅពេលដែលមានបញ្ហាយើងជួយស្វែងរកដំណោះស្រាយជួយជួសជុលទៅលើបញ្ហាដែរបានកើតឡើងបាទទី5ស្មោះត្រង់នៅក្នុងភាសាធម៌លោកឲ្យឈ្មោះថាសុចរិតយើងឃើញការឡើងច្រើនមែនទែននៅក្នុងបណ្ដាញសង្គមពេលខ្លះរបស់យើងអត់ល្អយើងកុហកគេថាល្អរបស់យើងមិនពិតយើងកុហកគេថាពិតមែនទេបើសិនជាបើសិនរបស់ពិតប្រាប់ថាពិតទៅរបស់ដែលមានគុណភាពល្អប្រាប់ថាមានគុណភាពល្អទៅហើយតាមដែលយើងដឹងមួយទៀតបងប្អូន marketing មួយចំនួនគេថាក្នុងនាមជាអ្នកលក់តោះចេះកុហកខ្លះសម្រាប់ខ្ញុំអត់បានលើកទឹកចិត្តទៅចំណុចហ្នឹងទេព្រោះខ្ញុំជឿថានៅពេលដែលយើងកុហកនៅពេលដែលយើងមិននិយាយអំពីគុណភាពពិតរបស់យើងណា
អាចបានតែម្ដងឯងលើកទី2ប្របាក់តិចតែលើកទី3នឹងជួបប្រទះបញ្ហាហើយអញ្ចឹងអាការរសានៅភាពថ្លៃថ្នូរការរសានៅសុចរិតភាពឬមួយការរសានៅភាពស្មោះត្រង់នឹងគឺជារឿងសំខាន់ដែលយើងអាចរាប់អានអាចរឹតបន្តឹងចំណងមិត្តភាពជាមួយអតិថិជនរបស់យើងកាន់តែខ្លាំងថែមទៀតហើយពេលថ្មីខ្ញុំជួបផ្ទះខ្ញុំឃើញផ្ទាល់ដែរថ្លឹងត្រីឬមួយថ្លឹងស្លាច់ថ្លឹងរបស់អញ្ចឹងថ្លឹងទៅពេលកន្លែងគេមកកឡោពេញតែដល់ពេលយើងមកយកមកដល់ផ្ទះថ្លឹងទៅស្រាប់ឃើញ7ឬ8ខាំវាបាត់2ខាំអញ្ចឹងអាចចំណុចហ្នឹងដែរយើងអត់ស្មោះត្រង់អាចចំណុចហ្នឹងដែរយើងកំពុងតែបំផ្លាញនៅគេឈ្មោះបំផ្លាញនៅអតិថិជនរបស់ខ្លួនដែលធ្វើឲ្យគេអត់ទៅកន្លែងយើងទៀតតែធ្វើឲ្យគេនិយាយមិនល្អពីយើងដែលធ្វើឲ្យគេអត់នឹកឃើញដល់យើងពីព្រោះអាទាំងអស់ហ្នឹងហើយយើងចង់បានតែមួយផ្លេតប៉ុន្តែ long term រយៈពេលយូរវាអត់ទៅអរុយទេអញ្ចឹងភាពស្មោះត្រង់នេះគឺជារឿងសំខាន់ខ្លាំងមែនទែនមិនថានៅកន្លែងណាក៏ដោយជាមួយការរស់ស៊ីជាមួយការលក់ដូរទាំងអស់អ្នកណាក៏ចង់បានយើងចង់បានរបស់ល្អគេក៏ចង់បានរបស់ល្អយើងចង់បានរបស់ដែលមានគុណភាពគេក៏ចង់បានរបស់ដែលមានគុណភាពដូចគ្នាម្ល៉េះហើយនៅពេលដែលយើងផ្ដល់សេវាកម្មប្រកបដោយគុណភាពយើងផ្ដល់របស់ប្រកបដោយគុណភាពចឹងអ្នកទិញគាត់សប្បាយចិត្តគាត់ប្រើហើយគាត់ពេញចិត្តគាត់សប្បាយចិត្តថ្ងៃក្រោយគាត់មកកន្លែងយើងទៀតគាត់អាចណែនាំមិត្តភក្តិគាត់ផ្សេងតទៅទៀតទី6ដ៏សំខាន់នោះគឺការបើកចិត្តទូលាយកន្លែងហ្នឹងនៅក្នុងភាសាធម៌ថាមេត្តាចិត្តណាចឹងយើងក្នុងនាមជាអ្នកលក់នៅពេលអតិថិជនមកយើងមិនបានចាត់ទុកពួកគាត់ជាស្ដេចក៏បានយ៉ាងហោចណាស់យើងកុំប្រកាន់ច្រើននៅពេលដែលគេសួរព័ត៌មានពីមួយទៅមួយហើយខោអាវខ្លះរបស់ខ្លះគេត្រូវសុំលោសុំមើលសុំអីចឹងឲ្យគេមើលទៅឲ្យគេលោទៅពីព្រោះនៅពេលគេលោគេពេញចិត្តហើយត្រូវហើយយើងជួយលើកទឹកចិត្តបន្ថែមទៀតគេអាចទិញមកតែបើស្មានគេលោយើងឈោសឡក់ឈោមើលគេដូចមិនពេញចិត្តអញ្ចឹងអាហ្នឹងវាធ្វើឲ្យគេអត់មានអារម្មណ៍ comfortable ទេគេអត់មានអារម្មណ៍ពេញលេញក្នុងការលោក្នុងការធ្វើទាំងហ្នឹងហើយក៏យើងអាចបើកចិត្តទូលាយរៀនសូត្រពីប្រទេសជិតខាងរបស់យើងផងដែរហើយបើយើងអត់ធ្លាប់ជួបប្រទេសទេយើងអាចស្ដាប់កន្លែងនេះណាខ្ញុំបបិសាបតននៅស្រុកថៃពេលដែលទៅស្រុកថៃម្ដងចូលតាមផ្សារឬមួយតាមតូបកៅអៅជួនកាលយើងគ្រាន់ដើរកាត់មុខតូបគេហៅមកហៅហើយយើងប្រាប់ថាអត់ទិញទេគេថាបងមិនបាច់ទិញក៏បានដែរគ្រាន់តែលោក៏ខ្ញុំសប្បាយចិត្តដែរគ្រាន់តែបានលោកៅអៅមកខ្ញុំសប្បាយចិត្តដែរអញ្ចឹងមានថាម៉េចមានថាគេអត់ប្រកាន់ច្រើនពេលយើងសួរគេជួយណែនាំយើងរបស់ណាគួររបស់ណាមានគុណភាពរបស់ណាគួរប្រើរបស់ណាមិនគួរប្រើគេណែនាំយើងទៅអស់អញ្ចឹងសរុបសេចក្តីមកវិញក្នុងចំណុចទី6នេះយើងត្រូវប្រកាន់ខ្ជាប់ឡើងយ៉ាងម៉េចមកគេត្រូវលោឲ្យគេលោទៅតែកាលណាយើងប្រកាន់ច្រើនពីអត់បានទេទទួលស្គាល់ថាអតិថិជនខ្លះមានការលំបាកអតិថិជនខ្លះសួរច្រើនញ៉ៃឲ្យបានមកត្រឹមសួរអត់ទិញអតិថិជនខ្លះគាត់អត់និយាយច្រើនគាត់ទិញហ្មងតែគាត់មើលចរិតយើងបើសិនស្រួលគឺគាត់ដើរចេញតែម្ដងហើយបទពិសោធន៍ខ្ញុំផ្ទាល់មកទីកញ្ញុំនៅលោកនឹងដូចជាឆ្នាំ2003-2004ខ្ញុំនៅជាលោកសងណាខ្ញុំនឹងមិត្តភ័ក្ដិរបស់ខ្ញុំទៅទិញវត្ថុនៅផ្សារទិញវត្ថុដើម្បីបានស្ដាប់ព័ត៌មានដើម្បីបានស្ដាប់ធម៌អញ្ចឹងហើយមិត្តភ័ក្ដិខ្ញុំជាដូចគុណអង្គនឹងលោកប៉កែសួរមែនទេសួរពីមួយទៅមួយឲ្យគេយកវត្ថុមើលមួយហើយមួយទៀតមើលមួយហើយមួយទៀតហើយជា5វត្ថុហើយអត់ត្រូវចិត្តមែនទេញោមអ្នកលោកហ្នឹងរោរឿងមកថាហេដូចគុណឯងមើលច្រើនឯងអត់ទិញទៀតខ្ញុំកណាអ្នកធ្វើបុណ្យណាចាប់ពីថ្ងៃហ្នឹងឈប់ធ្វើបុណ្យជាមួយលោកមកអញ្ចឹងមែនថាម៉េចសួរដល់គាត់និយាយខុសគាត់និយាយនឹងអត់ខុសទេប៉ុន្តែត្រូវដឹងថានៅពេលដែលយើងបញ្ចេញនៅពាក្យសម្ដីបែបហ្នឹងអតចរិតបែបហ្នឹងថ្ងៃក្រោយវាអត់ទៅកន្លែងយើងទៀតទេអញ្ចឹងសរុបសេចក្តីមកចំណុចទាំង6ដ៏សំខាន់នេះខ្ញុំជឿថានឹងជួយដល់បងប្អូនប្រសិនបងប្អូនយកទៅប្រើឲ្យត្រឹមត្រូវហើយយកទៅចងចាំនៅក្នុងចិត្តចងចាំនៅក្នុងបេះដូងហើយប្រើកាន់តែញឹកញាប់កាន់តែជួយដល់អាជីវកម្មរបស់យើងកាន់តែប្រសើរអរគុណច្រើនមានបងស្រីម្នាក់មកដាក់បាតលោកបន្ទាប់ពីដាក់បាតលោកហើយនាងមើលប្រភពព្រះអង្គស្លង់ហើយលោកក៏មានការភ្ញាក់ផ្អើលលោកសួរថាបងស្រីមិញមើលមុខអាត្មាខ្លាំងម៉េះនាងក៏ឆ្លើយថាមូលហេតុដែលខ្ញុំកណាមើលមុខដៃគុណដែលសារខ្ញុំកណាមានសំណួរមួយចង់សួរតើខ្ញុំកណាអាចសួរសំណួរដៃគុណមួយបានទេដៃគុណក៏ឆ្លើយថាសាធុបងអូនអាចសួរបានខ្ញុំកណាធ្លាប់លើលោក
ទេសនាច្រើនលើកច្រើនសារមែនតែនថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់តែខ្ញុំកណាអត់យល់ថានៅផ្ទះខ្ញុំកណាមិនមកអត់មានអ្នកណាឲ្យតម្លៃខ្ញុំកណាអត់មានអ្នកណាមើលឃើញខ្ញុំពីសក្តីល្អខ្ញុំកណាសោះខ្ញុំកណាធ្វើកិច្ចការសឹងតែក្រុមយ៉ាងមុនទៅរៀនខ្ញុំកណារៀបចំទុកដាក់កិច្ចការផ្ទះហើយបានទៅរៀនត្រឡប់មកពីរៀនវិញគាត់តែដាក់កតាបដាក់សភើខ្ញុំកណាមកជួយធ្វើកិច្ចការផ្ទះទៀតសឹងតែគ្រប់កិច្ចការទាំងអស់តែនៅក្នុងផ្ទះខ្ញុំកណាហ្នឹងអត់មានអ្នកណាយល់អំពីគុណតម្លៃខ្ញុំកណាអត់មានអ្នកណាសរសើរអត់មានអ្នកឲ្យតម្លៃសោះខ្ញុំកណាអត់សប្បាយចិត្តតែខ្ញុំកណាគួរធ្វើម៉េចទៅដឹកគុណដឹកគុណញញឹមដឹកគុណក៏ឆ្លើយថាសាធុសាធុបងស្រីអូនស្រីបានធ្វើល្អច្រើនហើយតែបងអូនត្រូវបើកចិត្តយល់អំពីគុណតម្លៃនៃសេចក្តីល្អនៃបងអូនបានធ្វើបន្តិចទៀតបងស្រីមានស្គាល់មាសហេមាសពិតជាមានតម្លៃខ្លាំងណាស់ហើយប៉ះសិនបើយើងយកមាសហើយនឹងក្របស្រូវទៅបោះលើដីឲ្យមន់ចឹកបងស្រីគិតថាវាជ្រើសរើសយកមាសឬមួយវាចឹកក្របស្រូវវាប្រកបជាត្រេកអរជាមួយក្របស្រូវវាមិនត្រេកអរជាមួយមាសទេហើយវាមើលមិនឃើញពីគុណតម្លៃរបស់មាសទេការដែលមើលមិនឃើញពីគុណតម្លៃរបស់មាសហ្នឹងអូនគិតថាមាសហ្នឹងនឹងថោកជាងមុនមាសនឹងមិនមានតម្លៃឬមួយយ៉ាងម៉េចមាសនៅតែជាមាសមាសដែលមានតម្លៃនៅតែមានតម្លៃមួននៅពេលដែលមួនមើលមិនឃើញមិនមែនមានថាមាសនឹងវាថោកទេពីព្រោះកម្រិតនៃការយល់ដឹងរបស់មួនហ្នឹងយល់ដឹងបានត្រឹមតែក្របស្រូវថាក្របស្រូវតម្លៃប៉ុណ្ណឹងគឺយល់បានតែប៉ុណ្ណឹងអញ្ចឹងបងអូនចូលគិតមកវិញរាល់សេចក្តីល្អដែលបងអូនបានធ្វើនៅផ្ទះនោះទោះបីជាអ្នកដទៃគេមើលមិនឃើញគេមិនសរសើរគេមិនឲ្យតម្លៃមិនមែនមានន័យថាការងារដែលបងអូនធ្វើនឹងមិនមានតម្លៃទេហើយមួយទៀតបងអូនត្រូវគិតថាដោយសារតែពួកគាត់អត់ទាន់យល់អំពីគុណតម្លៃដែលបងអូនស្រីបានធ្វើអញ្ចឹងបងអូនស្រីចូលកុំតូចចិត្តចូលកុំអាក់អន់ចិត្តជាមួយការមើលមិនឃើញរបស់អ្នកដទៃនៅជុំវិញខ្លួនរបស់យើងរឿងដ៏សំខាន់មួយទៀតបងអូនស្រីចូលរីករាយជាមួយអំពើល្អរីករាយជាមួយសេចក្តីល្អដែលខ្លួនបានធ្វើហើយអ្វីដែលសំខាន់ទៀតនោះបងអូនស្រីត្រូវចងចាំចូលកុំផ្ញើសេចក្តីសុខរបស់បងអូនស្រីទៅលើមាត់អ្នកដទៃអ្នកដទៃគេនិយាយសរសើរយើងក៏រីករាយគេបង្អាប់យើងក៏ទុកសោកនឹងមានន័យថាយើងអត់ទាន់ស្គាល់ខ្លួនឯងមានន័យថាយើងផ្ញើសេចក្តីសុខលើមាត់អ្នកដទៃទាំងស្រុងតែម្ដងបងអូនស្រីយល់នៅអ្វីដែលថ្មបានលើកឡើងឯងអូនស្រីក៏បានឆ្លើយថាខ្ញុំកណាបានយល់ហើយដឹកគុណខ្ញុំកណាសូមអរគុណច្រើនខ្លាំងមែនតើអញ្ចឹងចាប់ពីថ្ងៃនេះតទៅខ្ញុំកណានឹងរៀនឲ្យតម្លៃខ្លួនឯងខ្ញុំកណានឹងរៀនយល់អំពីគុណតម្លៃខ្លួនឯងយ៉ាងបានច្រើនជាពិសេសជាមួយការងារទោះបីគេសរសើរក្តីមិនសរសើរក្តីជារឿងរបស់គេតែរឿងដែលសំខាន់នេះខ្ញុំកណានឹងចូលបំពេញនិងព្យាយាមធ្វើឲ្យអស់ពីលទ្ធភាពខ្ញុំកណានឹងរៀនរីករាយជាមួយអ្វីដែលខ្លួនកំពុងធ្វើអរគុណច្រើនសួស្តីបងប្អូនអរគ្នាថ្ងៃនេះមានសត្វ4ប្រភេទដែលយើងអាចសិក្សាស្វែងយល់យកជាគតិអប់រំមកប្រើប្រាស់នៅក្នុងដំណើរជីវិតរបស់យើងដើម្បីបង្កើតនូវទំនាក់ទំនងល្អជាមួយខ្លួនឯងក្រុមគ្រួសារនិងមនុស្សជុំវិញខ្លួនរបស់យើងហើយជាពិសេសទៀតដើម្បីបង្កើតនូវសេចក្តីសុខក្នុងការរស់នៅជាមួយមនុស្សជុំវិញខ្លួនរបស់យើងផងដែរសត្វទាំង4ប្រភេទនោះទី1គឺសត្វតាវ៉ាពេលខ្លះគេហៅតូវ៉ូហើយសត្វហ្នឹងខ្ញុំជឿថាបងប្អូនមួយចំនួនប្រហែលជាធ្លាប់ឮសំឡេងសត្វហ្នឹងសំឡេងព្រោះខ្លាំងមែនតើហ្មងលក្ខណៈពិសេសរបស់សត្វហ្នឹងមុននឹងគេបញ្ចេញសំឡេងមុននឹងគេស្រែកគេគិតច្បាស់ថាសំឡេងគេចេញទៅហ្នឹងក៏អួនក្អៅសំឡេងគេចេញទៅព្រោះគួរជាទីស្ដាប់អំពីមនុស្សនិងធម្មជាតិជុំវិញខ្លួនរបស់គេបើសំឡេងគេចេញទៅគឺក្រេកក្រាអរលូនគឺគេមិនស្រែកដាច់ខាតមកមិនបញ្ចេញសំឡេងដាច់ខាតបាទអ្វីដែលយើងអាចរៀនបានអំពីកតិរបស់សត្វមួយនេះមានន័យថាសម្រាប់យើងម្នាក់ម្នាក់មុននឹងយើងនិយាយចេញទៅសម្ដីរបស់យើងញុះញង់ប៉ះពាល់អារម្មណ៍អ្នកដទៃអត់សម្ដីរបស់យើងនិយាយចេញទៅគួរជាទីសន្និដ្ឋានទេសម្ដីរបស់យើងនិយាយចេញទៅឬមួយនិយាយដើមគេធ្វើឲ្យគេឈឺចាប់ញុះញង់គេឲ្យគេលំបាកឫសាយើងឬមួយសម្ដីយើងដែលនិយាយចេញទៅនេះជាការលើកទឹកចិត្តអត់ទេហើយអត់ពិចារណាឡើងវិញផងដែរថាមុនពេលដែលយើងនិយាយហ្នឹងបើយើងកំពុងតែខឹងយើងអត់គួរនិយាយច្រើនទេកាលណាយើងខឹងយើងនិយាយទៅសម្ដីរបស់យើងគឺគ្រោតគ្រាមហ្មងមិនជាទីស្ដាប់ទេនៅក្នុងភាសាពុទ្ធសាសនាសម្ដីនិយាយទៅដោយវាចាពិរោះណាព្រះលោកសម្ដែងថាពយវាចា
សម្ដីនិយាយទៅទន់ភ្លន់ព្រោះភាសាគួរជាទីចង់ស្ដាប់អញ្ចឹងនេះជាគតិបណ្ឌិតដ៏សំខាន់ដែលយើងអាចយកទៅប្រើនៅក្នុងដំណើរជីវិតរបស់យើងពាក់ព័ន្ធទៅនឹងការបញ្ចេញសម្លេងពាក់ព័ន្ធទៅនឹងការនិយាយរបស់យើងហើយសត្វទី2សត្វមុខឬក៏សត្វរុយបើយើងគាត់ទៅលើថាមុខឬរុយហ្នឹងម្នាក់ម្នាក់ប្រហែលជាអាចគិតហើយអត់មាននរណាម្នាក់ចង់នៅក្បែរទេមិនថាខ្ញុំមិនថាបងប្អូនទាំងអស់គ្នាហើយជាពិសេសសត្វមុខហ្នឹងអាចធ្វើឲ្យគេឈឺចាប់ខំឈឺចាប់រមាស់យើងមានន័យថាយើងរំខានហ្មងណាហើយបើសត្វរុយវិញអាចមករោមមហូបរោមអីយើងអត់ចូលចិត្តហើយពេលខ្លះយើងមានអារម្មណ៍ថាខ្លាចកើតរោខ្លាចអីដែលសារសត្វរុយឬក៏សត្វមុខទៅជាគ្រុនឈាមអីចឹងហើយពិសេសពេលគេងយើងដឹងហើយពេលគេងវាអីហ្នឹងមករំខានជាយើងងំងើងំងើម្ដងហើយម្ដងទៀតជាងការយើងអង្គុយប្រជុំគាត់ហ្នឹងមករោមជើងរោមអីយើងវាធ្វើឲ្យយើងរំខានហើយឈឺចាប់ទៀតអញ្ចឹងអ្វីដែលយើងអាចរៀនបានយើងអត់គួរយកតម្រាប់ឬមួយក៏ធ្វើតាមសត្វមុខនិងសត្វរុយនោះទេអ្នកធ្វើជាមនុស្សកុំធ្វើជាមនុស្សសំញាំកុំធ្វើជាមនុស្សតបែច្រើនពេលខ្លះចង្ការតាមរយៈអាពាកសម្ដីរបស់យើងឬមួយតាមរយៈការគិតតាមរយៈសកម្មភាពរបស់យើងតង្វើរបស់យើងផ្សេងផ្សេងហ្នឹងធ្វើឲ្យគេមានអារម្មណ៍ថារំខានដោយសារយើងខ្លាំងមែនទែនពេលខ្លះគាត់តែឃើញមុខយើងគេអត់ចង់ដើរក្បែរគេអត់ចង់និយាយជាមួយទេពីព្រោះចង្ការយើងនិយាយច្រើនពេកអួតច្រើនពេកតបែច្រើនពេកឲ្យគេគិតថាខ្លួនឯងអស់ចាអាហ្នឹងគឺជាផ្នែកមួយដែលអាចគេធុញទ្រាន់អាចគេអត់ចង់នឹងយាយជាមួយអាយកែអត់ចង់នៅក្បែរដែរហើយសត្វទី3គឺជាសត្វតោលក្ខណៈពិសេសរបស់សត្វតោនេះសត្វតោនៅពេលដែលវាខំគ្នាឬមួយវាយតបជាមួយសត្វផ្សេងផ្សេងពេលមានរបួសម្ដងម្ដងតោគឺអាទី1គឺលិតយន្តាទៅលិតកន្លែងដែលរបួសហ្នឹងគាត់ថារបួសកន្លែងណាមួយយន្តាទៅលិតទៅដើម្បីព្យាបាលបន្ទាប់មកហើយគឺគេទៅរកកន្លែងដែលស្ងប់ស្ងាត់បំផុតនៅកន្លែងណាមួយដែរគេអាចសម្រាកកាយសម្រាប់ចិត្តរបស់គេបានមានន័យថាគេផ្ដល់ឱកាសឲ្យធម្មជាតិជួយ heal ដល់ឱកាសឲ្យធម្មជាតិជួយព្យាបាលនិយាយដោយសាមញ្ញមានន័យថាផ្ដល់ពេលវេលាឲ្យធម្មជាតិជួយព្យាបាលពេលខ្លះយើងនិយាយថាពេលវេលាជាឱសថដ៏ស័ក្តិសិទ្ធិក្នុងការព្យាបាលនៃរបួសទាំងនេះសម្រាប់យើងដូចគ្នានៅពេលដែលយើងដួលម៉ូតូឬមួយមុតដៃមុតជើងបើយើងបន្ទាប់ពីលាងរបួសលាងហើយយើងកុំទៅតានតឹងកុំទៅព្រួយបារម្ភជាមួយនឹងពេលតែកណៃយើងដាក់សម្ពាធកាន់តែខ្លាំងជំងឺនឹងវាត្រូវការពេលវេលាកាន់តែវែងលោកហើយយើងផ្ដល់ពេលវេលាខ្លះដើម្បីឲ្យជំងឺនេះបានព្យាបាលហើយមែនទែនទៅពាក់ព័ន្ធនឹងផ្លូវចិត្តឬមួយពាក់ព័ន្ធនឹងបញ្ហានៃការឡើងនៅក្នុងជីវិតរបស់យើងម្ដងម្កាលកើតឡើងប្រសិនបើយើងដោះស្រាយបានចូលគុំទៅចលាចលចូលគុំទៅ panic ឬតានតឹងជាមួយស្ថានភាពទាំងអស់ហ្នឹងជឿថាអ្នកណាក៏ដោយនៅពេលដែលមានបញ្ហាកើតឡើងមិនថាខ្ញុំមិនថាបងប្អូនទាំងអស់គ្នាគឺយើងប្រកាសជាសុខយើងមានទុក្ខសោកហើយប៉ុន្តែត្រូវចាំរឿងមួយថារឿងមួយដ៏សំខាន់ឬមួយវិធីព្យាបាលមួយដ៏សំខាន់តាមពាក្យបង្រៀនបដៅរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺចូលផ្ដោតពេលវេលាខ្លួនឯងធ្វើចិត្តឲ្យស្ងប់តាមរយៈសមាធិខ្លះតាមរយៈបួងសួងខ្លះឬមួយតាមរយៈអង្គុយនៅកន្លែងណាដែលស្ងប់ស្ងាត់យកក្រដាសសមួយបិទមួយមកទៅសេមករកដំណោះស្រាយអញ្ចឹងដំណោះស្រាយអាចនឹងកើតឡើងតាមរយៈនឹងបញ្ញាអាចនឹងកើតឡើងនៅពេលដែលយើងផ្ដោតឱកាសឲ្យខ្លួនឯងទទួលបាននូវភាពស្ងប់ស្ងាត់តាមរយៈសមាធិឬមួយតាមរយៈចលនាដង្ហើមណាមួយហើយសត្វទី4ចុងក្រោយដ៏សំខាន់នោះគឺកូខាពេលខ្លះគេហៅថាកូហ្វាពេលខ្លះគេហៅថាកូខាអញ្ចឹងខ្ញុំជឿថាបងប្អូនមួយចំនួនដែលធ្លាប់ឃើញជាពិសេសបងប្អូនជនជាតិអូស្ត្រាលីឬមួយខ្មែរដែលធ្លាប់ទៅលេងអូស្ត្រាលីហ្នឹងហើយបងប្អូនដែលមានចំណាប់អារម្មណ៍ជាមួយសត្វហ្នឹងអាចនឹងស្គាល់សត្វកូខាហ្នឹងត្រូវបានគេឲ្យឬមួយត្រូវបានគេទទួលស្គាល់ថាជាសត្វដែលរីករាយបំផុតនៅលើโลกពោលធម្មជាតិសត្វហ្នឹងគឺអញ្ញមរហូតបើយើងថតជាមួយវិញអត់ចាំបាច់ធ្វើអីទេអត់មាន Photoshop ដែលយើងថតជាមួយគាត់ថតទៅគឺគេសើចហ្មងសើចរហូតហើយសត្វហ្នឹងมันខ្វល់ខ្វាយច្រើនជាមួយអ្វីៗជុំវិញខ្លួនគេទេខ្ញុំនិយាយថាมันខ្វល់ខ្វាយមិនមែនន័យថាអាត្មានិយមនោះទេប៉ុន្តែធម្មជាតិរបស់សត្វហ្នឹងគឺអត់ទៅកង្វល់ខ្វល់ខ្វាយជាមួយសត្វផ្សេងផ្សេងនៅជុំវិញខ្លួនរបស់គាត់គឺគាត់រស់ជាខ្លួនឯងធ្វើជាខ្លួនឯងបានច្រើនដែលឡៃសួរថាមានរៀនអីដែលយើងអាចរៀនបានអំពីសត្វមួយនេះអ្វីដែលយើងអាចរៀនបានយើងអាចចូលធ្វើខ្លួនជាមនុស្សរីករាយបានច្រើនហើយជាពិសេសញញឹមឲ្យបានច្រើនពីព្រោះអាស្នាមញញឹមរបស់យើងនេះណាអាចជាឱសថព្យាបាលពីខាងក្នុងឬអាចជាឱសថព្យាបាលផ្សេងផ្សេងជាពិសេសទៀតអាចតាក់ទាញចំណាប់អារម្មណ៍ពីមនុស្សជុំវិញខ្លួនយើងកាន់តែច្រើនញញឹមបូរ៉ានប្រាប់ថាញញឹមឲ្យបានច្រើនញញឹមកាន់តែច្រើនតាក់ទាញមនុស្សល្អៗមកក្បែរយើងកាន់តែខ្លាំងថែមទៀតហើយអ្វីដែលសំខាន់នោះ
châu công chỉ mình đâu đại bạc can tràn miền tây tây được nông đầm nà chỉ mình bao nhiêu đấy tất cả là dân bạc can tràn bế cho mùi rương ra để cả làng tôi ta chèn bế rương đây mình cua kết vô một kết còn là kia giấy ba bò là rong tây vô một đấy kết thưa ca mình ca bài mình chưng anh đê mình lộ tăng on nữa về ba bò là sắc mà là phiệp lời chết nâng riêng cái mọi dương mà là hai ba chết ở từ lý công bạc can tràn bế một bịa sầm đầy khác kia giấy một cái còn là giấy che tới về tới phó này chẳng dương vô một tục được nông nướng vô một kết bị chà ra bị thua dương chưa chạm căn là kháng tiền sắp sạch đây máu miền này tha bịa sầm đầy nẹt tới còn là chỉ bịa sầm đầy giấy một chừng cá nhưng ai kết tham vị cho từ ba này là hỏi rương na để cua kết chạm giờ kết rương na để mình cua kết ăn cua vô một kết một đòn hà nội thì miền này tha bê khác dương kết chà ra lương bị cà bịch kinh dễ lên mà mát bị mát sót vô một bị chà ra nè vô một tục nông chân rồi hô đó chưa chạm của này bây giờ dương kinh trang của bạn dương tới chỉ nẹt chưa chạp dương tới chỉ nẹt là bạn nẹt lại còn là dễ nó còn dễ hơi cả từ bán này có ăn miên màu chưa chạp cho mùa dễ nghe chân sân khâm tha cái tay ở rôm ở pi sạt tầng bốn đi chia chấm này muối chui đầu bóng phổi con cá mặn to nơi đầm nào chỉ vật bọc thật đào ấy sẽ cái đấy sốc nên miên cá từ nẹt từ đầu lo cho mình một đồng cho mình luôn để mặc nghề ở con trang đầm bay bằng cái này sọc sơn tiếp hiệp bằng cái này sạch cái đấy sọc cho mùi khuôn ái nên cho mùi mình đốt cho mùi khuôn rồi bỏ dưỡng đang ở cái này ta tìm khuôn bên này nhóm cua bên này nhóm cua chuông đi bay nón bên đây thả ai tìm khuôn á nhưng xả là bong xả mờ muối tí bảy ba bông pha ôn tầng ọc nế xâm rùl ế đi dạ bót ông côi ở bàn tròn khuôn tu bây chi ông côi nơi lơ cái ấy đôi khi nhóm cơ bông ông côi cái đấy ông côi nơi lơ cái đấy rồi mùi nơi lơ cầm ra prúm rồi mùi nơi lơ cầm ra lết thơ mấy cái đó ai tài miên lạc nạ nghe rùl xâm rạp hôn ai tầng ọc nế hồi khăn ông phê bản tịch ở lời đi dương miên khí nế đó từ mà rồi hà xâm mùi nè sau đây mấy trí sau đây những miếng kinh nghiệm đó tôi mở ra hai sáu mươi nhà thua sáu mươi thị tầng học niên là bảy bằng can để sọc son tiếp hiệp nâng bằng can để lầm nâng chất tầng học niên để không cần đáp này lại đó mở ra hai sáu mươi phần hỏi lớp xong sáu mươi giờ bắt bật tiêm bật này tầng học niên nhưng mà toàn bật này tiết nhưng được bật này mùi nhiệt tiết bà anh chàng nhom cua chuông bảy năm bảy anh chơi bóng phổn sáu mươi giờ bắt bật này tầng học niên bà xôm đỏ đằng hàm cho quế hay đỏ đằng hàm chênh tam sầm rùa nếu biết được những đỏ đằng hàm cho quế cầm nọt đằng thá cho quế biết được những đỏ đằng hàm chênh quế cầm nọt đằng thá chênh quế nếu biết được những đỏ đằng hàm đầm bông và hai chim miên ca lồng ba ai ai tấn rồi mùi hot mình thích mình ta đại thế còn tay sầm rùa này cả độ năng ham chênh cầm nọt bị đại độ năng ham cho quế ở đấng thà quế chênh quế ở đấng thà quế và sinh tầng ham riêng lớn nhóp clay ở đấng thà clay được kia bà tại nông phía sau chạy cái tiếng thà xa xa miệng này cả độ năng ham chênh năng độ năng ham cho Prasen ba aram arbah yeng kecran
រវើរវាយពីមួយទៅមួយគណៈពេលយើងបិទភ្នែកដំបូងសូមកុំប្រួយបារម្ភសូមកុំបង្ខំចិត្តថាកុំគិតកុំគិតឲ្យអារម្មណ៍របស់យើងគិតទៅតាមអ្វីដែលចង់គិតតែទួតទីនៃចិត្តរបស់យើងនៅក្នុងខណៈពេលនេះគឺអង្កេតទៅលើអារម្មណ៍របស់យើងហើយជាពិសេសសូមបងប្អូនធ្វើការដឹងគុណចំពោះខ្លួនឯងដែលយើងបានផ្ដល់ឱកាស